សួស្តីចាសើសើឆ្ងល់អូយសើខ្ញុំឆ្ងល់ហើយអឺហសួស្តីសិស្សទាំងអស់គ្នាសវត្តីខាសួស្តីចាទាំងអស់គ្នាហេឡូចាថ្ងៃនេះម៉ែក៏មកមើលរិស័យប្រចាំខែប្រាំឲ្យទាំងអស់គ្នាណាខាមើលរិស័យឲ្យទាំងអស់គ្នាឲ្យទាំងអស់គ្នាបានដឹងថាតើរិស័យរបស់អ្នកទាំងអស់គ្នាខុសកន្លែងណាត្រូវកន្លែងណាកែខៃត្រង់ណាចូលមកទាំងអស់គ្នាហើយចូលមកនាំគ្នាសែដើម្បីខាគ្រូឲ្យម៉ែផងណាខាថ្ងៃនេះតែងខ្លួនជាពិសេសដើម្បីសិស្សទាំងអស់គ្នាចាម៉ែសួយម៉ៃថាហេឡូសួស្តីទាំងអស់គ្នាចូលមកកូនចូលមកណាខាដើម្បីយើងមករៀនទាំងអស់គ្នាដើម្បីដឹងថាអ្វីដែលយើងគួរកែកែដោយរបៀបណាហើយថ្ងៃនេះហ្នឹងក៏ចៅម៉ែក៏មានបុណ្យមានសំណាងណាដែលបានមកមើលរិស័យឲ្យកល្យាណមិត្តទាំងអស់គ្នាដែលជាសិស្សជាទីស្រឡាញ់របស់ចៅម៉ែហើយក៏រីករាយស្វាគមន៍មកកានរចនាផាឡេថៃឡែនរបស់ម៉ែណាខាហើយចៅម៉ែហ្នឹងគឺអ្នកខ្លះហ្នឹងគឺគាត់ស្គាល់នៅក្នុងនាមជាគ្រូហុងស៊ុយប៉ុន្តែដូចម៉ែនិយាយចឹងម៉ែរៀននៅក្នុងរយៈពេល15ឆ្នាំមិនមែនរៀនតែហុងស៊ុយទេរៀនគ្រប់ក្បួនទាំងអស់គឺច្រើនក្បួនណាស់អញ្ចឹងអាចជួយអ្នកទាំងអស់គ្នាបានយ៉ាង 100% គ្រាន់តែទាំងអស់គ្នាប្រើបុណ្យដើម្បីមកជួបម៉ែអញ្ចឹងនៅពេលដែលទាំងអស់គ្នាជួបម៉ែទាំងអស់គ្នានឹងមានភាពស្រុកស្ដំយ៉ាងពិត 100% តែម្ដងណាគេឥឡូវហ្នឹងម៉ែចាប់ផ្ដើមទាំងអស់គ្នាចូលមកណាម៉ែមើលឲ្យជូតឆ្លៅខាថោះរហូតដល់គេហៅថា2ឆ្នាំជូតរហូតដល់ឆ្នាំកុលអញ្ចឹងម៉ែមើលរិស័យប្រចាំខែ5ឲ្យទាំងអស់គ្នាហើយព្រមវិធីកែខៃនៅក្នុង1ឆ្នាំគឺមានគេហៅថាគឺ12សន្លឹកឯនោះអញ្ចឹងតើអ្នកទាំងអស់គ្នានឹងបានដឹងវាសនារបស់ខ្លួនឯងនៅក្នុងខែ5កើតរឿងអីខ្លះហើយទ្រព្យសម្បត្តិរបស់ខ្លួនឯងកើតរឿងអីខ្លះផ្ទះសម្បែងសាច់ញាតិបរិវារណាតំណែងឧបសគ្គតំណែងគ្រប់យ៉ាងទាំងអស់គឺនៅក្នុងនឹងទាំងអស់កិត្តិយសគេឈ្មោះអីមាន everything នៅក្នុងនឹងអញ្ចឹងទៅម៉ែរីនេះនឹងមកបកស្រាយជូនដល់ទាំងអស់គ្នាណាគេអញ្ចឹងទៅគឺជារៀងរាល់ខែម៉ែតែងតែមកធ្វើការឡាយសុទ្ធដើម្បីមកមើលរិស័យឲ្យទាំងអស់គ្នាអញ្ចឹងទាំងអស់គ្នាចូលមកព្រមកម្មបុណ្យទាំងអស់គ្នាដើម្បីជាខាគ្រូឲ្យម៉ែ share ទៅម្នាក់10ដងទៅណាដើម្បីជាខាគ្រូណោះដើម្បីជាការគោរពគ្រូបាអាចារ្យរបស់ម៉ែលើម៉ែចាប់ដើមមើលឲ្យឆ្នាំជូតមុនគេនៅនឹងម៉ែមើលអ្នកដែលឆ្នាំជូតតើកើតអ្វីឡើងសម្រាប់ពួកគាត់ណាអញ្ចឹងអ្នកដែលគាត់កើតឆ្នាំជូតមកស្ដាប់ការទស្សន៍ទីទាំងអស់គ្នាហើយអូនអូនយើងដែលជា fan page របស់ម៉ែទាំងអស់គ្នាសរសេរថាឆ្នាំជូតព្រមវិធីកែខៃតើកែដោយរបៀបណាណាមិនមែនត្រឹមតែថាមើលទេតែពេលម៉ែមើលគឺម៉ែព្រមកែឲ្យទាំងអស់គ្នាតែម្ដងតើកែដោយយ៉ាងម៉េចអានឹងអញ្ចឹងមិនមែនគ្រាន់តែមើលក៏ចប់ទេអានឹងអញ្ចឹងណាគឺកែយកឲ្យស្អាតឲ្យហើយមើលនោះគឺ12សន្លឹកឯណោះឆ្នាំជូតណាចឹងតោគឺម៉ែកំពុងចាប់ផៃចំនួនអ្នកទាំងអស់គ្នាទាំងអស់គ្នាក៏ត្រូវដឹងដែរថានេះគឺជាការទស្សន៍ទាយបែបសាធារណៈមិនបានចោះឬសីបុគ្គលណាម្នាក់ឡើយអញ្ចឹងសូមប្រើវិចារណញ្ញាណនៃការស្ដាប់ការពិចារណាហើយចំជឿណាកុំឲ្យជឿទាំងខុសឆ្គងកន្លែងហ្នឹង
គឺអ្វីដែលកូនគិតថាកូនជឿទៅកូនរីករាយសប្បាយចិត្តជាកម្លាំងជំរុញទឹកចិត្តឲ្យយើងបានយើងក៏ជឿណាអ្វីមិនល្អក៏បោះចោលត្រឹមនេះអ្វីល្អក៏យកទុកណាគាអានេះគឺជាការទូទាយប៉ុន្តែការទូទាយរបស់ចៅម៉ែគឺវាមហាស័ក្តិសិទ្ធិបំផុតដោយសារមុននឹងចៅម៉ែមកទីឲ្យទាំងអស់គ្នានៅថ្ងៃនេះចៅម៉ែក៏បានសូត្រធម៌រៀបរយសមាធិរៀបរយអស់ហើយទើបបានមកអង្គុយកន្លែងនេះចឹងទៅរាល់រាល់ព្រឹកម៉ែតែងតែសមាធិសូត្រធម៌ឲ្យគ្រប់គ្រូបាអាចារ្យម៉ែអញ្ចឹងណាចឹងទៅគឺពាក្យទូទាយដែរអ្នកដែលគាត់កើតឆ្នាំជូតនៅមុខម៉ែណា12សិលឹកនៅចំពោះមុខម៉ែតែម្ដងខាគឺទាយហ្នឹងគឺទាយ12សិលឹកឯនោះអញ្ចឹងទៅការទូទាយវាមានគ្រប់យ៉ាងទាំងអស់វាមានរឿងជាច្រើនដែរទាំងអស់គ្នាត្រូវជួបគឺ12សិលឹកអ្នកឆ្នាំជូតណាអញ្ចឹងឆ្នាំជូតគឺចាប់ផ្ដើមផៃវាសនារបស់គាត់គឺបានអាសរិនរាហូអាសរិនរាហូមានន័យថាគឺឲ្យយើងហ្នឹងគឺប្រុងប្រយ័ត្នគឺនៅក្នុងខែ5នេះដួងចិត្តាយើងអត់ល្អទេយើងអាចទៅជឿមិត្តទាំងខុសឆ្គងយើងអាចទៅធ្វើរឿងទាំងខុសឆ្គងទៅដាក់ទុនទាំងខុសឆ្គងអានឹងអញ្ចឹងឲ្យយើងប្រុងប្រយ័ត្នកន្លែងហ្នឹងកុំឲ្យនាំខ្លួនឯងទៅបៀតបៀនរឿងអបាយមុខទាំងឡាយទាំងពួងអានឹងគឺខហាមលើអានឹងអញ្ចឹងណាគឺគេហៅអាសរិនរាហូហើយយើងមានការដេកមិនសូវលក់ទេអានឹងប្រហែលហ្នឹងគឺគេហៅការសរុបថៃវាមាន2ករណីរបស់វាណោះអញ្ចឹងទៅរឿងទ្រព្យសម្បត្តិលុយកាក់ទ្រព្យសម្បត្តិលុយកាក់របស់យើងហ្នឹងគឺបានទៅលើភីសឿសមុទ្រគឺតាមរោអភ័យមនីមានន័យថាគឺនៅក្នុងទ្រព្យសម្បត្តិរបស់យើងយើងនឹងមានទ្រព្យសម្បត្តិយើងនឹងមានការឈឺចាប់ជាមួយទ្រព្យសម្បត្តិយើងទៅលើស្វាមីរបស់យើងចឹងទៅអាចជាស្វាមីយើងយកលុយទៅចាយយកទៅអីចឹងណាយើងអន់ចិត្តអញ្ចឹងទៅអានឹងគឺពាក់ព័ន្ធនឹងរឿងទ្រព្យសម្បត្តិយើងនឹងមានការចាយទៅច្រើននៅក្នុងការដែលទ្រព្យសម្បត្តិរបស់យើងរោបានទៅចាយច្រើនអាចជាយើងមិនសុខចិត្តទេពាក់ព័ន្ធនឹងការដែលយើងដោះបំណុលឬក៏យើងទៅទិញដីធ្លីចឹងទៅអានឹងណាគឺគេអានពីករណីយ៉ាងនេះណោះតោះមកតែសំបែងនៅក្នុងតែសំបែងរបស់យើងគឺបើសិនជាយើងគឺចង់និយាយថាបើយើងចង់មានទងន់យើងមានឱកាសមានទងន់ណាបើយើងចង់បានកូនយើងមានឱកាសបានកូននៅក្នុងខែ5នេះបើសិនជាយើងចង់ហើយនៅក្នុងតែរបស់យើងនេះគឺនៅពេលដែលបានផៃបែបនេះគេហៅថាផៃកម្មទេពកម្មទេពគឺលេខ26មានន័យថាគឺនៅក្នុងតែយើងពោពេញទៅដោយក្តីស្រឡាញ់ស្រឡាញ់កូនស្រឡាញ់ប្តីយើងមានក្តីស្រឡាញ់ភាពមេត្តាជាពិសេសនៅក្នុងខែ5នេះហើយចង់បានកូននឹងបានមានឱកាសពោះធំណាខាឥឡូវម៉ែកំពុងមើលឲ្យចាប់ផ្ដើមពីជូតទៅណោះយើងទាំងអស់គ្នាសរសេរតែជូតទៅបានហើយទាំងអស់គ្នាអត់សួររឿងផ្ទាល់ខ្លួនខ្លួនឯងឆ្នាំអីម៉ែមើលអញ្ចឹងឯណាម៉ែមើលជារួមឲ្យជាដួងប្រចាំខែ5 2024នេះតោះមកតំណែងសាច់ញាតិរបស់យើងបានរិទ្ធិសីបានរិទ្ធិសីមានន័យថាគឺសាច់ញាតិរបស់យើងនឹងមានធ្វើដំណើរផ្លូវឆ្ងាយទៅដល់លេងឆ្លងទ្វីបឆ្លងតំបន់ហើយនៅក្នុងសេចក្តីល្អប៉ុន្តែប្រយ័ត្នគាត់ល្អលដួលសាច់ញាតិចាស់ទុំយើងណាសាច់ញាតិចាស់ទុំហ្នឹងគឺជាសាច់ញាតិមនុស្សប្រុសដែលជាឪពុកយើងដែលជាពូយើងអញ្ចឹងអាចមានឱកាសល្អលដួលឆ្លោះត្រិចអញ្ចឹងទៅតាមបុតបរិវាររបស់យើងបានខន្ធកុមារមានន័យថាបុតបរិវារនៅក្នុងការតស៊ូការឆ្លៀសវ័យកុំឲ្យបារម្ភពីគេគឺគេចេះមើលថែខ្លួនឯងដូចកូនយើងកំពុងតែរៀនកំពុងតែសិក្សាអីហ្នឹងគឺគេចេះអត់ទ្រត់គឺគេចេះមើលថែខ្លួនឯងដូចខ្លួនឯងដែរមិនឲ្យយើងបារម្ភឡើយគឺជាកូនដ៏ឆ្លៀសវ័យនៅក្នុងខែ5នេះមិនធ្វើឲ្យយើងការទុកឡើយតមកសត្រូវឧបសគ្គវិញនៅក្នុងខែ5នេះអ្នកដែលគាត់កើតឆ្នាំជូតគឺបានមូរ៉ាមានន័យថាគឺសត្រូវឧបសគ្គគាត់នឹងមានបាត់របស់មានចោលលួចរបស់គាត់គឺអាចមានឧបសគ្គនៅក្នុងការហៅចោលលួចចោលប្លន់បាត់របស់បើមិនយើងមានការបាត់របស់នៅក្នុងខែ5យើងក៏ទុកថាកាត់គ្រោះទៅចុះព្រោះអីគឺនៅពេលដែលឧបសគ្គចូលមូរ៉ាបែបនេះនឹងមានហើយនឹងបាត់របស់ជាទីស្រឡាញ់របស់ខ្លួនឯងដែលយើងស្រឡាញ់ណាអានឹងអញ្ចឹងណាហើយប្រយ័ត្នមនុស្សដែលស្រឡាញ់ក្បត់យើងគឺក្បត់ហ្នឹងគឺលួចយើងអានឹងអញ្ចឹងគឺនៅក្នុងទំនាយហ្នឹងវាប្រាប់អញ្ចឹងអ្នកខ្លះគឺត្រូវចាញ់បោកអនឡាញអីអញ្ចឹងទៅអ្នកហ្នឹងមកបន្លំថាស្រឡាញ់យើងតោះមកក៏បោកប្រាស់លួចយើងទៅក៏អញ្ចឹងអានឹងគេហៅថាឧបសគ្គនៅក្នុងការដែលយើងបានមូរ៉ាតោះមកគូក្រងខុនរ៉ាគូក្រងមនុស្សជាទីស្រឡាញ់របស់យើងបានភយាគេហៅថាព្រះអង្គថៅធូររត់ត្រៅថៅធូររត់ហ្នឹងមានន័យថាគឺជា
បតិហារនៅក្នុងទេវតាដៃជាឧបករណ៍របស់ព្រះរាមណាអញ្ចឹងទៅថៅទុរុតហ្នឹងគឺបានអ្វីបែបបតិហារអញ្ចឹងបើសិនជាយើងបានចូលតំណែងគូបែបនេះមានន័យថាបើសិនជាយើងអត់មានគូទេយើងនឹងបានគូដ៏សង្ហាបែបបតិហារណាហើយនៅពេលតំណែងគូរបស់យើងបែបនេះគឺគូយើងនឹងមានការផ្លាស់ប្ដូរបែបបតិហារអានឹងអញ្ចឹងណាចង់និយាយថាយើងគូយើងនឹងមានឱកាសត្រូវឆ្នោតជាតិអានឹងប្រហែលហ្នឹងបើសិនជាយើងនៅក្រៅប្រទេសដែលមានប្រទេសដែលលេងឆ្នោតជាតិអានឹងគឺគេអានយ៉ាងហ្នឹងតមករោគភ័យវិបត្តិរោគភ័យវិបត្តិយើងបានព្រះព្រំមនីអីស្អីមានន័យថាគឺរោគភ័យវិបត្តិរបស់យើងហ្នឹងគឺយើងដេកមិនលក់យើងគិតច្រើនបារម្ភពីអនាគតហើយរោគរបស់យើងដែលយើងមានឈឺដៃឈឺជើងដេកមិនលក់ migraine ឈឺក្បាលវិលមុខគឺដេកមិនលក់ណែណាហើយគឺចង់និយាយថាគឺឈឺរាវពេញខ្លួនដោយអាណាគេដាក់ដប់ដបងអញ្ចឹងដោយមនុស្សធ្វើដំណើរច្រើនអញ្ចឹងគឺហត់នឿយអានឹងប្រហែលនឹងឈឺជំងឺចាស់ណាអានឹងអញ្ចឹងណាហើយអ្នកដែលឈឺជំងឺចាស់អញ្ចឹងគឺអាចលេបថ្នាំរបស់ចៅម៉ែបានណោះអានេះថ្នាំនេះគឺនេះបែបនេះម៉ែលេបថ្នាំមួយសិននិយាយដល់ថ្នាំលេបប្រហែលសិនភ្លេចលេបបាត់បានទេតែទៅខាគ្រូខាលេបថ្នាំនេះមួយទៅកុំឲ្យយើងឈឺដៃឈឺជើងណោះថ្នាំនេះគឺពិសេសវិសាមែនតើមកកំប៉ុង15ដុល្លារថ្នាំនេះណាចង់ពេញតែមិនពេញហែក៏លែងតែម៉ែផឹកមួយសិនដើម្បីមានកម្លាំងមើលព្រោះអី12រសៃ12សន្លឹកយូរហ្នឹងបងហើយបើករណីមើលមើលម៉ែអត់ថ្មគឺឥឡូវទូរស័ព្ទមិនអាចសាកថ្មឲ្យមើលប្រាអីអញ្ចឹងវាអត់ព្រមទេអញ្ចឹងទៅគឺកុំម៉ែសុំបន្តនៅល្ងាចឬក៏ស្អែកអូខេណាឥឡូវយើងបន្តទៅទៀតក្តីសុខក្តីសំប្រាថ្នាក្តីសុខក្តីសំប្រាថ្នានឹងមានកម្មវិធីជប់លៀងធ្វើជប់លៀងកម្មវិធីអីមួយអញ្ចឹងណាអាចជាភ្ជាប់ពាក្យកូនអាចជាយើងទៅកម្មវិធីជប់ពាក្យធ្វើគូកំណើតគេយើងនឹងបានទៅធ្វើពិធីបែបរីករាយ happy partyជួបផាធីតោះមកសួរថាការងារអាជីពមានមិនដែរការងារអាជីពការងារអាជីពនៅក្នុងក្តីសម្រាប់ភាពជោគជ័យប៉ុន្តែគឺដូចយើងបើកហាងកាហ្វេអញ្ចឹងហ្នឹងណាគឺដូចហាងយើងនៅក្រៅប្រទេសអញ្ចឹងទៅគឺនឹងមានគេទៅចុះត្រួតពិនិត្យអនាម័យនៅហាងយើងអញ្ចឹងទៅអញ្ចឹងសូមឲ្យយើងប្រយ័ត្ននៅក្នុងការអនាម័យអញ្ចឹងណាគឺបើសិនជាយើងមិនប្រយ័ត្នទេការងាររបស់យើងនឹងមានគេហៅថាមានឧបសគ្គដោយការដែលយើងខ្វះអនាម័យមានការគេចាប់គេសួរគេអីអញ្ចឹងគេចាប់គេសួរហ្នឹងគេគ្រាន់តែឲ្យយើងពិន័យយើងអីប្រមាណហ្នឹងឯងធ្វើឲ្យភ្ញៀវចុកពោះចុកអីអាហ្នឹងព្រោះអីអាហ្នឹងគេហៅថាការងារអាជីពយើងវាពាក់ព័ន្ធនឹងភាពអនាម័យអញ្ចឹងណាហើយសួរថាជោគជ័យឯងជោគជ័យអត់មានបញ្ហាប៉ុន្តែបើយើងហ្នឹងធ្វើនៅក្នុងអនាម័យល្អតែបើសិនជាយើងហាងលក់បាយយើងឲ្យក្រែកខ្មោករោគយើងនឹងដូនប៉ាប់ដូនប៉ាប់ហ្នឹងមានន័យថាមិនដឹងអត់គឺដូនប៉ាប់ហ្នឹងមានន័យថាគឺយើងនឹងត្រូវដូចគេគឺថាអុយហាងនេះក្រែកខ្មោករោគអញ្ចឹងធ្វើឲ្យគេចុកពោះអញ្ចឹងណាអញ្ចឹងទៅគេក៏ឲ្យយើងនឹងចាយលុយសងជំងឺចិត្តអីប្រមាណហ្នឹងយល់ទេហើយតមកលៀបសការៈគេឈ្មោះលៀបសការៈគេឈ្មោះក៏គឺបានទូសកាន់ចេញច្បាំងទូសកាន់ចេញច្បាំងមានន័យថាគឺលៀបសការៈគេឈ្មោះកិត្តិយសរបស់យើងគឺយើងនឹងមានលុយជាពិសេសតែម្ដងមានលុយច្រើនណាចង់និយាយថានៅក្នុងខែ5ហ្នឹងមានរឿងលុយវិញយើងចង់និយាយថារកបានច្រើនចាយក៏ច្រើននឹងអត់មានឱកាសបើចង់ទិញដីទិញផ្ទះទិញភ្លីមានឱកាសទិញបានទៀតណាខាអានេះណាអញ្ចឹងទៅគឺលៀបសការៈគេឈ្មោះរបស់យើងហ្នឹងគឺហាមតែចិត្តកដៅទៅបានហើយបើយើងចង់បានកិត្តិយសគេឈ្មោះរុងរឿងយើងចង់រកស៊ីអនឡាញយើងអាចមករកស៊ីនៅក្នុងខែ5នេះបានយើងយកហាងយើងបង្ហោះនៅអនឡាញអ្វីដែលជាមុខរបររបស់យើងលក់សំណង់លក់កូនលក់កបីអីក៏ដោយយើងក៏មកបង្ហោះនៅក្នុងអនឡាញនៅក្នុងខែ5នេះអញ្ចឹងទៅវានឹងឲ្យយើងមានកិត្តិយសគេឈ្មោះមានមិត្តមកស្គាល់ច្រើនហើយយើងមានឱកាសទិញដីបានប៉ុន្តែលុយមកបានមកហ្នឹងគឺបាននៅទៅលើសល់ចេញជាដីធ្លីផ្ទះសំបានអីអញ្ចឹងទេណាយើងក៏ចាយច្រើនមានដាក់ទុនរហូតអាហ្នឹងអញ្ចឹងយើងមិនមានលុយសល់សុទ្ធសុទ្ធស្រស់ស្រស់ទេអាហ្នឹងគឺគេអានយ៉ាងនេះណោះសម្រាប់អ្នកដែរឆ្នាំជូតបើមានបំណងទិញដីទិញផ្ទះមានទិញបានណាកូនប៉ុន្តែនៅពេលដែលទិញបានហ្នឹងគឺមានហើយគឺនឹងជួបគេហៅថាដាវព្រះសៅគឺចង់និយាយថាគឺអាចជីគូធនាគារខ្ចីធនាគាររំលោះអីចឹងទៅណាវាមិនមែនបានលុយសុទ្ធស្រស់ស្រស់យកទៅទិញទេអាហ្នឹងចឹងគឺយើងឌីលុនគឺយើងទទួលខុសត្រូវគឺបើយើងទិញទេយើងនឹងបានបំណុលត្រឡប់មកវិញអាហ្នឹងប្រហែលហ្នឹងណាព្រោះវាឆ្លៅអីចឹងសរុបការទុទេយើងនៅក្នុងខែ5យើងមានជាពាក់វគ្គវិញបំណុលគេហ្នឹងហើយយើងដេកលែងលក់អីអាហ្នឹងប្រហែលហ្នឹងណាអញ្ចឹងវិធីការកែឲ្យ
ទាំងអស់គ្នាកែកែដែលយើងកុំឲ្យអ្នកណាអាក្រក់មកបៀតបៀននៅក្នុងក្រុមគ្រួសាររបស់យើងនៅក្នុងខែនេះគឺយើងកែដោយកែថាពេលដែលយើងដេកយើងសូត្រធម៌ពេលដែលយ៉ាងនេះយើងក៏សូត្រនមោពុទ្ធាយៈអញ្ចឹងទៅឲ្យយើងចេះសូត្រធម៌អីគេយើងក៏សូត្រធម៌អង្គរូបទេវតារបស់យើងណាគឺយើងកែប៉ុណ្្នឹងទៅពួកអីឆ្នាំនេះគឺជាឆ្នាំដួងចតាដែលគេហៅថាគឺឆ្នាំនេះគឺជាព្រះអង្គដែលមកការពារទេវតាប្រចាំឆ្នាំនេះខ្ញុំនិយាយរឿងម៉ែនិយាយរឿងនេះវិញណាម៉ែនិយាយរឿងទេវតាព្រះនាងអីប៉ុន្តែគឺម៉ែនិយាយអំពីតួលេខឌួងដាវតួលេខអញ្ចឹងទៅឌួងដាវតួលេខគឺវិលេខ59ណាអញ្ចឹងទៅអ្វីដែលយើងគួរបួងសួងសុំគឺព្រះសិវៈហើយនិងព្រះនារាយណ៍អញ្ចឹងណាបើសិនជាយើងជាខ្មែរយើងមានឱកាសទៅដល់ទៅជួបគ្រប់ការរាជក៏កាន់តែប្រសើរណាដើម្បីជួយយើងឲ្យយើងសំប្រាថ្នាសេអាទាំងអស់គ្នាខាគ្រូខាចូលមកសេអាខាឥឡូវហ្នឹងយើងមើលដល់ឥឡូវម៉ៃមើលឲ្យកូនឆ្នាំជុបឆ្លងផុតហើយឥឡូវនៅដល់ឆ្នាំជ្រើម្ដងណោះអញ្ចឹងទាំងអស់គ្នាពេលដែលម៉ៃមើលរិស្សីឲ្យដល់ឆ្នាំណាទាំងអស់គ្នាជួយព្រីមមកទាំងអស់សហការគ្នាដើម្បីរំលឹកការចងចាំណោះទាំងម៉ៃក៏ត្រូវចាំថាអូឥឡូវនេះខ្ញុំកំពុងមើលដល់ឆ្នាំជ្រើណោះអានឹងប្រហែលនឹងឥឡូវឆ្នាំកោណាខាឥឡូវមើលឆ្នាំកោម្ដងតើកោនឹងកើតរឿងអីខ្លះឆ្នាំកោហ្នឹងឆ្នាំកោនឹងកើតរឿងអីខ្លះខាចូលមកខាម៉ៃមើលសិនតោរឿយៗខាតោរឿយរឿយខាអត់មានបង្ខិតអត់មានបង្ខំថាមកឲ្យម៉ែទៅមើលឲ្យប្រញាប់អត់បានទេអានឹងចឹងណាមើលប្រញាប់មិនមិនដែរខាម៉ែមើលគឺម៉ែមើលឲ្យល្អឲ្យនេះឲ្យកូនម៉ែមើលឲ្យឲ្យលំអិតឲ្យអត់មានមកមើលឈួយឈួយម៉ែអត់មើលអីអូខេណាខាគឺសុំសុំប៉ុណ្ណឹងឲ្យម៉ែមើលលេងសើចម៉ែអត់មើលឯងម៉ែមើលម្ដងគឺកំឡាំងញើសឈាមគឺដាក់ទៅទាំងអស់ព្រោះម៉ែអត់ចូលចិត្តធ្វើការអ្វីបែបឈួយអត់ចូលចិត្តទេណាគឺម៉ែចូលចិត្តធ្វើការងារអ្វីដែលដែល clear ស្អាតចេញមកគឺ perfect ចេញមកគឺស្អាតហ្មងឆ្នាំឆ្លូវណាខាម៉ែកំពុងចាប់អ្នកដែលឆ្នាំឆ្លូវឲ្យនេះចាប់រិស្សីអ្នកឆ្នាំឆ្លូវហើយសូមប្រើវិចារណញាណនៃការស្ដាប់ការពិចារណាណាខាគឺនេះគឺជាការមើលសាធារណៈមិនមែនមើលចោះរិស្សីអ្នកណាម្នាក់ឡើយអញ្ចឹងនៅពេលដែលទាំងអស់គ្នានឹងចង់ចោះរិស្សីគឺអានឹងរឿងផ្សេងហើយពិចារណាចាំជឿជឿទៅសុវ័យចិត្តចាំជឿជឿទៅមិនរិចមិនរីមិនសុវ័យចិត្តអត់ជឿអូខេណាខាមើលទៅអឺមិនត្រូវទេម៉ែអឺអាហ្នឹងក៏លែវតែអាហ្នឹងអញ្ចឹងណាជឿចាំនេះបើថាមិនជឿអស់រំលងអាហ្នឹងក៏បានណាព្រោះអីអានេះគឺអបិយជំនឿរួរៗកូនណាគឺជាការមើលរិស័យគឺជាការម៉ៃឡាយអាហ្នឹងអញ្ចឹងបើយើងជឿក៏ការទូទេជីរបស់យើងអាហ្នឹងអញ្ចឹងប៉ុន្តែចៅម៉ែកំរមើលខុសណាអញ្ចឹងណាគ្រប់ពាក្យសម្ដីដែលម៉ែនិយាយចេញទៅគឺការពិតទាំងអស់ហើយដែរងត់ព្រោះម៉ែមុននឹងមកអង្គុយមើលឲ្យកូនម៉ែសមាធិរៀបរយសូត្រធម៌រៀបរយហើយមិនមែនសូត្រលេងសើចសូត្រទាំងម៉ោងម៉ោងសូត្រធម៌ណាមិនមែនសូត្រមកវេកមកវកហ្នឹងហើយយល់អត់សួស្ដីខាទាំងអស់គ្នាសួស្ដីទាំងអស់គ្នារីករាយស្វាគមន៍មកកាន់រចនាផាឡេសរបស់ចៅម៉ែទាំងអស់គ្នាណាខាអញ្ចឹងថ្ងៃនេះចៅម៉ែអ្នកទាំងអស់គ្នា fan page ថ្មីថ្មីកូនកូនសិស្សថ្មីថ្មីក៏បានមកស្គាល់ម៉ែហើយអញ្ចឹងទាំងអស់គ្នាចូលតាមដានទាំងអស់គ្នាណា YouTube ក៏មានដែរហើយនៅក្នុង page របស់ម៉ែក៏មានអញ្ចឹងចូលមកស្ដាប់សិនហើយគិតសិនពិចារណាសិនចាំជឿអត់មានចេះតែជឿជឿទេកន្លែងហ្នឹងណោះហើយអញ្ចឹងសម្រាប់អ្នកណាអូនអូនណាចង់ឲ្យម៉ែទៅរៀបទេឲ្យនៅក្នុងក្បួនតម្រាចាស់នឹងហៅមីគឺដើម្បីភាពស្រុកស្ដំមួយជីវិតឲ្យទាំងអស់គ្នាទាំងអស់គ្នាក៏អាច inbox មកសួរម៉ែសិនកុំតន់ប្រញាប់អ្វីទាំងអស់តាមដានម៉ែសិនហើយចាំសម្រាប់ចិត្តណាថាតោះឥឡូវនេះម៉ែមើលឲ្យអ្នកឆ្នាំឆ្លូវខាអ្នកណាឆ្នាំឆ្លូវចូលមកម៉ែខ្ញុំឆ្នាំឆ្លូវម៉ែហើយស្របពេលហ្នឹងកូនត្រូវសួរម៉ែឆ្នាំឆ្លូវកើតរឿងអីខ្លះម៉ែយូត្រូវចេះសួរនៅពេលដែលកូនឆ្នាំឆ្លូវយល់ទេកូនអញ្ចឹងតោះសែតែជាខាគ្រូផងណាសែខាគ្រូឲ្យម៉ែផង
ួកអីទៅចូលមកយើងត្រូវមានខាគ្រូចាយខាគ្រូតាវាកាន់តែខ្លាំងពេកទុទីហ្នឹងហើយប្រុសវិធីកែខៃតែម្ដងមិនគាត់តែមើលឯណាគឺប្រុំឲ្យកែកែដោយរបៀបណាដើម្បីសើមដួលនៅក្នុងខែ5នេះឥឡូវហ្នឹងសម្រាប់អ្នកណាដៃគាត់ក៏ឆ្នាំឆ្លូវពាក្យទុទីមកដល់នៅចំពោះមុខម៉ែហើយក៏គឺផៃវាសនារបស់គាត់គឺបានណាគេហៅថាគឺទេវតាឆ្នាំលកាទេវតាឆ្នាំលកាហ្នឹងគេហៅព្រះយាសុគ្រីបព្រះយាសុគ្រីបហ្នឹងក៏គឺជាទេវតាដែលគេហៅថានៅខាងនៅខាងព្រះរាមអញ្ចឹងមកជួយព្រះរាមអញ្ចឹងណាអញ្ចឹងទៅគឺបានផៃវាសនាអញ្ចឹងគាត់មានឈឺគាត់មានក្អកអញ្ចឹងណាឈឺជំងឺក្អកហើយក្អកហៀសបោផ្ដាសាយរោសាហេតុមិនឃើញយូរឈឺឈឺហ្នឹងក៏ផ្ដាសាយទៅអានឹងប្រហែលហ្នឹងអញ្ចឹងទៅពេលដែលកូនផ្ដាសាយអង្គូនញ៉ាំទឹកខ្មុំលាយជាមួយនឹងទឹកក្ដៅអានឹងមួយទី2ទៀតខ្លួនឯងហ្នឹងក្អកហើយឈឺណែនอน 100% យូរក្អកណែព្រោះពួកយូរពួកយូរធ្វើដំណើរហត់នឿយអញ្ចឹងយូរធ្វើឲ្យយូរស្ងួតកញ៉ាំទឹកតិចឈឺពងកអញ្ចឹងក្អកឯណាអញ្ចឹងត្រៀមចែកខ្ចីឲ្យហើយថាចេកខ្ចីហ្នឹងមានន័យថាមិនយូរនិយាយច្រើនហ្នឹងយូរក៏ឈឺកហ្នឹងឈឺថ្មិញតប៉ែតថ្មិញហ្នឹងណាមានមិនអត់ទេណាយូរត្រៀមលុយហើយយកអាហ្នឹងអញ្ចឹងក៏គឺត្រៀមចេកខ្ចីឲ្យនឹងអំបិលកូនពេលតែកូនឈឺកូនត្រូវកែតាមម៉ែនឹងអត់បាច់ទៅប៉ែតទេយូរយូរធ្វើប៉ុណ្ណឹងអាក្អកហ្នឹងណាជាតែម្ដងខាហើយយូរនិយាយច្រើនយូរនឹងបានលុយច្រើនអ្នកដែរឆ្នាំឆ្លូវណាគឺលៀបនៅលើមាត់ហើយដល់វេលាហ្នឹងអញ្ចឹងទៅទាំងអស់គ្នាសម្រាប់ចិត្តខ្លួនឯងតមកជាប់សម្បត្តិលុយកាក់ទ្រព្យសម្បត្តិលុយកាក់ដូចម៉ែនិយាយអញ្ចឹងអានេះគឺទ្រព្យសម្បត្តិលុយកាក់ហ្នឹងគឺបានណាហនុមានដែលបេងកាយហនុមានបេងកាយមានន័យថាបានលុយគឺមកពីការនិយាយចរចាញ៉ាយតបែគឺមានន័យថាពេលដែលយើងចង់បានលុយយើងត្រូវទៅឌីលងាមហ្នឹងគឺយើងនឹងបានលុយប៉ុន្តែបានលុយហ្នឹងមកក៏ចាយអស់ទៀតអាហ្នឹងប្រហែលហ្នឹងទ្រព្យសម្បត្តិវាបានដែរប៉ុន្តែវាមិនជីកងដុំធំអីទេអាហ្នឹងប្រហែលហ្នឹងតោះមកតែសំឯងតែសំឯងណែនាំមុននឹងទៅធ្វើការរោសីផ្លូវឆ្ងាយអ្វីក៏ដោយសូមឲ្យណាឲ្យធូប5ដសៃទឹកមកកែវសមាធិ5នាទីបើអាចអញ្ចឹងទៅគឺទេវតានឹងជួយហើយហើយក៏នៅក្នុងផ្ទះមានទេវតាការពារគ្រប់គ្រងណោះអញ្ចឹងទៅពេលដែលទៅណាធ្វើដំណើរទៅណាឬក៏ធ្វើអ្វីក៏ដោយធ្វើតាមម៉ែនិយាយហើយបួងសួងសុំដល់គ្រូបាអាចារ្យសូមឲ្យខ្ញុំម្ចាស់សម្រេចយ៉ាងបតិហាអញ្ចឹងទៅណាទេវតានឹងតាមជួយណាគាដោយបុណ្យកុសលដែលយើងជាមនុស្សដ៏ស្មោះត្រង់អញ្ចឹងទៅភាពស្មោះត្រង់របស់យើងនឹងហើយដែលតាមជួយគ្រប់គ្រងយើងណាទៅធ្វើតាមម៉ែតមកដំណើរសាច់ញាតិដំណើរសាច់ញាតិរបស់យើងមានន័យថាបើសិនជាអ្នកដែលគាត់មានឆ្នាំឆ្លូវនឹងមានរំលូតកូនដូចថាយើងនឹងយកប្រពន្ធចុងអញ្ចឹងទៅយើងមានក៏ប្រពន្ធចុងរំលូតកូនឬក៏ប្រពន្ធដើមយើងរំលូតកូនឬក៏យើងធ្លាប់រំលូតកូនដោយខ្លួនឯងអានឹងម៉ែនិយាយឲ្យកូនដឹងគឺបើកវងកញ្ចក់ឲ្យធំធេងឲ្យកូនយល់គឺវិញ្ញាណកូនក្មេងនេះវាតាមយើងមកដឹងអត់វាតាមមកបំផ្លាញទ្រព្យសម្បត្តិរបស់យើងអញ្ចឹងទៅយើងក៏គួរតែទៅធ្វើបុណ្យឲ្យបើយើងមានលុយយើងគួរតែបំពោះលោកមួយអង្គឧទ្ទិសបុណ្យកុសលនឹងឲ្យគេទៅកើតណាកុំឲ្យគេមករុកគួនយើងទៀតអញ្ចឹងណាអានឹងក៏យើងអានឹងយើងរំលូតមួយហ្នឹងតែយើងមិនមែនរំលូតមួយណាមិនដឹងរំលូតប៉ុន្មានអានឹងប្រហែលហ្នឹងយល់ទេតោះមកបុតបរិវារបើយើងមានបុតដែលដឹងក្តីដែលចេះចេញធ្វើការបុតយើងកំពុងកាត់ទុកកំពុងសោកសៅកំពុងជាពាក់គេពិបាកចិត្តណាស់អានឹងអញ្ចឹងណាបើបុតនឹងកូននឹងមកខ្ចង់ខ្ចីយើងបុលយើងយើងអាចជួយបានយើងក៏ជួយទៅពួកគេជាមនុស្សដឹងគុណទេអានឹងអញ្ចឹងណាប៉ុន្តែគេក៏កំពុងតែលំបាកគេមានទ្រព្យសម្បត្តិក៏គេយ៉ាងលក់មិនបានគេមិនទាន់អាចលក់ចេញអីបានទេប៉ុន្តែគ្នានឹងកំពុងតែជាពាក់បំណុលពិបាកចិត្តអានឹងអញ្ចឹងណាគឺអត់សុខចិត្តអត់រីករាយទេហើយនឹងមានជំងឺទៀតនៅក្នុងជំងឺរបស់បុតនឹងគឺបើយើងមានកូនយើងមានកូនមានចៅយើងធម្មតាតែគេមើលគេមើលឲ្យទាំងអស់មានកូនហ្នឹងគឺកូនយើងមានជំងឺពោះវៀនអីចឹងទៅចៅពោះវៀនដុសខ្នែងឈឺក្កែពោះវៀនឈឺបែបដែលត្រូវដាក់សេរ៉ូមអីចឹងណាប្រហែលហ្នឹងគួរជាឲ្យអីប្រហែលហ្នឹងគឺគាត់មានជំងឺហើយពាក់ព័ន្ធនឹងក្នុងពោះរបស់គាត់ចឹងទៅឲ្យគាត់ញ៉ាំអ្វីឲ្យសម្អាតតិចទៅកុំឲ្យញ៉ាំអីដែលក្រិចមុខរោគហ្នឹងវាធ្វើឲ្យគាត់គួរជាឲ្យបានអាហ្នឹងចឹងគឺឲ្យគាត់ការពារត្រង់ហ្នឹងទៅបានហើយតោះមកសត្រូវឧបសគ្គហ្នឹងចង់ដើរផ្លូវឆ្ងាយណាទៅបានទេចង់និយាយថាបាត់ទៅហ្នឹងគឺទៅបាន
នៅពេលដែលបានព្រះច័ន្ទបែបនេះទៅបានប៉ុន្តែយើងនឹងរីរ៉េយើងអត់ចង់តន់សម្រាប់ចិត្តអីទាំងអស់អានឹងចាំពួរព្រះច័ន្ទមកជាសត្រូវឧបសគ្គរបស់យើងសត្រូវឧបសគ្គរបស់យើងមានន័យថាព្រះច័ន្ទយើងចង់បានរបស់ល្អចង់បានរបស់ស្អាតប៉ុន្តែនៅគ្រឿងខាទាំងអស់នៅគ្រឿងកាងគ្រឿងកាងនឹងយើងតាក់សិនចៃមិនដល់យើងមិនអាចសម្រាប់ចិត្តបានសោះអានឹងចឹងគឺវានៅនឹងហើយបើយើងសម្រាប់ចិត្តបានគឺលៀបធំនឹងគឺជារបស់យើងតែនៅពេលដែលយើងគឺចង់បានលៀបសការៈធំនេះព្រោះយើងមានឧបសគ្គជាព្រះច័ន្ទបែបនេះមានន័យថាឧបសគ្គពាក់ព័ន្ធនឹងខុសមាត់ខុសសម្ដីរបស់យើងអញ្ចឹងនៅពេលដែលយើងខុសមាត់ខុសសម្ដីគឺវាយោងគ្នាអញ្ចឹងទៅឲ្យយើងអុជទុកប្រាណសាយទឹកមកកែវហ៎ឃើញទេវាយោងគ្នាជាមួយនេះយោងគ្នាមួយក្នុងផ្ទះណាអញ្ចឹងទៅគឺផៃនៅពេលដែលម៉ៃមើលឲ្យគឺវាយោងគ្នាបែបនេះតែម្ដងអញ្ចឹងទៅម៉ៃណែនាំឲ្យទាំងអស់គ្នាគឺធ្វើតាមម៉ៃនិយាយទៅគឺកូនអាចជាការដោះស្រាយដ៏ល្អមួយសម្រាប់យើងហើយមុននឹងយើងធ្វើដំណើរចេញទៅណាក៏ដោយយើងចង់ទៅបានរលូនយ៉ាងបតិហាយើងក៏ត្រូវទៅបួងសួងឲ្យទេវតាឆ្នាំនេះដែលយើងទៅបួងសួងគឺនៅប្រាសាទបាយ័នណាបើអាចទៅបានណាទៅប្រាសាទបាយ័នប្រាសាទបាយ័នហ្នឹងគឺមានស៊ីវលឹងនឹងអត់ឲ្យមុននឹងដើរចូលទៅក្នុងវាកូសមុទ្រទឹកដោះហ្នឹងគេហៅថាខ្លងវាជ័យជំនះអញ្ចឹងទៅពេលតែទៅដល់ហ្នឹងដោះមួកដោះអីចេញកមាចេញដើរជិះឡានអត់ជិះចូលទេប៉ុន្តែដើរឲ្យមួយក្រោមខ្លងវាហ្នឹងដើម្បីឲ្យយើងបានភាពជ័យជំនះទាំងទៅនឹងត្រឡប់មកតមកយើងក៏ទៅជ្រោយទឹកឲ្យស៊ីវលឹងដែរនៅចិត្តដងស័ក្តិសិទ្ធនៅក្នុងប្រាសាទបាយ័នតែម្ដងទៅដល់យើងសូត្រថាអូមនមសិវៈយើងស្រោចទឹកនៅនឹង3ដងណាស្រោចយើងសូត្រ3ដងហើយយើងក៏បួងសួងណាសូមឲ្យព្រះអង្គសិវៈតាមការពៀវគុំក្រងយើងឲ្យយើងបានលៀបដុំធំនឹងដែលយើងប្រាថ្នាចង់បានណាដែលវាជារបស់យើងប៉ុន្តែគាត់ឲ្យយើងអត់មានបុណ្យទយោវាអានឹងប្រហែលនឹងវានៅជាឧបសគ្គនៅយើងនៅឡើយណាវាលំអិតបែបហ្នឹងទៅពេលម៉ែមើលឃ្លៀណាអូខេតោះមកតំណែងគូក្រងខុនរៈគូក្រងខុនរៈក៏បានព្រះអាទិត្យគូក្រងខុនរៈព្រះអាទិត្យនឹងមានន័យថាគឺបើសិនជាយើងមានគូណាបើសិនជាយើងមានគូយើងនឹងបានជួបគូចង់និយាយថាគូយើងល្អពីមុនវាមិនល្អប៉ុន្តែមកដល់ក្នុងខែ5វាទៅជាមនុស្សល្អប៉ុន្តែគាត់ឲ្យវាជាមនុស្សបែបផ្លែតែងខ្លួនតែងអីស្អាតលុយឆាយអីចឹងណាតែជាមនុស្សម្នាក់ដែរគូយើងមានឋានៈមានបុណ្យស័ក្តិឡើងឋានៈអីចឹងទៅអានឹងប្រហែលហ្នឹងតែបើយើងអត់គូទេយើងនឹងបានជួបមនុស្សប្រុសដ៏សុងផលាំងដោយស្ដេចតោរាជសីដែលសុងផលាំងដែលមានឥទ្ធិពលគឺជាមនុស្សប្រុសដែរនៅក្នុងគេហៅថានៅក្នុងអង្គបែបដែលល្អគឺជាប្រុសដែរនៅក្នុងរាជការអញ្ចឹងណាមកស្រឡាញ់យើងណាហើយសູ້តែស្មោះត្រង់ប៉ុន្តែមិនដឹងយើងមានបុណ្យយកគេឬអត់ព្រោះគេលមកសង្ហាមែនតែនហើយគេជាប្រុសដ៏ពេញលក្ខណៈដែលពោពេញទៅដោយភាពជោគជ័យភាពស្ដុកស្ដម្ភអានឹងអញ្ចឹងណាយើងនឹងជួបគូដ៏ល្អនឹងអត់អញ្ចឹងយើងខំធ្វើបុណ្យឲ្យច្រើនច្រើនដើម្បីបានគូដ៏ល្អហ្នឹងយកមកធ្វើស្វាមីរបស់យើងហើយបើយើងបានជួបបើយើងជាប្រុសវិញយើងក៏បានជួបគូដ៏ល្អនៅក្នុងគឺខែ5នេះអានឹងតែសម្រាប់នៅពេលដែលយើងមានប្តីហើយមានគូហើយណោះយើងក៏ប្តីយើងក៏ទៅជំនឿល្អចឹងទៅក្នុងខែ5ហ្នឹងអានេះមើលតែសម្រាប់ក្នុងខែ5ថាតោះមករោគភ័យវិបត្តិរោគភ័យវិបត្តិទី1គឺរោគជឿគេកជាសកើតឡើងណាគ្រាអានេះគេហៅថាដៅព្រះពុទ្ធរោគភ័យវិបត្តិហ្នឹងគឺពាក់ព័ន្ធនឹងការនិយាយច្រើនមិនលៀនភាគរយយូរនិយាយច្រើនហើយយូរអត់សូវនៅទីទេយូរនឹងដៅទៅនេះទៅនេះទៅដៅរហូតតែម្ដងអានឹងចឹងណាហើយការឈឺខ្លួនឈឺប្រាណគឺរោគខ្លាចខ្ពស់ខ្លាចខ្ញើបខ្លាចដួលខ្លាចល្អិលគឺរោគកើតមកពីភាពខ្លាចតែចាំបាច់ត្រូវទៅទៅអានឹងចឹងណាហើយរោគអំនួតកើតឡើងដែររោគអំនួតខាអានឹងមួយដែរនិយាយអីអត់សូវចេះក្រែងចិត្តអ្នកណាទេគឺអំនួតកើតឡើងអានឹងក៏ខុសសៀសម្រាប់អ្នកដែលគាត់គឺគេហៅថាគុណវិបត្តិរបស់អ្នកដែលគាត់កើតឆ្នាំឆ្លូវនៅពេលដែលយើងអំនួតកើតឡើងគឺការងារផាំងវិនិច្ឆ័យទាំងអស់តែម្ដងអានឹងត្រូវប្រយ័ត្នដែរនេះគឺជាការដាស់តឿនដែរទេវតាកំពុងដាស់តឿនកូនហើយការដែលយើងឈឺនឹងគឺឈឺដៃឈឺជើងព្រោះយើងធ្វើដំណើរយើងនឿយយើងហត់ណែនណអានឹងអញ្ចឹងណាហើយហត់ហើយអានឹងអញ្ចឹងហើយខ្លាចជាប់កាត់ជំងឺខ្លាចដេកដេកភ្ញាក់អញ្ចឹងទៅនៅពេលដែលយើងដេកដេកភ្ញាក់អញ្ចឹងទៅណែនាំឲ្យយើងសូត្រធម៌នៅពេលដេកយើងកុំឲ្យយើងខ្លាចណោះអានេះមានដេកភ្ញាក់អញ្ចឹងណាធ្វើដំណើរផ្លូវឆ្ងាយណែនាំក្រីសុខក្រីសំប្រាថ្នាក្រីសុខក្រីសំប្រាថ្នារបស់អ្នកឆ្នាំឆ្លូវគឺចង់ទៅឲ្យឆ្ងាយពីផ្ទះសំបានដែលខ្លួនឯងរស់នៅនៅក្នុងខែ5គឺមានចិត្តបែបហ្នឹងខាបើជាមនុស្សប្រុសនឹងមានចិត្តថាអូចង់បាយឆ្វេងខាបើជាមនុស្សប្រុសមានអារម្មណ៍ថាក្តីសុខរបស់ខ្ញុំគឺការមានប្រពន្ធមួយទៀតប្រហែលហ្នឹងអាហ្នឹងគឺអាហ្នឹងម៉ៃចង់និយាយឲ្យណាមនុស្សស្រីក៏ដោយគឺបឿណាយធុញជាមួយនឹងមនុស្សដែលខ្លួនឯងកំពុងរស់នៅគឺកើតចិត្តបែបហ្នឹងតែម្ដង
ណាព្រោះអីបានប្រយ៉ាគ្រុនអោបការកៃបែបនេះចាំក្តីសុខក្តីសំប្រាថ្នាគឺបានធ្វើដំណើរដើរលេងអីចឹងគឺចង់បានសេរីភាពយូរនឹងបានទៅណែនណខាអានឹងចឹងចឹងនៅពេលដែលយើងមានគុណចិត្តអាក្រក់បែបហ្នឹងយើងត្រូវខាហាមចិត្តយើងឲ្យបាននៅពេលដែលគ្រូមើលគឺគ្រូអានឲ្យអស់ឲ្យណាការងារអាជីពការងារអាជីពបានព្រះភិរុនមានន័យថាការងារអាជីពទៅរឿយរឿយទៅរឿយរឿយការងារដែលខ្លួនឯងកំពុងបានហ្នឹងកំពុងសាងកំពុងធ្វើហ្នឹងវានឹងមានផលឲ្យយើងនៅរយៈពេលវែងកន្លែងហ្នឹងណាតមកទៀតគឺយើងនឹងមានឲ្យអស់លុយទៅការជួសជុលផ្ទះយើងមានឲ្យឈឺនោមតោះនោមអីចឹងត្រូវត្រៀមឆ្នាំឲ្យរៀបរយណាខាយើងមានបំណងចង់ជួសជុលផ្ទះយើងនឹងបានជួសជុល 100% នៅពេលដែលមានឃើញព្រះភិរុនបែបនេះនៅក្នុងការងារអាជីពយើងនឹងបានឲ្យពូកូនដៅយើងចង់ធ្វើផ្ទះចង់ជួសជុលផ្ទះយើងនឹងបានថែមនឹងបានណែនណមួយឆ្នាំកូនហើយអីកូនតំដល់ឆ្នាំឆ្លូវសោះយូរឆ្នាំអីលៀបសការៈលៀបសការៈបានមកពីការខិតខំប្រឹងប្រែងការធ្វើដំណើរប្រឹងដល់ខ្លួនឯងយើងជាមនុស្សពូកែណានៅក្នុងឆ្នាំ2024ខែ5នេះយើងខ្លាចជាមនុស្សដែរពូកែមែនតើនឿយមកលើណាហត់ណាធ្វើការងារគ្រប់ភារកិច្ចទាំងអស់យើងអាចធ្វើសម្រេចទាំងអស់ប៉ុន្តែយើងនឿយយើងណាក់ម្នាក់ឯងយើងបែកភារៈយើងទទួលខុសត្រូវគ្រប់បែបយ៉ាងទាំងអស់គេហៅថាលៀបសការៈបានមកពីការបាត់បង់ទុកក្លាបទុកក្លាបមានន័យថាយើងបាត់បង់ហើយយើងបានត្រឡប់មកវិញអញ្ចឹងណាអ្វីដែលយើងបែកបង់គេថាបែកបាក់បាត់បង់ទាំងអស់ហ្នឹងយើងនឹងបានត្រឡប់មកវិញយើងមិនបែកស្ដាយឡើយនឹងអត់ព្រោះយើងទេវតាឲ្យយើងរៀនហើយឲ្យយើងចេះហើយឲ្យយើងដឹងហើយឲ្យយើងឆ្លងឧបសគ្គទាំងអស់ហ្នឹងឲ្យបានអញ្ចឹងទាំងអស់គ្នានេះក៏ជាការដាស់តឿនពីទេវតាដែរព្រះម៉ាយកំពុងដាស់តឿនកូនណានេះគឺជាភ័យព្រះម៉ាយឧមាព្រះម៉ាយឧមាតំណាងឲ្យភាពអស្ចារ្យគឺសុងផលាំងគឺឥទ្ធិពលគ្រប់គ្រប់យ៉ាងទាំងអស់នៅលើចក្រវាលដែលមិនអាចមានអ្វីមកធ្វើជាឧបសគ្គបានឡើយប៉ុន្តែព្រះម៉ាយឧមាត្រូវការរៀនរູ້ត្រូវការសិក្សានៅក្នុងការធ្វើដំណើរការធ្វើដំណើរគឺការសិក្សាឲ្យយើងនឹងត្រៀមអំពីឧបសគ្គទាំងអស់ហ្នឹងអញ្ចឹងណាហើយបើយើងធ្វើអនឡាញលេខមួយតែម្ដងអញ្ចឹងយើងមានមុខរបរអីយើងលើកយកមកដាក់អនឡាញយើងនឹងបានលេខពីអនឡាញតែម្ដងយើងមានកិត្តិយសគេឈ្មោះណតោះមកសរុបការទូទាយថាយើងហត់យើងនឿយសរុបមកទាំងអស់តែម្ដងយើងនឿយមកលេខណានៅក្នុងខែ5នេះនឿយណាប៉ុន្តែសំនឹងតម្លៃនៃការនឿយថាសំនឹងតម្លៃនៃការនឿយព្រោះអីទីបញ្ចប់មកក៏យើងបានផៃប្រកបបែបនេះណាគឺព្រះម៉ៃរ៉ាក់ស្មីជាមួយនឹងថៅទុរុតមានន័យថាយើងបានសម្បត្តិបែបបតិហាដែលយើងគិតមិនដល់ស្មានមិនដឹងស្មានមិនដឹងថាយើងមិនគួរយើងបានលៀបធំដល់ថ្នាក់នឹងឡើយអីអបអរសាទរណាគេហើយបងនៅប្រុសវិញបានលៀបហើយកុំទៅធ្វើអបាយមុខរហូតដល់ខុសឆ្គងណាគេតែយើងនឹងបានលៀបបែបបតិហាមកចាក់ឆ្នោតត្រូវឆ្នោតគេអីដល់អីទៅមើលដល់នេះសោះនឹងខ្លួនឯងប្រញាប់ទៅណាសេះសិនអំបាញ់យាយច្រើនសេះខាគ្រូអីម៉ែផងចាចូលមកសេះខាគ្រូ10ដងម្នាក់ថាខាគ្រូឥឡូវហ្នឹងយើងមើលឥឡូវហ្នឹងជូតឆ្លោខាលមើលឆ្នាំខាលម្ដងតើឆ្នាំខាលមានរឿងអ្វីកើតឡើងសម្រាប់ឆ្នាំខាលហើយអធិដ្ឋានចិត្តនឹកដល់ឆ្នាំរបស់ខ្លួនឯងណាហើយបជាហើយបជាទៀតការទូទាយនេះគឺជាការទូទាយសាធារណៈមិនបានចោះរិស័យនោណាម្នាក់ឡើយអញ្ចឹងសូមកូនកូនទាំងអស់គ្នាគិតពិចារណាមុននឹងជឿចាឆ្នាំថាលថាមកแล้วค่ะបើករិស័យឲ្យសង្ឃជាទីស្រឡាញ់របស់ខ្ញុំឆ្នាំខាលមើលឌីខណៈណៃค่ะមានអ្វីជួយបានมาแล้วค่ะเนี่ยชําค่ะหาได้บนไม้ซ้ายได้เนาะหาได้บนไม้ซ้ายได้ไงไม้เคยไงไม้เคยมาแล้วค่ะไม้จุ๊ดจัดไงไอ้เวียได้บ้านใหญ่รุ่งจะเบอร์เบอร์อดมือได้ครูไม้นี่มีชําโรงไงจังต้องไม้อดมือได้จะมือไอ้บ้านสลักดังหรืออดเนาะเนาะ
ឥឡូវតោះឆ្នាំខាលយូព្រមឆ្នាំខាលមកព្រាមដើម្បីកម្លាំងចិត្តអូខេកម្លាំងចិត្តឲ្យម៉ែថ្ងៃសម្រាប់គ្រូមើលយូត្រូវផ្ដល់កម្លាំងចិត្តឲ្យអូខេមិនខាផ្ដល់កម្លាំងចិត្តឲ្យចាស់ម៉ែតិចមកខំតែងខ្លួនយ៉ាងស្រួយងាមខណៈនេះចាឥឡូវហ្នឹងគឺអ្នកឆ្នាំខាលមកแล้วខាក៏គេប្រពន្ធអារ៉ាប់គេមិនដូចអារ៉ាប់ដែរយ៉ាងងាយខាអេតោះសែទៅទាំងអស់គ្នាខាគ្រូម៉ែយូយ៉ាភ្លេចណាកុំភ្លេចខាគ្រូម៉ែខាទៀតខាគ្រូសិនឥឡូវហ្នឹងគឺដល់ឆ្នាំខាដ្រាម៉ាមួយសិនឆ្នាំខាផៃវីដេអូច្រើនសវត្តីខាបងបងអូនអូនទាំងអស់គ្នាសួស្តីសើសំណប់ចិត្តជាទីស្រឡាញ់ទាំងអស់គ្នារបស់ម៉ែឆ្នាំខាលមកแล้วค่ะឆ្នាំខាលផៃវាសនាគឺបានកាមធិបកាមធិបមានន័យថាគឺក្តីស្រឡាញ់នាំផ្លូវគឺរាល់ថ្ងៃហ្នឹងគឺយាវយ៉ាហួរចៃបានគឺដាក់ឆ្នាំឲ្យបេះដូងបានគឺដោយក្តីស្រឡាញ់ដែលក្តីស្រឡាញ់ដែលជាមនុស្សដែលមានក្តីស្រឡាញ់គឺនៅក្នុងខែ5នេះគឺយើងឲ្យតម្លៃក្តីស្រឡាញ់មែនតើអានោះអញ្ចឹងគឺយើងមិនយើងយាវយ៉ាមែនតើយើងព្យាយាមមែនតើណាយើងព្យាយាមមែនតើនៅក្នុងការដែលយើងការពារស្នេហារបស់យើងការពារក្តីស្រឡាញ់របស់យើងក្តីស្រឡាញ់ក៏គឺមានចំពោះកូនចំពោះប្តីចំពោះក្រុមគ្រួសារទាំងមូលអាហ្នឹងចឹងនិយាយចឹងយើងគឺជាមនុស្សអញ្ចឹងអាហ្នឹងគេហៅថាក្តីស្រឡាញ់បើយើងចង់ទៅងន់យើងមានឱកាសទៅងន់ណានៅក្នុងខែ5នេះណាអឺចង់បានកូនក៏ប្រាប់ប្តីថាលោកប្តីអូនចង់បានកូនហើយអឺមានឱកាសបានកូនណាហើយកូនហ្នឹងគឺបានកូនប្រុសទៀតណាខាអឺបើចង់បានកូនតមកទ្រព្យសម្បត្តិទ្រព្យសម្បត្តិលុយកាក់មិនខ្វះទេខែ5មកដោយបតិហាយ៉ាងនេះណាមិនបាច់ពេញមិនបាច់រកទ្រព្យសម្បត្តិមកខ្លួនឯងយល់ឬអត់អឺសួយមកខាណាផៃ12សិលឹកហ្នឹងមានតានេះមកសិលឹកក៏គ្រប់សម្រាប់ការយោងអ្នកនរគ្នាបានហើយនៅក្នុងខែនេះមានន័យថាយីអូនវាឡើងហើយណាគឺបានលុយស្រួលហ្វឹបមកហ្មងលុយស្បែកស្រួលណាប៉ុន្តែលុយស្រួលវាមកវាមានបៃមកលាយយ៉ាងមកមកដែលយើងត្រូវតែអានប្រកបទៅទៀតតោះមកទៀតអ្នកដែលឆ្នាំខាលណាខានឹងមានឲ្យធ្វើដំណើរចេញពីផ្ទះធ្វើដំណើរដល់វេលាគឺត្រូវទៅតែម្ដងណាយើងមិនចង់ចេញក៏ត្រូវតែចេញដែរហៅដួងបើករាសីភ្លឺរាសីចាច់ចាច់ចាំងហើយនៅក្នុងផ្ទះរបស់យើងយើងនឹងមានការនាំគ្នាដើរលេងឆ្លងទ្វីបឆ្លងតំបន់កន្លែងហ្នឹងហើយយើងជាមនុស្សនៅក្នុងខែ5នេះគឺជាមនុស្សម្នាក់ដែលមានសច្ចៈមែនតើនឹងអត់អញ្ចឹងណាហើយយើងចង់ធ្វើការរោស៊ីអីយើងក៏ធ្វើការរោស៊ីហ្នឹងទៅគឺយើងនឹងបានសម្រាប់ជោគជ័យអូខេតោះមកដំណែងសាច់ញាតិសាច់ញាតិហ្នឹងពិបាកចិត្តណាសាច់ញាតិហ្នឹងចពាក់គេសាច់ញាតិហ្នឹងអត់មានលុយទេអញ្ចឹងទៅពេលដែលសាច់ញាតិហ្នឹងវាអត់មានលុយទេវាចង់មកខ្ចីយើងអញ្ចឹងណាតែវាមានដីធ្លីតើអានេះអញ្ចឹងណាតែសាច់ញាតិហ្នឹងបើយើងជួយគេគេក៏ចេះជួយយើងវិញនៅគ្រានៅពេលយើងលំបាកសេដ្ឋីខ្វះអំបែងអញ្ចឹងទៅយើងក៏អ្នកណាជាសាច់ញាតិយើងមកពឹងយើងបើយើងជាឆ្នាំខាលយើងអ្នកមានហើយយើងក៏ឲ្យសាច់ញាតិហ្នឹងទៅសាច់ញាតិហ្នឹងនឹងជួយយើងបានណានៅពេលដែលនាងកំពុងលំបាកអញ្ចឹងណានៅពេលដែលសាច់ញាតិយើងនឹងលំបាកណាអញ្ចឹងទៅគឺគាត់ដាច់ចិត្តមកខ្ចីហើយគឺនឹងមានសាច់ញាតិចូលមកខ្ចីអញ្ចឹងឲ្យទៅល្អណាខាគឺសាច់ញាតិនឹងជួយយើងទៅគ្រាក្រោយព្រោះគេមិនភ្លេចគុណយើងឡើយគេជាមនុស្សដឹងគុណណាតែបានខ្ចីគឺគេសងយើងហើយគេមិនអត់សងទេអានឹងអញ្ចឹងគឺសាច់ញាតិអញ្ចឹងគេនឹងមកខ្ចីសាច់ញាតិប្រុសទៀតណាសាច់ញាតិហ្នឹងណាតមកបុតបរិវារបុតបរិវារបានបែបនេះមានន័យថាគេហៅថាភីមភីឡាឡៃជាមួយនឹងខុនផែនខុនផែនភីមភីឡាឡៃមានន័យថាបុតបរិវាររបស់យើងកំពុងមានស្នេហាអញ្ចឹងណាចេះស្រឡាញ់អញ្ចឹងណាអឺបានជួបមនុស្សល្អបានជួបគូអីអញ្ចឹងទៅអានឹងអញ្ចឹងអាចជាតុំមុនសកលអញ្ចឹងទៅមានណាត់គ្នាឡើងអូតាអញ្ចឹងទៅប្រហែលនឹងថាអានឹងគឺបើថាគេរួមគ្នាក៏យើងមានឲ្យណាត់ប្រុសបើយើងនឹងគឺជានៅលាវណោះមីម៉ាយណោះយើងនឹងមានការខូចខ្លួនក្នុងខែ5យើងនឹងទៅឲ្យប្រុសដេកមួយបានហើយអានឹងអញ្ចឹងយើងក៏ប្រាថ្នាចង់អញ្ចឹងគឺមានឱកាសថាជួបប្រុសដែលយើងពេញចិត្តអូខេតោះមកសត្រូវឧបសគ្គសត្រូវឧបសគ្គមានអារម្មណ៍ឯកាគឺ
ជាមនុស្សហ្នឹងគឺនៅម្នាក់ឯងយើងឯកាគេហៅថាឌូមេម៉ាយឌូមេម៉ាយហ្នឹងមិនថាប្រុសមិនថាស្រីសត្រូវគេហៅថាសត្រូវឧបសគ្គសត្រូវឧបសគ្គហ្នឹងគឺបានចំនាងសីតាគឺការរងចាំគឺចង់ធ្វើអ្វីមួយរងចាំនៅរយៈពេលយូរមែនតើណាយូរណាព្រោះការងារដែលយើងចង់បានវាធំវាមិនតូចទេណាអឺតមកគូរូបគូក្រុមខុនរ៉ាក់គូក្រងខុនរាក់បានសតិបញ្ញាព្រះម៉ែសារសាវតីត្រាសាវតីនឹងមានន័យថាគឺជាសតិបញ្ញាគឺមហាបញ្ញាអញ្ចឹងគូក្រងដែលយើងបានមកនៅក្នុងខែ5នេះបើយើងបានជួបណាមនុស្សល្អគឺជាមនុស្សដែលក្នុងគុណធម៌សតិបញ្ញាដ៏ល្អហើយបើថាយើងមានប្តីហើយមានប្រពន្ធហើយគឺប្រពន្ធយើងបែបខ្លាចជាមនុស្សឆ្លៀសវៃប្តីយើងខ្លាចជាមនុស្សឆ្លៀសវៃបែបបតិហាមែនតើអានឹងឆ្ងល់អឺយ៉ាងណាអត់មានពឹសអត់មានពលឲ្យយើងឡើយគឺពោពេញឲ្យសេចក្តីល្អហើយគូក្រងយើងមានឱកាសបានទិញឡានបានអីចឹងទៅអានឹងប្រហែលហ្នឹងណាតោះមករោគភ័យវិបត្តិរោគភ័យវិបត្តិបានព្រះអាទិត្យណាគឺភ័យល្អច្រើនណារោគភ័យវិបត្តិបានព្រះអាទិត្យមានន័យថាគឺបើសិនឈឺវិញណាគឺឈឺវិលមុខងើបអត់រួចខ្សោយអានឹងចឹងឈាមហ្នឹងវាខ្សោយចឹងទៅហើយហត់នឿយចឹងទៅណាគេហៅថាមុខហមអីចឹងទៅអានឹងគឺគេហៅថាឈឺនឹងឈឺពាក់ព័ន្ធនឹងកម្ដៅក្តៅខ្លួនអញ្ចឹងទៅអានឹងអញ្ចឹងណាឈឺថ្មិញអញ្ចឹងទៅរោគភ័យវិបត្តិយ៉ាងណាក៏ជាណាឈឺនឹងក៏វាមិនធ្ងន់ទេកំភៃនឹងបានពេទ្យល្អមកមើលក្តីសុខក្តីសំប្រាថ្នាបានវិស្ណុកម្មៈវិស្ណុកម្មៈមានន័យថាក្តីសុខក្តីសំប្រាថ្នាចង់បានភូមិគ្រឹះដល់ធំស្គមស្កៃមួយទៀតអានឹងអញ្ចឹងណាកំពុងចង់ដោះចង់ដូរចង់ទិញផ្ទះគឺរបៀបថាចង់បានផ្ទះដ៏ល្អមួយដែលសុវត្ថិភាពដែលគួរឲ្យស្រឡាញ់ដែលសាងគ្រួសារបានគឺជាបំណងប្រាថ្នាក្នុងឆាកជីវិតផ្ទះហ្នឹងគឺសាងដោយខ្លួនឯងមិនមែនទិញស្រាប់នឹងអត់គឺសាងតែម្ដងទិញដីសាងណាគឺផ្ទះហ្នឹងបានទេបានខាប៉ុន្តែត្រូវតែវិធីដែលចង់បានហ្នឹងទៅសុំព្រះអង្គវិស្ណុគេហៅថាតារាជទៅសុំតារាជប៉ុណ្ណាតមកទៀតក៏ត្រូវប្រើវេឡាឆៃវេឡាណ້ອຍគឺប្រើវេលាតិចមកយើងនឹងបានការងារធំបានសម្រាប់ហើយចាំយើងទៅទិញក៏មិនយីពេទៅធ្វើក៏មិនយីពេព្រោះអីវាធំណាស់វាមិនតូចទេរបស់ហ្នឹងតោះមកការងារអាជីពរបស់យើងណាយើងនឹងបានសម្រាប់បែបបតិហាប៉ុន្តែនៅក្នុងខែ5នេះត្រូវពឹងទេវតាឲ្យច្រើនបន្តិចមិនថាយើងសាសនាអីទេយើងក៏អាចទៅសូត្របួងសួងសុំទេវតាយើងឲ្យច្រើនបន្តិចព្រោះទេវតាកំពុងមកការពារដួងចិត្តការងារឲ្យយើងហើយយើងនឹងមានឱកាសបានរបស់បែបបតិហាដែលយើងនឹកស្មានមិនដល់តោះមកលៀបសការៈលៀបសការៈបានមកពីការមានគូបានមកពីការមានគូមានន័យថាគឺយើងជីវិតយើងបើនៅមីម៉ាយមិនអាចនៅទេអ្នកណាចង់អាចថាគេស្រឡាញ់មើលទៅល្អយកគេទៅគឺដួងយើងមិនអាចនៅលីវនឹងអត់ពេលដែលយើងមានគូគឺយើងមានលុយគ្រប់យ៉ាងទាំងអស់តែបើយើងអត់គូយើងក៏ខ្លាចជាស្រីម្នាក់ដែរមានជើងមកចាប់ហៀងអីប្រហែលហ្នឹងណាគឺវាមិនគ្រប់លក្ខណៈឡើយពួកដួងយើងគឺហៅដួងពីការអញ្ចឹងណាអញ្ចឹងលៀបសការៈបើយើងចង់មានចង់សម្រេចគ្រប់យ៉ាងយើងបានមកពីគូកន្លែងហ្នឹងណាហើយយើងនឹងមានឱកាសបានជួបគូពិតទៅណាបើសិនជាយើងនឹងអត់គូយើងមានឱកាសជួបគូក្នុងខែ5គូពិតរបស់យើងតែម្ដងតមកស្របការទូទាយខាស្របការទូទាយនឹងមានវិវាទពាក្យសម្ដីរឿងមិនសមជារឿងនឹងឈ្លោះវិវាទកើតឡើងនៅក្នុងក្រុមគ្រួសារហើយនឹងមានការប្តឹងប្តល់គ្នាឈ្លោះគ្នាអញ្ចឹងឲ្យយើងអាចអភ័យបានអភ័យកុំឲ្យប្តឹងនោះអានឹងអញ្ចឹងណាវាមានន័យរឿងមិនសមជារឿងអត់ប្រយោជន៍អីសោះប៉ុន្តែយើងទៅឈ្លោះទៅវិវាទអានឹងអញ្ចឹងណាមានគេប៉ះពាល់រឿងអនឡាញអនអីអញ្ចឹងទៅនឹងមានឯការទិញដីលក់ដីនឹងមានបើសួរឬទិញដីលក់ដីមានណាខាអឺហើយការបួងសួងដូចម៉ែនិយាយអញ្ចឹងណានឹងមានធ្វើដំណើរទៅបួងសួងនៅកន្លែងតំបន់ស័ក្តិសិទ្ធិអីហើយអញ្ចឹងទៅណែនាំតំបន់នៅកន្លែងអង្គរវត្តរបស់យើងទៅណាវានឹងបានសម្រេចដោយសេចក្តីប្រាថ្នារបស់យើងនឹងបានសម្រេចដោយសេចក្តីប៉ងប្រាថ្នាណោះនេះណានឹងមានឲ្យធ្វើដំណើរខាហើយបានសម្រេចណាការងារដែលយើងធ្វើដំណើរប្រាថ្នាចង់ទៅនឹងយើងនឹងបានសម្រេចដូចសេចក្តីប្រាថ្នាខានេះគឺជាការទូទាត់របស់អ្នកដែលគាត់កើតចំខាខាសម្រេចខាសម្រេចខាសម្រេចដាំងใจប្រាថ្នាសំវាំងដាំងใจធុបប្រការនៃគុណងាមความดีអ
ឥឡូវហ្នឹងឆ្នាំខាតមកថោះខាឆ្នាំថោះខាមកឡាវខាអ្នកណាឆ្នាំថោះខាចូលមកកូនម៉ែពងចាប់ឲ្យអ្នកឆ្នាំថោះម៉ែអានឲ្យហើយគឺម៉ែនៅបច្ចៈដែរណាគឺម៉ែមិនបានចោះរិស័យអ្នកណាទេណាគឺថោះថោះមួយលានអ្នកថោះថោះ10000អ្នក400000អ្នកអញ្ចឹងយូរគុំឲ្យគិតច្រើនខាតោះថោះមកឡាវខាចូលមកអ្នកធ្វើថោះកូនកូនទៅមើលព្រីមថ្នាំថោះណាខាអូខេបន្តទៀតមកចូលមកចាព្រីមមកព្រីមថ្នាំថោះឲ្យម៉ែខ្លាចម៉ែភ្លេចរំលឹកការចងចាំម៉ែផងជួយគ្នាកូនពេលដែលយើងមើលយើងសហការជួយគ្នាស្រឡាញ់គ្រូអត់ឬណាស្រឡាញ់ចៅម៉ែអត់Wi-Fi នេះមិនមិនឈឺមតលើទេ Wi-Fi ของหนูនេះមើលធឺនេះមិនមិនឃើញឈឺមเท่าไหร่អឺមិនបានไหร่សวัสดีค่ะកូនថោះមកแล้วค่ะព្រីមថោះសិនយូព្រីមឆ្នាំថោះមកអាឡូវនឹងអ្នកឆ្នាំថោះមកแล้วค่ะចាត់เต็มថ្ងៃនេះចាត់เต็มមកเลยนะថ្ងៃនេះមកเต็มទីមកเลยថ្ងៃនេះអូហូសាហាវហ្មងគឺម៉ែតាំងចិត្តតាំងកាយមកមើលឲ្យអ្នកនរគ្នាខ្លាំងបំផុតអូយស្រឡាញ់ម៉ែដានីថាចិត្តស្រឡាញ់ម៉ែធីសូតแล้วអឺអរគុណដានីកូនតោះមើលឆ្នាំថោះណាខាតោះឡៃត្រាមកអស់ថ្មទីឡោះឆ្នាំថោះមកแล้วខាបានណារ៉ៃបន្ទុំណាណារ៉ៃបន្ទុំហ្នឹងគឺបាននៅក្នុងផៃ business ជារួមក្តោបជារួមមកហ្មងអញ្ចឹងទៅផៃវារួមឲ្យយើងហើយវាបំបែកឲ្យយើងទៀតអាហ្នឹងអញ្ចឹងវាអានឲ្យយើងទាំងអស់ណាអញ្ចឹងទៅគឺណារ៉ៃបន្ទុំមានន័យថាម៉េចណារ៉ៃបន្ទុំមានន័យថាឆ្នាំថោះគឺនៅក្នុងខែ5នេះវាខ្ជិលខ្ជិលខ្ជិលចង់ដេកចឹងណាអឺជាមនុស្សដែលមានអារម្មណ៍ជីវិតមានជីវ៉ាអីទេវាអញ្ចឹងណាដេកហ្នឹងសូធរផងដើម្បីឲ្យខ្លួនឯងហ្នឹងមានបុណ្យមានបារមីដើម្បីកុំឲ្យខ្ជិលឲ្យវាខឹកខាក់ត្រឡប់មកវិញផឹកណាមកណាមកផង15ដុល្លារយូផឹកកុំឲ្យខ្ជិលឲ្យវាខឹកខាក់តមកទៀតប្រំបាត់លុយកាក់បាក់ចិត្តឲ្យច្បាក់គេហ្នឹងណាបាក់ចិត្តណាច្បាក់គេអត់សុបាយចិត្តទេណាចង់បានដីខើញដីណាអម្បាណាចង់ពេញអញ្ចឹងណាអានឹងអញ្ចឹងណាអឺគឺមានអន់ចិត្តជាមួយស្វាមីចឹងទៅរឿងលុយរឿងកាក់ចឹងសុំលុយគេមិនបានអន់ចិត្តគេខែនោះឯងចប់អាហ្នឹងប៉ុណ្ណឹងហើយផ្ទះសំបែងចូលមកពឹបកុមារថងមាសហ្នឹងគឺមានន័យថាគឺមានរំលូតមានពាក់ព័ន្ធនឹងបៀតបៀនការរំលូតហ្នឹងមិនមែនកូនរំលូតកូនខ្លួនឯងទេយល់ទេអឺអាខ្លះណាគឺមនុស្សខ្លួនឯងអ្នកខ្លះណាគឺឲ្យយបល់គេនាំគេទៅអីចឹងឲ្យលុយគេខ្ចីចឹងណាចឹងយើងធ្វើបន្តិចទៅនឹងអត់វិញ្ញាណកូនក្មេងវិតាមអីចឹងទៅអាហ្នឹងប្រហែលហ្នឹងវាសុំបុណ្យពីយើងចឹងទៅយើងក៏ទៅធ្វើកាយឲ្យគេទៅតោះមករឿងសាច់ញាតិសាច់ញាតិធ្វើការនួយហត់មែនតើសាច់ញាតិណាអញ្ចឹងទៅយើងក៏រកវិធីរកកម្មរបស់យើងនៅឪពុកនៅម្ដាយណោះយើងក៏រកដាក់គេហៅថារៀបចំផ្លែឈើអីទៅសួរសុខទុក្ខគាត់បន្តិចទៅណាឲ្យគាត់នឹកឃើញយើងដែរអាហ្នឹងអញ្ចឹងណាគឺសាច់ញាតិយើងណោះតមកទៀតបុត្របរិវារបុត្របរិវារនឹងចង់និយាយថាគេមានសតិបញ្ញារបស់គេគេចេះគិតគេចេះពិចារណាខ្លួនគេយើងកុំឲ្យតាំងតែងជាមួយបុត្រពេកអាហ្នឹងអញ្ចឹងគឺយើងមិនពេញចិត្តបុត្របរិវាររបស់យើងឯងអាហ្នឹងអញ្ចឹងប្រហែលយើងការຕົកមិនសុខចិត្តមិនពេញចិត្តអីអាហ្នឹងអញ្ចឹងប្រហែលហ្នឹងណាអញ្ចឹងយើងកុំឲ្យគិតគេមានចិត្តាជីវិតជារបស់គេអាហ្នឹងអញ្ចឹងគ្រាន់តែគេមិនឌឺទៅបានហ្នឹងអាហ្នឹងអញ្ចឹងគឺគេមានការគិតអត់ដូចយើងទេអាហ្នឹងប្រហែលហ្នឹងតោះមកសត្រូវឧបសាសត្រូវឧបសានៅទេចង់បានលុយទេណានៅទេក៏បានលុយដែរអាហ្នឹងអញ្ចឹងគឺយើងហ្នឹងគឺចង់រស់ស៊ីមុខរបរឲ្យអាចនៅទេអាចបានលុយលុយណាអឺប្រហែលហ្នឹងគឺយើងគិតតែរឿងលុយហ្មងណាយើងហ្នឹងណាគឺជាមនុស្សគឺស្រឡាញ់លុយពេកអាហ្នឹងក៏ខុសដែរណាកូន
សត្រូវឧបសគ្គគឺយើងហ៊ានកតួយើងបាក់ចង់បានតែលុយអានឹងប្រហែលហ្នឹងប៉ុន្តែលុយដែលយើងចង់ហ្នឹងគឺវាបានទេវាទៅរឿយរឿយវាមកតាមកម្លាំងដែលយើងធ្វើហ្នឹងណាអានេះអញ្ចឹងណាឥឡូវយើងមានហើយប្រសាយរៀបសបោរៀបអីអញ្ចឹងណានឹងអត់ហើយចង់បានលុយច្រើនធ្វើបុណ្យមួយទឹកតិចទៅគឺបរិច្ចាគទឹកអីអញ្ចឹងធ្វើបុណ្យទៅដើម្បីបានលុយណោះហើយគូក្រងសួរថាបានគូបានអីគូក៏បើអ្នកមានគូក៏ទៅរឿយរឿយជួយជ្រោយកម្មអញ្ចឹងទៅវាមិនសូវផ្អែមល្ហែមអីគ្នាទេប៉ុន្តែបើសិនជាមិនទាន់មានគូទេក៏ទៅតាមកសែទឹកសិនហើយមិនទាន់បានជួបគូទេនៅក្នុងវេលានេះអានេះអញ្ចឹងរោគភ័យវិបត្តិរោគភ័យវិបត្តិរបស់យើងយើងអត់មានសេរីភាពទេនៅក្នុងខែ5នេះយើងចង់ទៅណាក៏អឹតអាត់តាន់ใจមកយើងទៅទាំងវេទនាទៅទាំងលំបាកហ្នឹងអញ្ចឹងណាព្រោះអីបានព្រមមុនចាប់នេះមូរ៉ាយើងមិនទាន់បានរលូននៅក្នុងការជិះដំណើរទៅយើងទៅហើយយើងត្រឡប់មកទៅហើយត្រឡប់មកបើយើងចង់ទៅនៅខែ1យើងក៏យ៉ាងទៅនេះដែរយើងទៅហើយយើងត្រូវត្រឡប់មកវិញបើយើងចង់រើទៅទៅនៅប្រទេសមួយក៏វិបត្តិរបស់យើងយើងនៅមានចំណងដែលមិនអាចទៅបានណាយើងនៅសិនយើងនៅដោះស្រាយឲ្យ clear សិនយើងអាចទៅរួចទេអានេះប្រហែលហ្នឹងណាអានឹងរោគភ័យវិបត្តិរបស់យើងអានឹងដៃម៉ែអានចេញមកតោះមកក្តីសុខក្តីសំប្រាថ្នាក្តីសុខក្តីសំប្រាថ្នាគឺចង់ចេញទៅរស់នៅក្រៅប្រទេសអត់ចង់នៅក្នុងប្រទេសហ្នឹងណាគឺចិត្តនិស្ស័យរបស់យើងនៅក្នុងខែ5យើងមានអារម្មណ៍ថាបើអញចេញទៅក្រៅប្រទេសផ្សេងគឺអញអាចជិះមានជាងហ្នឹងប្រហែលនឹងអត់ក្តីសុខក្តីសំប្រាថ្នាបើយើងចង់ទៅនៅក្រៅប្រទេសគឺយើងសំប្រាថ្នាយើងមែនណាប៉ុន្តែយើងត្រូវប្រើវេលាណាទៅរោមើលកន្លែងណាស្ដេចនេះយើងទៅបន់ណាប្រាសាទនេះអោះប្រាសាទនេះពាន់យើងទៅសុំបួងសួងមកណាយើងមានឱកាសបានឆ្លងទ្វីបឆ្លងតំបន់បានវីសាវិឆ្លងកាត់បានតមកទៀតការងារអាជីពរបស់យើងនឹងប្រសពความសម្រេចនឹងបានជោគជ័យគ្រប់ភារកិច្ចរបស់យើងដែលយើងប្រាថ្នាត្រូវការដែលធ្វើប៉ុន្តែយើងត្រូវសតិបញ្ញាប្រើឲ្យច្រើនបន្តិចនៅក្នុងការដែលយើងធ្វើអ្វីមួយចឹងតោះអ្នកទាំងអស់គ្នាកុំឲ្យខ្ជិលបានណាណាពួកឯងនៅក្នុងខែនេះអ្នកដែលគាត់ឆ្នាំថោះខ្ជិលបន្តិចអីប្រហែលហ្នឹងទឹកខ្ជិលខ្ជិលអូចអូចឹងណាតមកលៀបសកលរបស់យើងបានទូសកាន់ចេញច្បាំងទូសកាន់ចេញច្បាំងអ្នកណាមកខ្ជិលលុយហាមឲ្យខ្ជិលណាគាត់ព្រោះអីយើងជាមនុស្សម្នាក់ដែលមានចិត្តថាអឺចង់បានលុយបែបច្រកច្រើនកន្លែងច្រើនច្រកអញ្ចឹងយើងក៏ទៅរស់ពីប្រេះប្រាអីអញ្ចឹងទៅរស់ពីខុសគុណធម៌អញ្ចឹងទៅហើយមានការវិវាទកើតឡើងអញ្ចឹងទៅយើងម្នាក់ចេះទ្រាំទេអាហ្នឹងអញ្ចឹងយើងមានកំហឹងច្រើននៅក្នុងរឿងលុយកាក់របស់យើងនៅពេលដែលយើងដាក់ទុនចេញទៅយើងអាចនឹងមានកំហឹងអាហ្នឹងអញ្ចឹងណាវាចូលមកវាតិចតួវាមិនបានដូចយើងដាក់ទុនទេអាហ្នឹងអញ្ចឹងសរុបការទស្សន៍ទីហេតុអីមិនមានអាការៈបែបនេះព្រោះខោពាកបួងសួងបានបួងសួងតែភ្លេចខាអញ្ចឹងទៅកែបុណ្យឲ្យគេគឺមានន័យថាកែអ្វីដែលយើងបាននិយាយដែលយើងភ្លេចអស់ហើយអាហ្នឹងអញ្ចឹងមានវិធីកែនៅក្នុងវិមានសាងបុណ្យទាំងអស់គ្នាភ្លេចហើយទាំងអស់គ្នាអត់ដឹងថានិយាយអីខុសមាត់ខុសសម្ដីអញ្ចឹងត្រូវទៅកែឲ្យគេខាណាជាប់ពាក្យបួងសួងណាថាគេមកទីណាអញ្ចឹងទៅគឺបើសួរថាចង់បានទិញអីបានទិញខាចង់បានទិញអីបានទិញប៉ុន្តែមានន័យធ្វើពិធីកែបុណ្យបួងសួងមិនអត់ទេណាចង់បានសម្រេចបានសម្រេចការទឹកបន់បានណាបន់ព្រះម៉ែធរណីបានខាអាហ្នឹងគឺគេហៅថាអ្នកដែរមានទួងចតានៅក្នុងឆ្នាំថោះឥឡូវឆ្នាំថោះមកអីគេទៀតថោះរោងខាអាយកូនចាន់សាធុឆ្នាំរោងកាត់អីបាងញ៉ាំពេលអីបាងអាហាមកឡើយវិញអាយវ៉ាទេត្រូវម្លេះម៉ែអាកូនរៀបចំអីសាទៅប្រទេសបារាំងម៉ែអូយយយត្រូវម្លេះម៉ែអើយម៉ែឃើញទេកូនតាន់អីត្រូវបាត់ហើយណាអើយអីក៏ចត់ម្លេះនេះម៉ែមិននិយាយអីម៉ែនិយាយរឿងនេះបច្ចុប្បន្នខណៈនេះដឹងអត់ម៉ែមើលរឿងនេះម៉ែពងមើលនេះឆ្នាំរោងហ្នឹងដឹងអត់ឆ្នាំរោងម៉ែពងអានកូនម្ដាយណាអើយអីត្រូវម្លេះកូនម៉ែអើយត្រូវណាស់លោកអើយលោកនេះម៉ែពងឃើញទាំងអស់ម៉ែអើយអញណាត្រូវម្លេះពងអានឲ្យស្ដាប់អូយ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 ដូចយ៉ាងនេះហើយរោងនេះមិនមែនចង់និយាយថាចេះធម្មតាដួងម៉ែណោះម៉ែក៏មើលខ្លួនឯងជាប្រចាំម៉ែមើលខ្លួនឯងហើយប៉ុន្តែនេះក៏ជាការដែលយើងចេញមកឡាយជាសាធារណៈទាំងអស់គឺរួមដួងចតារួមគ្នាអញ្ចឹងទៅទាំងអស់គ្នា
គិតពិចារណាសិនចាំជឿដឹងអត់មិនបាច់ជឿទាំងអស់ទេព្រោះអីម៉ៃមិនបានចោះរិស័យឲ្យទាំងអស់គ្នាទេយល់ឬអត់អានេះជឿម៉ៃមើលជារួមថ្ងៃថាបើម៉ៃចង់មើលរិស័យខ្លួនឯងម៉ៃចោះមើលតែខ្លួនឯងហ្មងអានេះអញ្ចឹងម៉ៃមើលថាអឺខែនេះម៉ៃកើតរឿងអីខ្លះម៉ៃធ្វើអីខ្លះអញ្ចឹងណាអានេះគឺធ្នោពេលដែលម៉ៃឡាយគឺម៉ៃនឹងយកដួងចិត្តតាម៉ែអើមកមើលដែរអើប្រហែលហ្នឹងយល់អីកូនអើអានេះអញ្ចឹងតែម៉ែមើលជារួមរបស់ខ្លួនឯងហើយហើយអញ្ចឹងតើឥឡូវហ្នឹងម៉ែក៏អានអ្នកដែលគាត់កើតឆ្នាំរងទាំងអស់ដែរទាំងម៉ឺនម៉ឺនអ្នករបស់សិស្សម៉ែនេះហើយម៉ែក៏មានចំណែកនៅក្នុងហ្នឹងតិចតួចដែរយល់ឬអត់អាហ្នឹងវានៃអញ្ចឹងអូខេណាស់ហាអើតាមម៉េចឥឡូវឆ្នាំរងយូព្រៀមសិនយូព្រៀមឲ្យសែខាក្រៅហ្នឹងមិនដឹងទេទាខាក្រៅសិនអើយត្រូវអានេះក្រៃមើលអូយឆ្នាំរងមកแล้วค่ะវាសនាបានព្រះពាយព្រះពាយមានន័យថាអារម្មណ៍មិនទៀងទាត់ណាអ្នកឆ្នាំរងមកแล้วค่ะអ្នកឆ្នាំរងនៅក្នុងខែ5នេះអារម្មណ៍មិនទៀងទាត់ទេជួនខឹងជួនតាជាអានេះអញ្ចឹងណាហើយមានការធ្វើដំណើរមកលៀនភិរយค่ะមិនទាន់ដឹងអីអីក៏ត្រូវយ៉ាងនេះព្រោះម៉ែត្រៀមធ្វើដំណើរទៀតហើយយល់ទេកូនអីដូចណាឃើញអត់នេះណាអារម្មណ៍មិនទៀងទាត់ទេមិនចង់ទៅគេក៏ត្រូវតែទៅនឹងអត់នឹងមានធ្វើដំណើរផ្លូវឆ្ងាយនឹងអត់អឺណាតោះមកទ្រព្យសម្បត្តិលុយកាក់ទ្រព្យសម្បត្តិលុយកាក់ហ្នឹងបានផាយារាជសីរាជសីហ្នឹងគឺមានន័យថាគឺអ្នកហ្នឹងនឹងបានទ្រព្យសម្បត្តិបានមកពីការធ្វើដំណើរផ្លូវឆ្ងាយដឹងអត់នេះឃើញទេទ្រព្យសម្បត្តិលុយកាក់ហ្នឹងបានលុយច្រើនទៀតណាមិនមែនលុយតិចទេដឹងអត់ផាយារាជសីហ្នឹងគឺបានមកពីការដែរចេញទៅធ្វើដំណើរបានលុយយល់ទេចង់និយាយមានន័យអញ្ចឹងតោះមកផ្ទះសំបែងអូខ្ញុំនេះតែសំបែងមានន័យថាគឺព្រះកេតមង្គលការពារឃុំក្រងនៅក្នុងសេចក្តីល្អណាគឺនាគរាជនឹងគឺតាមការពារនឹងអត់ហើយអ្វីដែលប្រាថ្នាសូត្រមន្តរាល់ថ្ងៃនឹងដឹងទាំងអស់មិនបាច់បារម្ភទេនៅចិត្តចិត្តនឹងមើលថែឲ្យណាគឺស្ដេចនាគនឹងមើលថែឲ្យអត់មានភ័យបាច់សួរថាអូយម៉ែស្ដេចនាគថាឲ្យខ្ញុំអត់ឲ្យចឹងម៉ែខ្ញុំយូរសពថ្ងៃមុនណោះឲ្យថាប៉ុន្តែនៅមើលកូនគ្រប់វិនាទីនៅការពារបើមិនការពារកូនកូនមិនមានសុខសប្បាយបែបហ្នឹងឯងកូនយល់ទេកូនហើយកូននឹងបានទៅសំប្រាថ្នាបើកូនចង់ប្រាថ្នាទៅទិញផ្ទះនៅក្រៅប្រទេសកូននឹងមានឱកាសទៅទិញផ្ទះក្រៅប្រទេសកូនចង់ទៅក្រៅប្រទេសកូននឹងមានឱកាសទៅបើកូនចង់ទៅនៅក្រៅប្រទេសកូនមានឱកាសទៅ1លានភាគរយយូកំភៃណាយូបៃភៃយូចង់បដូរទីតាំងនៅអីយូបានទេណាតែយូទៅបន់ស្ដេចនេះយូសោតធរយូនឹកដល់កូនស្ដេចនេះដែលយូនឹករាល់ថ្ងៃហ្នឹងបាច់លើណានឹងអត់អឺត្រូវអត់ឡើយគិតមើលអូយវាឈុតណាសាច់ញាតសាច់ញាតអ្នកឆ្នាំរងចេញមកភ្លាមសាច់ញាតអ្នកឆ្នាំរងមានបន់ប៉កែបន់ណាណាសាច់ញាតអ្នកឆ្នាំរងហ្នឹងគឺនិយាយមួយម៉ាត់ថានេះហ្នឹងឆ្នាំប៉ែទៀតមានប៉កែបន់ណាខាអឺណាអញ្ចឹងប៉កែបន់ណាកែណាអឺបើភ្លេចដាក់ផ្កាហើយនិយាយថាកូនភ្លេចអស់ហើយកុំឲ្យប្រកាន់មាត់អូដំណើរកូនអីដាក់ទឹកមួយកែផ្កាឈូកមក5តោងមកគឺបន់និយាយមកណាបើកូនបានសម្រេចការងារមួយហ្នឹងឯងហាមដើរបន់ណាអត់មានឲ្យដើរបន់ណាគេមកទីឯណាមិនដែរណាហាមណាអឺនឹងមានឯកែបន់ធំទៀតណាបានរបស់ធំកែបន់ធំណាមានណាទាញពីករណីឲ្យណាតមកបុតបរិវារបុតបរិវារហ្នឹងគឺមានន័យថាស្ដាប់ម៉ែណាបុតបរិវារបុតបរិវារមានន័យថាបុតបុតនៅក្នុងសេចក្តីល្អដឹងអត់ប៉ុន្តែមានអារម្មណ៍ថាអាផៃនេះវាឡើងចង់បុតបរិវារបែបនេះមានឱកាសទាំងនោះយូលេអឺមកយូមិនប្រយ័ត្នយូពោះធំហ្នឹងណាយូពោះធំយូបានកូនប្រុសទៀតយូលេបើយូមានបានប៉ះមួយដេកមួយប្រុសអីយូពោះធំណាស់យូផើមណាយូលោយូមកនេះណាយូមានឱកាសពោះធំណាស់មិនប្រាប់កូនហើយណាឲ្យកូនរីកបុតមកកើតដល់ជីកូនដល់ល្អមកកើតយូកំភៃណាអើបើយូណាត់គ្នាខែ5យូមានឱកាសពោះធំថាយកឬអត់អើអាហ្នឹងប៉ុណ្ណឹងណាតមកសត្រូវឧបសគ្គសត្រូវឧបសគ្គនៅផ្ទះបានលុយគឺដ
ដេកគេចង់បានលុយដើរគេចង់បានលុយគិតតែរឿងលុយយ៉ាងនេះថាណានធ្វើម៉េចអញរលុយអញខំរលុយប្រហែលហ្នឹងគឺជាមនុស្សអញ្ចឹងណាសត្រូវឧបសគ្គហ្នឹងគឺធ្វើម៉េចខំប្រឹងប្រែងធ្វើជាមានដានដល់ល្អបំផុតណាគេហៅថាបាននាងខ្វឹកហ្នឹងគឺរលខំរលុយណាអាហ្នឹងប្រហែលហ្នឹងតមកគូក្រងខុនរ៉ាក់គូក្រងខុនរ៉ាក់បានចំរាហូនៅក្នុងខែ5រាហូមាន2ករណីនិយាយឲ្យច្បាស់ល្អិតហ្មងគឺអ្នកដែលអត់គូណាអ្នកអត់គូឯណាអ្នកនឹងបានមនុស្សប្រុសដែលមកពីក្រៅប្រទេសដែលមានសម្បត្តិច្រើនមែនទែនដែលមានឲ្យដាំងដាំងពុកមាត់ឲ្យសមោមចឹងទៅណាមកធ្វើជាគូយកឬអត់ប៉ុន្តែអ្នកដែលគាត់មានគូហើយហ្នឹងណាអ្នកដែលគាត់មានគូហើយហ្នឹងណាអ្នកដែលគាត់មានគូហើយគឺដូចថាយើងហ្នឹងវាជាមនុស្សស្រីឆ្នាំរោងហើយវាមានគូហើយហើយអញ្ចឹងទៅគឺគូហ្នឹងនឹងទៅធ្វើរឿងឲ្យយើងចាយលុយធំអានេះអញ្ចឹងណាគេហៅថាចង់និយាយថាយើងមានសងបំណុលចំនួនគូអានេះអញ្ចឹងណាអឺអានេះប្រហែលហ្នឹងគឺយើងនឹងមានចាយលុយពាក់ព័ន្ធនឹងរឿងគាត់ទៅធ្វើរឿងខុសឆ្គងកន្លែងនេះបុកនោះបុកនេះប៉ះនេះប៉ះនោះអញ្ចឹងទៅយើងក៏មានតែដោះស្រាយបញ្ហាអញ្ចឹងទៅអាហ្នឹងគឺអានមួយទៀតឲ្យគូហ្នឹងឈឺថ្មិញគូអ្នកឆ្នាំរោងនឹងវាឈឺថ្មិញដូចយើងនឹងជាប្រុសហើយយើងនឹងមានគូនឹងជាស្រីអញ្ចឹងណាគូយើងទៅឈឺធ្វើថ្មិញបងខ្ញុំចង់ដកថ្មិញទៅយើងអស់លុយចាយទៅលើវាប្រហែលហ្នឹងយល់ទេកូនហើយបើអ្នកដែលគាត់អត់មានគូទេយល់ទេកូនគឺគាត់អត់មានគូគាត់នៅលីវហ្មងដូចម៉ែអញ្ចឹងនៅលីវចុះអញ្ចឹងទៅមានឱកាសជួបគូនឹងសាយពេគូនឹងសាយពេហ្នឹងមិនខ្ជើគូនឹងគឺជួបហ្នឹងគឺជាមនុស្សដែលងប់ងល់មួយយើងមកស្រឡាញ់យើងងប់ងល់មួយយើងនិយាយក្រោះស្ដាប់គឺមកជួបយើងដូចត្រូវស្នេហ៍របស់យើងអញ្ចឹងណាគឺចំយើងឲ្យលុយយើងច្រើនបាច់ដូចឈុតឈួតអញ្ចឹងប្រហែលហ្នឹងដល់អត់ប៉ុន្តែគូរាហូនេះគឺមានន័យថាគឺគូនេះមកមកផ្លឹបហើយទៅវិញអាហ្នឹងប្រហែលហ្នឹងយើងមិនបានជួបគ្នាយ៉ាងណាអាហ្នឹងយើងត្រូវបែកក្បួនមើលទៅទៀតនឹងវាវែងឆ្ងាយអញ្ចឹងណាប៉ុន្តែបើសិនជាជួបបែបនេះគឺជួបបែបអញ្ចឹងដល់អត់បែបយ៉ាងហ្នឹងណាហើយសួរថាគូនឹងបែបចេញមកគឺកូនមិនពេញចិត្តទេប៉ុន្តែមានលុយមែនតែរូបមិនសង្ហាទេយល់ទេកូនអើអានឹងប្រហែលនឹងយល់មកនិយាយណាអើអានឹងមកចង់ clear ឲ្យអស់ណោះអើហើយយូនឹងមានអស់លុយចាយលើគូហើយបើអ្នកដែរគាត់មានគូតែបើអ្នកអត់គូទេយូនឹងបានសាយពេមកជួយកូនមកចិញ្ចឹមកូនដោយពួកសាយពួកបតទេអីចឹងគេមកជួយមកចិញ្ចឹមយើងបែបឈួតតណើបចឹងណាតែយូអើអានេះភ្លើសុតមកចិញ្ចឹមអញអើយើងអត់ជឿឲ្យបានលុយធំពីគូទៀតព្រោះរាហូគឺដួងចតាមហាលៀបនឹងអត់ប៉ុន្តែវាចូលតំណែងគូយ៉ាងនេះគឺវាមួមកលុំលងបើបានមកជួបយើងគឺចាប់គ្របមលោប្រោយអាហ្នឹងប្រហែលហ្នឹងយល់វាអត់មានអងណាវាអត់មានអងទេគឺវាគឺដេកមួយកូនដែរពីអាហើយទីជួយឲ្យណ້ອຍនិយាយត្រូវពេលឲ្យនិយាយទៀតរោគភ័យវិបត្តិណាមកនិយាយហើយណារោគភ័យវិបត្តិណាខាអឺមិនអាននឹកតិចណារោគភ័យវិបត្តិរោគភ័យវិបត្តិបានភីសួរសមុទ្រទៀតហើយភីសួរសមុទ្រមានន័យថាបើយើងមានគូយើងនឹងមានការឈឺចាប់អន់ចិត្តយំអន់ចិត្តមួយគូចឹងទៅដងអត់ដែលគូយើងឌឺរ៉ាន់មែនតើអាហ្នឹងគឺយើងមិនរីករាយជាមួយគូហ្នឹងយើងនៅមួយគូយើងអត់ happy ទេអាហ្នឹងសម្រាប់អ្នកមានគូប៉ុន្តែអ្នកអត់គូវិញគឺបើសិនជានៅក្នុងខែ5សួរថាមានជួបគូទេជួបដែរប៉ុន្តែជួបមនុស្សដែលមិនទាន់ត្រូវចិត្តឡើយម៉ែណែនាំមកឲ្យយកទៅបីមានលុយយ៉ាងណាក៏ដោយបើរូបមិនល្អបើយកអាហ្នឹងចឹងណាស់ឥឡូវប្រហែលហ្នឹងអត់តាន់បានជួបគូល្អទេអាហ្នឹងមានន័យថាគឺអត់តាន់ព្រមនៅក្នុងការជួបគូតែបើសិនជាត្រោះត្រូវចេញមកណាពោះធំប៉ុណ្ណឹងប្រយ័ត្នតែប៉ុណ្ណឹងបានហើយតមកក្តីសុខក្តីសម្ប្រាថ្នាក្តីសុខសម្ប្រាថ្នាគឺបានទៅធ្វើដំណើរទៅធ្វើការផ្លូវឆ្ងាយដល់ម៉ោងណាត់គឺទៅហ្មងអាហ្នឹងគឺសំចិត្តសម្ប្រាថ្នានឿយហត់រាវពេញខ្លួនទាំងអស់តែម្ដងគឺនឿយណាស់ហត់ណាស់មកណែនាំឲ្យដាក់ឆ្នាំរបស់ម៉ែតាមខ្លួនដើម្បីកុំឲ្យការនឿយហត់ណាអានេះណាយូរនឿយហត់ណែនอนយូររាវពួតពេញខ្លួនទាំងអស់បលៀន200ពូយូដើរច្រើនណាហើយការងារដែលធ្វើឲ្យយូមានលុយបានគឺធ្វើកអនឡាញការងារមុខរបស់រូស៊ីអីដាក់មកលើអនឡាញទាំងអស់យូនឹងបានបតិហាបានលុយមែនតើតមកការងារអាជីពការងារអាជីពនឹងមានគេបង្រួលយើងទៅដាក់ទុនទៅធ្វើរឿងពាក់ព័ន្ធនឹងធ្វើការដែលថាគឹងគឹងកាំងកាំង
ធុរកិច្ចស៊ីថៅធុរកិច្ចស៊ីថៅមានន័យថាមុខរបរដែលការងារដែលគេអឺគេធ្វើអាត្រូវច្បាប់ក៏មិនត្រូវច្បាប់អាខុសច្បាប់ក៏មិនខុសច្បាប់ប្រមាណហ្នឹងណាអឺអានឹងអញ្ចឹងបើសិនជាការងារហ្នឹងយើងមិនពេញចិត្តទៅការងារយប់ប្រលប់អីអញ្ចឹងទៅណាស្រីស្រីដូចថាយើងនៅលីវអញ្ចឹងមានមិត្តភ័ក្តិអីគេណែនាំអូនហើយទៅធ្វើការនៅនេះហោគឺយប់ឡើងបានលុយច្រើនយ៉ាងនេះយ៉ាងនោះយ៉ាងណាស់អញ្ចឹងប្រមាណហ្នឹងនឹងអត់អញ្ចឹងទៅបើយើងហ្នឹងនៅក្នុងសិលធម៌គឺរបស់អាក្រក់ទាំងអស់ហ្នឹងវាធ្វើបាបយើងមិនបានទេអានឹងអញ្ចឹងណាដួងនេះណាអញ្ចឹងទៅម៉ែណែនាំឲ្យកូនរក្សាសិលសូត្រធម៌ឲ្យបានដើម្បីការពារខ្លួនឯងណោះហើយចង់និយាយថាការងារជីវិតរបស់យើងហ្នឹងគឺចង់និយាយថាវាប្រែប្រួលអញ្ចឹងណាអញ្ចឹងទៅយើងខំសូត្រធម៌ដើម្បីកែដួងចិត្តានឹងគឺការងារជីវិតទៅបានអសរិរហូវាអត់ល្អទេអញ្ចឹងអត់ការងារជីវិតមានន័យថាម៉េចមានន័យថាការងារជីវិតផ្សេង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 អញ្ចឹងណាដែលយើងត្រូវតែកែខៃវាអាហ្នឹងអញ្ចឹងអាហ្នឹងគេហៅថាអសរិរហូណោះអសរិរហូហ្នឹងវាពាក់ព័ន្ធនឹងរឿងយប់ឡើងយើងដេកមិនសូវលក់អញ្ចឹងណាយើងគិតច្រើនយើងហត់យើងដេកមិនលក់ទេនៅក្នុងខែ5យើងដេកលក់អេលុយក៏បានណាយើងចង់ទិញដីមានឱកាសទិញដីទៀតអាហ្នឹងប្រហែលហ្នឹងយើងគិតឡាយយ៉ាងមកយើងគិតច្រើនពេកតមកលៀបសការៈលៀបសការៈរបស់យើងបានមកពីការសោតធរលៀបសការៈរបស់យើងបានមកពីការដែលយើងនឹងគេឈ្មោះគេនិយមរបស់យើងបានពីការខិតខំប្រឹងប្រែងទេវតាតាមមើលតាមថែរក្សាយើងរហូតយើងកំភៃទេវតាមើលថែយើងបានល្អណាគឺយើងគឺជាកូនសំណាប់របស់ទេវតាបែបនេះណាគឺភាពស្មោះត្រង់របស់យើងហ្នឹងឯងយើងយកមកប្រើទៅគឺទេវតាតាមការពារគុំក្រងយើងព្រះសិវៈតាមគុំក្រងយើងដែលយើងសូធរហ្នឹងណាអ៊ំនៅមកសិវៈហ្នឹងគាត់ដឹងលឺណាសរុបការទស្សទាយខាសរុបការទស្សទាយក៏គឺអ្នកដែលឆ្នាំរោងទាំងអស់គ្នានៅក្នុងខែ5នេះបាននេះគឺគេហៅថាសរុបការទស្សទាយយ៉ាងនេះណាគឺព្រះអង្គវេសវណ្ណព្រះអង្គវេសវណ្ណមានន័យថាខ្លួនឯងឆ្នាំរោងខែ5អញ្ចឹងមានន័យថាខ្លួនឯងនឹងឆុងខាចឹងទៅណែនាំឲ្យទៅគោរពព្រះអង្គវេសវណ្ណព្រះអង្គវេសវណ្ណនៅកន្លែងណាយើងទៅគោរពខាមានព្រះអង្គវេសវណ្ណពាក់ជាប់ខ្លួនខាអញ្ចឹងទៅបណិតឈាមខាឲ្យចិញ្ចៀមពីក្នុងខ្លួនខាព្រោះអីអានេះគឺគេហៅសរុបការទស្សទាយមកគឺនៅក្នុងខែ5ហ្នឹងយើងនឹងមានគេហៅថាការឆុងកើតឡើងឧបតហេតុអីកើតឡើងអញ្ចឹងណាធ្វើឲ្យយើងហ្នឹងដេកមិនលក់យើងចេះឆ្ងល់ហេតុអីយើងដេកមិនលក់អញ្ចឹងគឺដួងយើងវាធ្លាក់អាហ្នឹងអញ្ចឹងណាគឺដួងយើងមិនល្អអាហ្នឹងសម្រាប់អ្នកដែលគាត់អត់នៅក្នុងសិលធម៌នៅក្នុងសិលធម៌មានន័យថាម៉េចសិលធម៌គុណធម៌ហ្នឹងមានន័យថាគឺអ្នកហ្នឹងនៅក្នុងសិល5យ៉ាងបរិបូរណ៍ណានៅពេលដែលអ្នកហ្នឹងដួងធ្លាក់គឺមិនអាចធ្លាក់គ្រប់ទេដឹងទេអញ្ចឹងតោគឺភ័យមួយនេះគឺសរុបការទូទីមានន័យថាដួងយើងបើគេណែនាំឲ្យយើងកាត់គ្រួសឲ្យយើងងូតទឹកស្រោចទឹកអាហ្នឹងយ៉ាងពូខែ5ណាអញ្ចឹងតោគឺខែ5នេះគឺដួងចិត្តាកំពុងប្រាប់យើងហើយឲ្យយើងនឹងកែខៃខ្លួនឯងយើងទៅបណិតឈាមបូមឈាមឲ្យចេញពីខ្លួនវិធីកែណាហើយទៅរំដោះគ្រោះរំដោះអីចឹងទៅដូចម៉ែម៉ែធ្វើហើយអស់ម៉ែមានបញ្ហាពួកអីម៉ែសាមកត់ការពារខ្លួនឯងរាល់ថ្ងៃអញ្ចឹងអ្នកទាំងអស់គ្នាដែលជាសិស្សរបស់ម៉ែទាំងអស់ដែលមានដែលគាត់កើតឆ្នាំរោងហ្នឹងណានៅក្នុងខែ5នេះណែនាំឲ្យទៅរោគ្រូរំដោះគ្រោះស្រោចទឹកលើករិស័យឲ្យខ្លួនឯងណាគឺបើសិនជាអាចសើមចឹងនេះបានសើមចឹងនេះចេញពួកអីអ្នកទាំងអស់គ្នាបានចំផៃនេះខាចឹងទៅគេហៅធុកកលាបចឹងទៅអ្នកទាំងអស់គ្នាបានព្រះអង្គវេសវណ្ណអ្នកទាំងអស់គ្នាមិនគ្រោះដល់ជីវិតទេណាប៉ុន្តែដួងយើងវាធ្លាក់ណាដួងយើងពេលដួងយើងវាធ្លាក់ចឹងទៅគឺយើងអាចជាដួលក្រិចឆ្លោះអីចឹងទៅអាហ្នឹងប្រហែលហ្នឹងណាអានឹងប្រហែលហ្នឹងចឹងទៅអ្វីដែលយើងគួរប្រយ័ត្នគួរប្រុងប្រយ័ត្នទៀតហ្នឹងក៏គឺណាប្រយ័ត្នបាត់របស់នឹងមានប័ណ្ណរបស់ណាមានប័ណ្ណរបស់មានអីហើយអញ្ចឹងយើងក៏មិនបាច់ស្ដាយទេអានឹងគេហៅកាត់គ្រោះយើងមួយដែរណោះអាកន្លែងហ្នឹងណាហើយទៅយើងនឹងមានអីធ្វើសមាធិយើងក៏ទឹកនឹងទៅណែនណយើងនឹងទៅរំដោះគ្រោះ 100% ណាយើងនឹងមានរំដោះគ្រោះរួចយើងនឹង happy សប្បាយចិត្តភាពជោគជ័យនឹងតាមមកគឺអូនអូនឯងមកពីណាអូនពេញចិត្តអូនថយខាអូខេណាខាអូនមិនពេញចិត្តអូនព្រីមមិនល្អមួយខ្ញុំប្លុកអូនចោលអូខេខ្ញុំអត់មានអញ្ជើញអូនឲ្យមកមើលខ្ញុំទេអញ្ចឹងអូនថយចុះបើអូនជាមនុស្សដែរបែបនឹងមនុស្សអត់បន់អូនទៅចោះខាខ្ញុំអត់មានបងណែណាឲ្យមកមើលខ្ញុំទេណាខាអឺចឹងទៅនេះខ្ញុំមើលឲ្យសិស្សជាទីស្រឡាញ់របស់ខ្ញុំនេះគឺជាបុណ្យដែលខ្ញុំសាងឲ្យសិស្សទាំងអស់គ្នាចឹងទៅបងអ្នកណាមិនពេញចិត្តទេអូសរំលងខា
តែបើអ្នកហ្នឹងមកប្រមាថមេងខ្ញុំនៅក្នុងពេលខ្ញុំឡាយខ្ញុំប្លុកចោលខ្ញុំជេរសិនខ្ញុំប្លុកណាខាអឺហ្នឹងនិយាយហើយគឺខ្ញុំអត់សូវចេះប្រដាក់មាត់អាហ្នឹងចឹងណាខ្ញុំនិយាយហើយណាទោះបីខ្ញុំតែងខ្លួនជាព្រះម៉ែអីក៏ដោយប៉ុន្តែខ្ញុំហ្នឹងគឺមាត់សំដីខ្ញុំនៅតែជាខ្ញុំដែរទេអាហ្នឹងខ្ញុំចង់និយាយចឹងអូខេឥឡូវម៉ែមើលឲ្យចាប់ឲ្យឆ្នាំរោងរៀបរយណាឥឡូវហ្នឹងរោងតែម៉ែមិនសាញ់ម្ដងយើងមើលឆ្នាំម្សាញ់យូរព្រីមឆ្នាំម្សាញ់មកដល់អត់យូរព្រីមឆ្នាំម្សាញ់ម៉ែមើលឲ្យឆ្នាំម្សាញ់ហើយការមើលរិស័យមួយមួយនឿយកូនតាំងពីជួចរហូតដល់កូន12ឆ្នាំកូនណាម៉ែមើលឲ្យ12សន្លឹកយូរមិនអរគុណហើយក៏ហីចោះយូរមកខមមិនអលែអលើចឹងភ្លើចឹងអាហ្នឹងមួយណាខ្ញុំអត់ពេញចិត្តទេកន្លែងហ្នឹងមួយដែរចឹងហើយទៅឆ្ងាយប៉ណ្ណឹងអញមើលឲ្យសឹងអញទេកុំឲ្យអញនិយាយភាសាក្រក់អូយគ្រូនេះនិយាយភាសាចឹងងាប់ហើយខ្ញុំអតិមកអើយមកអីខ្ញុំគឺច្រិតចឹងណាខ្ញុំមិនដែរមកនិយាយនាងខ្ញុំម្ចាស់ស្អីទេនឹងអត់តែខ្ញុំនិយាយត្រង់អញថ្ងៃហ្នឹងប៉ណ្ណឹងណាយើងនិយាយស្រួលអាហ្នឹងចឹងណាព្រោះអីមកអីគឺជាមនុស្សចឹងអូខេណាខានឹងឲ្យគេពងខ្លួនឯងគិតមើលនេះអាយើងកំពុងមើលរៀនស្អីបើបងមិនពេញចិត្តបងថយបងអានេះដូចម៉ែនិយាយចឹងណាម៉ែនិយាយថាអញ្ចេះថានេះគឺជាការមើលបែបសាធារណៈណាអញ្ចឹងទៅអ្នកទាំងអស់គ្នាមិនអាចគិតថាអឺអានេះត្រូវតែដួងខ្ញុំអាមិនមែនទេខ្មែរមិនបានចោះរៀនស្អីឲ្យកខកខងអូទេណាអញ្ចឹងទៅអ្នកទាំងអស់គ្នារីករាយនឹងមើលអ្នកទាំងអស់គ្នាពេញចិត្តនឹងស្ដាប់នៅស្ដាប់កូនបើមិនពេញស្ដាប់ទេមិនពេញចិត្តថាអូទៅអញរឿងថ្ងៃណាមិនចង់ម៉ែអឺយូរមិនរឿងយូរថយប៉ណ្ណឹងតែសោះខ្ញុំមិនពេញចិត្តយល់ទេអឺតងាយបានគ្រូស្អាតអញ្ចឹងអង្គុយមើលអោយឆ្ងល់ដែរអានេះមិនឆ្នាំគេមិនសាញ់ណាអឺមិនសាញ់ចង់ធ្វើផ្ទះសាញ់ចង់ធ្វើផ្ទះចង់ជួសជុលផ្ទះមិនសាញ់វាចង់អញ្ជើញម៉ែទៅមើលផ្ទះវាខាវាលក់ដីបានមើលឆ្នាំសាញ់ឲ្យកូនខ្ញុំវិញនេះខ្វាយើងមើលរីស័យម៉ែទីត្រូវណាស់ម៉ែអើយម៉ែទីត្រូវយូរកំភៃម៉ែទីឈុតមកលៀនភី100ម៉ែដឹងហ្មងកើតរឿងអីម៉ែដឹងទាំងអស់ព្រោះអីម៉ែដឹងពួកម៉ែមនុស្សគ្រូដល់ថ្នាក់ចេះដកវិញ្ញាណចេញមកណាមិនដឹងហ្មងហើយឃើញអញក្មេងអញ្ចឹងតែអញរៀនអាគមច្រើនហើយយល់ទេដឹងអត់ហើយឲ្យតែរូបថតអីមកអញធ្វើបានហើយហើយប្រចាំអញមើលអីទាំងអស់ចង់និយាយចឹងតែពេលខ្ញុំនិយាយថាអឺមីនេះអួតអត់មានអួតមួយទេតែបើអញចង់បានអាណាមធ្វើប្តីអញយកបានភ្លាមប៉ុណ្ណឹងកាចណោះចេះមែនអូយម៉ែនិយាយចង្កាច់ម៉ែម៉ាក៏លែតែសិតចិត្តពេលខ្លះម៉ែជីគ្រូកូនម៉ែមិនអាចមើលអឺតអត់បកាច់នៅនឹងឯងនឹងឯងគឺម៉ែនឹងត្រូវតែមានអ្វីដែលត្រូវលេងសាច់នឹងកូនខ្លះកុំឲ្យកូនវាអឺតវាអត់ពេកកូនយល់ម៉ែនិយាយឯងអឺអានេះអញ្ចឹងមនុស្សកូនយើងធម្មតាឯងនៅពេលដែលយើងនិយាយគ្នាយើងត្រូវតែមានការសើចញញឹមខ្លះហើយអានេះគេនិយាយអឺយូរយូរមើលភ្លាមឯងនៅបខំគេអឺអញច្រឡប់បណ្ដោយណាឥឡូវយើងមើលអ្នកឆ្នាំមិនសាញ់វិញមិនសាញ់ថ្មីនឹងស្អីដល់ឆ្នាំកូនម៉ែយ៉ាប់ដល់ហើយកូនពងចាំអត់មើលនេះអើយដល់យូរកំខឹងម៉ែយូរកំខឹងណាខាហើយដាក់ YouTube ទៀតដាក់ចូល YouTube មកមើលមិនណាក្នុង YouTube នោះខាអើផៃវាសនាអ្នកឆ្នាំមិនសាញ់ខាអ្នកឆ្នាំមិនសាញ់នៅក្នុងផៃវាសនាបានយ៉ាងនេះភាពផៃវាសនាទាំងមូលណាតាមពិតផៃវាប្រាប់ឲ្យតែមកសិលឹកក៏វាប្រាប់ឲ្យថាហេតុការអ្វីកើតឡើងអញ្ចឹងណាតែម៉ែនឹងគឺមកខ្ចីความឲ្យទាំងអស់គ្នាបានដឹងឲ្យច្រើនទាំងអស់ដែរឲ្យទាំងអស់គ្នាអស់មន្ទិលយល់ឬអត់ចឹងទៅបានបញ្ញាគ្រុតអោបកាកៃបញ្ញាគ្រុតអោបកាកៃមានន័យថាធ្លាក់មកលើផៃវាសនាមានន័យថាមិនដឹងអត់មានន័យថាអ្នកនឹងគឺចង់បានបំលាស់ទីលំនៅចឹងណាគិតគាត់តែគិតលេខាអឺចង់ទៅនៅក្រៅប្រទេសអត់នោះអញណអឺណអឺប្រហែលហ្នឹងមិនអាចទាយថាគាត់មានស្រីទេកូនយល់ទេកូនព្រោះគាត់នៅក្នុងផៃវាសនាដឹងអត់គាត់នឹងមានចង់ដើរលេងក្រៅប្រទេសអានេះចឹងណាគាត់ចង់ survey អូយប្រទេសណាដែលអញគួរនៅណអឺប្រហែលហ្នឹងយល់ទេអឺមានបងមានប្អូនគាត់នៅក្រៅប្រទេសអីចឹងណាណែនាំគាត់អូនណែទៅនៅប្រទេសនេះល្អយ៉ាងនេះណាគាត់
់កូនចេះចេះព្រោះអីយើងមុខរបរយើងឋានៈយើងប៉ុណ្ណឹងដែរអូនវ៉ៃអឺប្រហែលនឹងឃើញឯងអឺនឹងអត់មានការផ្លាស់ប្ដូរទីលំនៅផ្លាស់កន្លែងធ្វើការយល់ទេគេអានអញ្ចឹងឯណាថាអ៊ុយឃើញអានេះអឺដឹងប្រៃវាមានស្រីអឺគេវាយងាប់គ្រូនឹងមិនរស់ទេអានេះប្រហែលនឹងយល់ទេអឺតមកទ្រព្យសម្បត្តិលុយកាក់ទ្រព្យសម្បត្តិលុយកាក់ហ្នឹងរោទៅរឿយៗទៅរឿយៗជាពិសេសអ្នកដែលគាត់លក់ដូរខាងឆ្នាំប៉ែឆ្នាំអីអញ្ចឹងណាគឺគាត់ហ្នឹងពាក់ព័ន្ធនឹងបើកប៉ែបើកចាក់ឆ្នាំបើកអីហ្នឹងគឺនៅក្នុងសេចក្តីល្អទៅរឿយៗខាហ្នឹងអត់អញ្ចឹងទៅណែនាំឲ្យពាក្យសម្ដីកុំឲ្យក្អឺតកតោមហ្នឹងអត់ពាក្យសម្ដីហ្នឹងគឺឲ្យគោរពតិចទៅគឺផ្អែមល្ហែមជាមួយអ្នកជំងឺដែលមកមើលអញ្ចឹងណាបើយើងបើកប៉ែណានេះគឺប្រដៅសំខាន់ទៅលើហ្នឹងហ្មងចឹងទៅយើងនឹងបានសេចក្តីល្អពីពាក្យសម្ដីរបស់យើងនិយាយច្រើនបានលុយច្រើនតមកតែសំបែងតែសំបែងរបស់យើងណាយើងដេកដើរកើតកុយកើតអូនអញចង់ជួសជុលតែតែអញនឹងបែបហ្នឹងណអញចង់អញ្ជើញចៅម៉ែទៅជួសជុលតែឲ្យអញរៀបបញ្ហាមាសដែរហើយអឺប្រហែលដែរយល់ទេយូយូគិតលេងណាមកសិលឹកនេះបានចូលនេះវិស្ណុកម្មនេះចូលទៅក្នុងផ្ទះសំបែងចឹងទៅយើងនឹងមានចង់តទៅជួសជុលលីណូវេតផ្ទះអញអត់គេអានយ៉ាងហ្នឹងចង់ធ្វើផ្ទះថ្មីចង់ទិញផ្ទះថ្មីវាចង់ទិញដីចង់បានទ្រព្យសម្បត្តិថែមដែលជាអចលនៈទ្រព្យអើតមកសាច់ញាតិសាច់ញាតិហ្នឹងគឺការសាច់ញាតិហ្នឹងណាអឺសាច់ញាតិហ្នឹងគឺចង់និយាយថាបើជាឪពុកយើងបើជាស្វាមីយើងគឺគាត់កាចគាត់គឺគាត់ឆាប់អន់ចិត្តអីចឹងយើងកុំឲ្យប្រកាន់គាត់អីយើងមានការអត់ធ្មន់តិចទៅអនុញ្ញាតសាច់ញាតិខាងប្រុសរបស់យើងអូក្មេកយើងអីបែបខឹងអត់ដឹងរឿងអីក៏អន់ចិត្តប្រហែលហ្នឹងណាអឺតែមិនមានអីជីធំដុំឡើយតមកបុតបរិវារបុតបរិវារនៅក្នុងសេចក្តីល្អជីបុតនៅក្នុងគុណធម៌នៅក្នុងខែ5នេះណាហើយកុំឲ្យបារម្ភរឿងបុតបុតចេះមើលថែខ្លួនឯងបានល្អហើយបរិវារទាំងអស់គឺគេមិនឲ្យយើងហត់មាត់ហត់សំដីឡើយតមកទៀតសត្រូវឧបសគ្គសត្រូវឧបសគ្គគឺព្រះអាទិត្យភាពជោគជ័យគឺមានន័យថាភាពជោគជ័យនៅចំពោះមុខយើងហើយអញ្ចឹងទៅបើយើងចេះថែរក្សានៅកន្លែងការងារដែលយើងបានផ្លាស់ប្ដូរហ្នឹងយើងនឹងមានមុខរបរយើងនឹងមានអនាគតវែងឆ្ងាយជាមួយនឹងមុខរបរថ្មីជាមួយការងារថ្មីដែលយើងកំពុងតែធ្វើនេះដែលយើងគិតថាជាឧបសគ្គតែមិនមែនឡើយតែវាជាភាពស្ដុកស្ដម្ភរបស់យើងហើយឧបសគ្គរបស់យើងគឺការដែលយើងឈឺភ្នែកមិនភ្នែកយើងមិនសុបាយទេភ្នែកយើងនឹងចុកសកម្មអីចឹងណាយើងវល់មកត្រៀមប្រេងកលាចៅម៉ែត្រៀមឆ្នាំចៅម៉ែហើយណាព្រោះអីយើងបែបខ្សោយហត់ពេកចឹងណាប្រើកម្លាំងច្រើនពេកប្រើឥទ្ធិពលដែលខ្លួនឯងត្រូវនិយាយត្រូវចរចាត្រូវធ្វើដំណើរវាច្រើនចឹងទៅធ្វើឲ្យយើងមានប៉ះពាល់សុខភាពប៉ុន្តែបានជោគជ័យនៅក្នុងការដែលយើងដាក់ទុនការនឿយហត់ទាំងអស់វាសមនឹងតម្លៃនៃការដាក់ទុនយល់ទេជោគជ័យខាឌួងឌីឌួងល្អគូក្រងខុនរាកគូស្នេហ៍មើលខាគូស្នេហ៍បែបនេះខាប្តីក៏ខ្លាចក្រយើងក៏ខ្លាចក្រអញ្ចឹងទៅយើងនឹងបានជួបគូបុណ្យគូបារមីណាយើងនឹងមានយើងមិនអាចក្រទេដោយអំណាចបុណ្យដែលយើងបានសាងយើងសាងសេចក្តីល្អយើងនឹងបានសេចក្តីល្អណាបុណ្យមេដាយើងក៏ធ្វើអូយើងក៏ធ្វើអញ្ចឹងទៅបុណ្យធ្លាក់មកដល់យើងយើងធ្វើបុណ្យទៀតយើងនឹងមានទៀតប៉ុន្តែក្រណែយើងមានរោគមួយខ្លាចក្រមិនអនុញ្ញាតឲ្យខ្លួនឯងក្រនៅក្នុងខែ5នោះអានេះគឺវិការក្នុងខែ5អញ្ចឹងណាហើយបើអ្នកមិនទាន់មានគូអ្នកនឹងមានគូចូលមកជាគូបុណ្យគូបារមីដូចសោមនឹងស្លាប់រីអានេះអញ្ចឹងណាតោះមករោគភ័យវិបត្តិចង់បានតែលុយឲ្យតែនំខ្ញុំធ្វើការរស់ស៊ីអីនោះដែលខ្ញុំនៅផ្ទះបានលុយនោះឺប្រហែលណាមិនខ្វល់អីទាំងអស់ដល់ខ្ញុំបានលុយខ្ញុំក៏សប្បាយចិត្តទៅហើយអឺអានឹងប្រហែលហ្នឹងនឹងអស់រោគភ័យវិបត្តិគឺប៉ុណ្្នឹងគឺអង្គុយច្រើស្ពឹកដៃស្ពឹកជើងប៉ុណ្្នឹងទេដែរដើរតិចទៅហាត់ប្រាណតិចទៅក្តីសុខក្តីសំប្រាថ្នាក្តីសុខក្តីសំប្រាថ្នាហ្នឹងគឺចង់និយាយថាយើងជាមនុស្សឈើទៅលើអានេះហ្នឹងបានក៏គឺយើងចេះប្រយ័ត្នវាងយើងជាម្នាក់មានបុណ្យណាដល់ពេលដែលយើងដល់ខែ5នេះគឺយើងខ្លាចជាមនុស្សស្ងប់ស្ងាត់ម្នាក់ឯងយើងគេហៅចេះប្រឡែងឯងតាមតែណាតាមតាណាទៅអឺប្រហែលហ្នឹងចង់ចង់ឯងប៉ុន្តែតាមតាណាយើងចេះប្រឡែងឯងយើងជាមនុស្សមានក្តីសុខបំផុតអូខេតមកការងារអាជីពបាយសួរជោគជ័យខា100%ជោគជ័យប៉ុន្តែបើយើងមានបើកកន្លែងរោស៊ីធ្វើបាយលក់បាយអីក៏យើងសម្អាតទៅយើងកុំឲ្យខ្មើតាភ្ញៀវទៅបានហើយ
លាភសក្ការៈគេឈ្មោះកិត្តិយសបានមកពីក្តីស្រឡាញ់ភាពមេត្តាដែលយើងមានក្តីមេត្តាហើយយើងនិយាយមួយប្តីមួយកូនជាមួយភ្ញៀវដែលមកទិញយើងហ្នឹងណាពោពេញដោយក្តីស្រឡាញ់អ្វីដែលធ្វើឲ្យយើងមិនសប្បាយចិត្តយើងក៏អត់និយាយយើងក៏មិនបាច់តបទាំងក្រុមកំហឹងអញ្ចឹងទៅយើងនឹងបានលាភសក្ការៈមកពីការនិយាយក្តីស្រឡាញ់ណាអូឃ្លៀនេះអានឃ្លៀនលេចាអូយគ្រូចូលណាហើយនេះក៏ហាមចិត្តក្តៅថាសរុបការទូទៅនឹងមានណែលាកទៀនអាលាកឆ្នាំងបាយលាកឆ្នាំងអូតនឹងមានណៃប៉ះពាល់ណាខាពាក់ព័ន្ធនឹងការលាកភ្លើងរោដាច់ភ្លើងដាច់អីក៏ទៅអុចទៀនទៅអាចនេះទៅគឺដូចទៅអុចធូបចឹងទៅកតិចធូបធ្លាក់ឆេះអាវមកដុំចឹងទៅអីហ្នឹងចាប្រហែលហ្នឹងណាយូរយូរប៉ះណែនខាឲ្យវាប៉ះណាកូនណាព្រោះអីឲ្យហាមស្គាល់ចិត្តខ្លួនឯងបានចិត្តក្តៅណានឹងអត់កាចណាខាម៉ែចុះខ្ញុំចង់លូតអីបានណែបានថាបានបបែកបុរោះខាចង់លូតអីមានឱកាសណាកូនណាខែ5ហ្នឹងទៅសុំបួងសួងណាទៅធ្វើបុណ្យសុំបួងសួងទៅវត្តកបានៅក្នុងផ្ទះកបាស្លៀកពាក់សឲ្យសមាធិដាក់ទឹកមកកែឲ្យទុក5ដសៃប្រាប់ថាបបិបរោះគ្រូបាអាចារ្យទាំងអស់ឲ្យកូននៅលូតអីបានកន្លែងនេះមកកូននឹងលំបាកចង់បានលុយមកដោះដូរចេះគឺទេវតាជួយឲ្យហើយនឹងឲ្យដីនឹងបានឡើងថ្លៃទៀតណាខ້ອຍៗបាយខ້ອຍៗពេនណាកុំបញ្ញាំសឹមកុំបំបោក្រែងមិនដល់ដោយប្រាថ្នាមួយទៀតគឺអ្នកដែលជាស្រីឆ្នាំម្សាញ់ណានៅក្នុងឆ្នាំនេះមានឌួងល្អជាមនុស្សប្រុសទាំងអស់ដួងនឹងគឺនាំប្តីនឹងអត់កៅដួងនាំតកូលហើយអញ្ចឹងទៅខ្លួនឯងនឹងល្អណាខាដួងល្អចាឡើងម្សាញ់ឯងមកមីខាម្សាញ់មកមីណាខាមកមីយូរព្រៀមព្រៀមអ่ะយូរកំអងយូរឆ្នាំមីឆ្នាំមកមីយាយសេម៉ែទៅផងយូរសេព្រៀមអ่ะយូរខាគ្រូម៉ែម៉ែទីគ្រូចាប់ដើមណាគ្រូម៉ែប្រាប់កូនប្រមាថណាគ្រូកូនម្នាក់មកចូលមើលម៉ែសិនមានគ្រូមកទាំងអស់យល់ទេអញ្ចឹងទៅម៉ែនឹងផលងានយឺម៉ែត្រូវប្រើកម្លាំងខ្លាំងណាស់នៅក្នុងការមើលរិស័យ12នាក់ណាកូនណា12នាក់ណាមើលនេះយល់ទេមួយម៉ោងហើយណាកូននឹងអត់ខែនេះចង់និយាយថាខែ5នេះណាបតិហាវិកើតណាកូនអញ្ចឹងទៅខ្លួនឯងខំសូត្រធន់បន្តិចបតិហាវិកើតឡើងនៅពេលបតិហាវិកើតអញ្ចឹងណាគឺយើងឱកាសយើងឲ្យយើងទៅបួងសួងទេវតាស័ក្តិសិទ្ធិណោះទេវតាស័ក្តិសិទ្ធិយើងនឹងកោអញ្ចឹងទៅបតិហាឡើងមកគ្រប់ផៃទាំងអស់តែម្ដងមានន័យថាវាកំពុងដាស់តឿនយើងប្រាប់ថាក៏ទោះបីមានរឿងអ្វីកើតឡើងក៏ដោយទេវតាតាមជួយឲ្យយើងទៅបន់បួងសួងទេវតាទៅណាប៉ុណ្ណឹងឯងងាយទេហើយទេវតានឹងឲ្យរឿងគឺកលៈផែនដីទាំងអស់តែម្ដងកលៈផែនដីមានន័យថារឿងអាក្រក់មកជាល្អដែលយើងនឹកស្មានមិនដល់អានោះប្រហែលនឹងហ្នឹងឯងឥឡូវហ្នឹងម៉ែមើលដល់អ្នកដែលគាត់ឆ្នាំមិញហ្នឹងក៏មិនសាញ់នោះមកមីឥឡូវអ្នកឆ្នាំមីមកលាវខាអ្នកឆ្នាំមីខាអ្នកឆ្នាំមីចូលមកខាកូនសរសេរមកមីម៉ែអមមីផៃវិស្នាគឺបាននាងសេដាមានន័យថាគឺរស់នៅដោយស្រីមេម៉ាយឯកាម្នាក់ឯងទោះបីមានស្វាមីក៏ដូចមិនមានទោះបីមានប្រពន្ធគឺប្រពន្ធនិងប្តីនឹងដែរជាគូនឹងគឺមិនយល់ចិត្តឡើយគឺនៅក្នុងការរងចាំអានឲ្យបានប៉ុណ្ណឹងបញ្ញាប់ដែរតមកទៀតក៏ទ្រព្យសម្បត្តិលុយកាក់គឺពិបាកណាគឺចូលទៅក្នុងទ្រព្យសម្បត្តិលុយកាក់ព្រះពីរបែបហ្នឹងគឺគិតច្រើនបារម្ភច្រើនមានចពៈវៈវិនគេនៅក្នុងខែ5នេះណាអញ្ចឹងទៅកូនក៏មិនទាន់អាចសងគេរួចឡើយអញ្ចឹងទៅក៏ខិតខំប្រឹងប្រែងរោស៊ីដើម្បីសងគេទៅទៀតណាហើយកុំឲ្យបារម្ភគ្រប់យ៉ាងមានការកែខៃប៉ុន្តែឌួងរបស់យើងវាមានតាមខណ្ឌតនរបស់វាតាមលំដាប់លំដោយរបស់វាណា
ផ្ទះសំឯងមានអារម្មណ៍ថាចង់បានផ្ទះនៅនឹងគេចង់មានផ្ទះជាកម្មសិទ្ធិផ្ទាល់ខ្លួនសុខថាមានទេកូនមានឱកាសមានផ្ទះតែបើកូនចង់បានកូននឹងមានឱកាសបងលំលោះផ្ទះអញ្ចឹងណាបើថាណៃនំអង្គសិនកុំតន់បញ្ញាប់ហើយបើចង់បានផ្ទះទៅបន់តារាជវិស្ណុណារាយនៅអង្គរវត្តមានឱកាសបានផ្ទះធំតនំខ្ពស់នៅក្នុងខែ5នេះបើសិនជាមានឱកាសទៅតមកសាច់ញាតិនឹងគឺសាច់ញាតិមានលុយបើអាចទៅខ្ចីបានក៏ទៅចោះសាច់ញាតិនឹងក៏និយាយល្អនឹងឲ្យណាអញ្ចឹងណាប៉ុន្តែនិយាយដោយសតិបញ្ញាទៅឲ្យបើថានិយាយចេញមកយកលុយមកប្រេះផ្ដាស់អត់ឲ្យទេសាច់ញាតិនេះវាឆ្លាតមិនអត់វាមើងម៉ាត់បន្តិចហើយណាវាបានលុយវាមើងម៉ាត់អានឹងប្រហែលហ្នឹងតមកបុតបរិវារហ្នឹងគឺកុំឲ្យបារម្ភកុំឲ្យភ័យកុំឲ្យព្រួយនៅក្នុងបុតរបស់យើងគឺជំនឹងល្អនៅក្នុងបរិវាររបស់យើងគឺគេស្មោះត្រង់មិនបាច់សួរច្រើនបើសិនជាថាអ្នកហ្នឹងមកជាបរិវារក្នុងផ្ទះខ្ញុំល្អទេគឺគេស្មោះត្រង់មិនអីទេអានឹងចឹងណាតោះមកសត្រូវឧបសគ្គហ្នឹងក៏គឺការដែលមានអ្នកមកនិយាយហើយរឿងការងារក៏លុបចោលអាហ្នឹងក៏អន់ចិត្តកន្លែងហ្នឹងដូចថាគេសន្យាថាខ្ញុំនឹងមកប្រហែលគេមកគ្រាន់តែនិយាយប៉ុណ្្នឹងហើយគឺគេមិនមកអនុវត្តអីទេក៏គុំឲ្យជឿគេអាហ្នឹងចឹងណាវាជាឧបសគ្គសម្រាប់យើងណោះតោះមកទៀតគូក្រងខុនរាកអ្នកដែលមិនទាន់មានគូនឹងបានជួបគូដ៏ល្អលេខ1តែម្ដងគឺជាសេដ្ឋីចូលមកដណ្ដឹងជាសេដ្ឋីដែរគឺរកពីពោពេញទៅដោយភាពថ្លៃថ្នូរអាហ្នឹងគឺសម្រាប់អ្នកអត់គូទេនឹងបានជួបមនុស្សដ៏ល្អចូលមកក្នុងឆាកជីវិតតែបើសិនជាអ្នកមានគូគូនឹងបានលុយជាពិសេសបានលុយមកពីការខកខិតខំប្រឹងប្រែងបងចាស់គាត់មានអញ្ចឹងណាគាត់បានលុយអញ្ចឹងណាអាហ្នឹងអញ្ចឹងណាគាត់នឹងរកលុយបានយកមកឲ្យយើងអាហ្នឹងអញ្ចឹងណាហើយបើជាប្រុសវិញនឹងបានជួបគូជាសេដ្ឋីណាគូជាស្រីនឹងគឺជាសេដ្ឋីអ្នកមានណាមករោគភ័យវិបត្តិមានន័យថាស៊ីច្រើនធាត់ថារោគធាត់កើតឡើងស៊ីឆ្ងាញ់ដេកស្រួលស៊ីឆ្ងាញ់ដេកស្រួលមានន័យថាបានលុយសល់ទៅធ្វើបុណ្យអញ្ចឹងបានលុយខ្លះធ្វើបុណ្យខ្លះស៊ីខ្លះអញ្ចឹងទៅគឺជាមនុស្សបែបចូលលក្ខណៈខ្ជិលខ្ជិលណ້ອຍអាហ្នឹងអញ្ចឹងប្រហែលហ្នឹងខ្ជិលអញ្ចឹងទៅมันចង់កម្រើកដែរកម្រើកជាបែបខ្ជិលខ្ជិលប្រហែលហ្នឹងអញ្ចឹងទៅណែនាំឲ្យសូត្រធរទីកុំឲ្យខ្លួនឯងខ្ជិលហើយផឹកណាម៉ែផឹកណាម៉ែណោះទិញណាម៉ែយកផឹកហើយទៅក៏រោគធាត់កើតឡើងអាចឡើងគីឡូអញ្ចឹងទៅតមកប្រិយសុខប្រិយសំប្រាថ្នាចង់សងបំណុលគេឲ្យអស់ម៉ែគឺកូនជាពាក់គេកូនពិបាកចិត្តណាស់បំណុលដុំធំណាស់ម៉ែអើយកូនសងគេរួចទេម៉ែក្តីសុខក្តីសំប្រាថ្នារបស់កូនគឺចង់លក់ដីម្ដុំនឹងឲ្យបានអាចយកលុយនឹងទៅសងគេឲ្យអស់កូនមិនចង់ឲ្យអ្នកណាមើងងាយមើលថោកកូនទេម៉ែកូននឹងបានសងគេរួចប៉ុន្តែមិនមែនពេលនេះឡើយថាសងគេរួចណាកូនណាកុំភ័យយូរសងរួចតែយូរចាំសិននឹងអត់យូរបើថាយូរអត់ទាន់ច្បាក់គេខែ5យូរបានច្បាក់គេណែនយូរខែ5យូរបានច្បាក់គេហើយណាយូរបំណុលពេញខ្លួនយូរឬអត់យូរកំពុងត្រៀមយកបំណុលដាក់ខ្លួនទេតើអានឹងប្រហែលហ្នឹងតមកការងារជីបដែលកូនធ្វើកូនធ្វើទៅណាកូនធ្វើទៅអ្វីដែលកូនពេញចិត្តកូនស្រឡាញ់នឹងកូនធ្វើចោះធ្វើដើម្បីអីគឺដើម្បីភាពជោគជ័យឲ្យខ្លួនឯងនឹងអត់តែកុំឲ្យអំនួតទៅបានហើយនៅពេលដែលយើងអំនួតយើងវាបាក់អំនួតអានឹងមួយដែរណានៅពេលដែលយើងការងារជីបរបស់យើងចូលព្រះអាទិត្យយើងមានភាពជោគជ័យនៅក្នុងអាជីវកម្មការងាររបស់យើងប៉ុន្តែយើងនឹងវាភ្លេចខ្លួនវាអំនួតថ្ងៃអញ្ចឹងនៅពេលដែលយើងអំនួតគេហៅខ្វាំអូហាងនឹងវាលុបវាបិទបាំងភ្នែកយើងអញ្ចឹងណានៅពេលដែលយើងទៅខ្លាចជាមនុស្សដែលគេហៅថាខ្វាំអូហាងវាគ្រប់ងាំយើងធ្វើឲ្យយើងបរាជ័យដែរអានឹងយើងត្រូវបិទចាត់នឹងអត់ត្រូវមានគ្រូនាំផ្លូវយើងដែរតមកលៀបសការៈគេជាយូគេឈ្មោះលៀបសការៈបានមកពីការនិយាយនឹងកុំឲ្យនិយាយរហូតណាអញ្ចឹងកុំឲ្យនិយាយរហូតទៅដល់កុហកដឹងអត់អានឹងជើងឆ្នាំមមីហ្នឹងគឺមានឱកាសនិយាយរហូតដល់លើហានិយាយរហូតដល់អ្នកដតេកៅកាហាយអានឹងក៏ជាកម្មទីតាមតួជាប់តាមខ្លួនមកដែរអញ្ចឹងគឺត្រូវប្រុងប្រយ័ត្នគឺលៀបសការៈបានមកពីការនិយាយការធ្វើដំណើរការនិយាយអញ្ចឹងតែយើងត្រូវមានការប្រយ័ត្នរហូតពួកអីវាឲ្យប្រយ័ត្នអានឹងអញ្ចឹងណាតមកថាវទុរត់សរុបថាវទុរត់មានន័យថាការសរុបការទូទីមានន័យថាយើងសូត្រធម៌ទៅរក្សាសិលនៅក្នុងសេចក្តីល្អទាំងអស់រក្សាសច្ចៈរក្សាសន្យាដឹងកំហុសកែកំហុសគឺនឹងបានទទួលបាតិហាកើតនឹងបានកាដូដ៏មានតម្លៃពីទេវតាតែបើយើងមិនកែទេយើងនឹងបានការដាក់ទោសពីទេវតាប៉ុណ្ណឹង
នឹងអត់ហើយមានឯរោគកាលមោះឈឺថ្មេញថាហើយធ្វើការងាររੂស៊ីទាំងអស់ហ្នឹងណាគឺអ្នកទាំងអស់គ្នាដែលគាត់ជាឆ្នាំមមីធ្វើដើម្បីអ្នកដតីទេមិនដែលធ្វើអ្វីដើម្បីខ្លួនឯងទេបណ្ដោយខ្លួនឯងចាប់គេវាន់កដល់ខ្លួនអត់ធ្វើដើម្បីខ្លួនឯងហ่าកូនឈប់ធ្វើដើម្បីគេធ្វើដើម្បីខ្លួនយើងអ្នកណាមិនស្រឡាញ់យើងដាក់ចេញមកវាឡើយហ្នឹងមកសិលឹកនេះវាគ្រប់គ្រងដោយម៉ែទាជីវិតកូនទាំងមូលកូនតាប៉ុតម៉ែមិនចាំបាច់ទាទាំង12សិលឹកផងតែគ្រាន់ថាម៉ែចង់ឲ្យកូនអស់ចិត្តរឿងមិនសមជារឿងយូរកុំទៅបំពេញប៉ណ្ណឹងណាឃើញទេវាច្រើនណាស់ណាម៉ែប្រាប់កូនអានេះគឺជាការកម្ដៅសាច់ដុំឲ្យពួកកូនស្គាល់ម៉ែយល់ទេកូនមកស្គាល់អសិនណោះណងបំមីបំម៉ែអីអាណាកែម៉ែចូលមកបីអើយបំម៉ែចុះពាក់គេអីអីយ៉ាបំម៉ែវាបាក់ចិត្តវាដាច់ពាក់គេហ្នឹងចូលមកត្រូវបាត់ហើយមែនទេតោះព្រីមរួរមកបាច់និយាយច្រើនណាលឿនលឿនហើយម៉ែប្រាប់កូនម៉ែមិនមែនថាអួតទេគឺម៉ែមើលឆុតណាកូនឆុតម៉ែអាឆុតម៉ែចង់និយាយចឹងមើលឆុតហ្មងហ្នឹងឯងមិនដឹងអ្មេចខ្ញុំមើលនេះស្អីវាឆុតខ្ញុំធ្វើម៉េចឆុតខ្លាំងណាយល់អត់តលែឆុតម៉ែលេខាម៉ែតនីដាក់ជីវិតយូរមានការមើលឆុតព្រោះអីម៉ែដឹងខ្លួនគាត់អភ័យចេញមកម៉ែដឹងថាអានបែបណាមកឡែវខាឆ្នាំមមែខានេះតែឆ្នាំមែចូលមកឆ្នាំមមែម៉ែចង់ប្រាប់កូនថាផៃវាសនារបស់កូនគឺបានការមកទេបសរុបផៃវាសនាទាំងមូលនៅក្នុងខែ5ការមកទេបមានន័យថាម៉េចមានន័យថាយើងជាមនុស្សម្នាក់ដែលនៅក្នុងក្តីស្រឡាញ់យើងចេះស្រឡាញ់ឯងអើយើងចេះស្រឡាញ់ចេះដឹងថាអូខ្ញុំស្រឡាញ់យ៉ាងម៉េចស្រឡាញ់យ៉ាងម៉េចស្រឡាញ់យ៉ាងម៉េចយ៉ាងប្រមាណហ្នឹងហ្នឹងឯងអឺយើងចេះកែប្រែជីវិតយើងនៅក្នុងការកែខៃមានន័យថាយើងដឹងហើយថាយើងមិនល្អត្រង់នេះយើងព្យាយាមកែលើយល់ម៉ែនិយាយឯងអឺអាហ្នឹងប្រមាណហ្នឹងណាវាអត្តន័យរបស់វាអញ្ចឹងណាពួកម៉ែមានអង្គគេហៅថាគឺមានញាននៅក្នុងការមើលរិស័យអញ្ចឹងមើលឆុតណាតមកទ្រព្យសម្បត្តិលុយកាក់ទ្រព្យសម្បត្តិលុយកាក់ហ្នឹងបានដាវព្រះសុខគឺទ្រព្យសម្បត្តិលុយកាក់ហ្នឹងយើងរកបានមែនប៉ុន្តែយើងកុំភ្លេចខ្លួនយើងកុំហឺហាហឺហារហូតដល់ភ្លេចខ្លួនណាអានេះដើរច្រើនលេងច្រើនណាអាហ្នឹងអញ្ចឹងចំណាយច្រើនអាហ្នឹងអញ្ចឹងណាគឺហាមត្រូវប្រុងប្រយ័ត្នកុំឲ្យហឺហាកុំឲ្យអួតគេអីអាងពួកអីមនុស្សដែលឆ្នាំប៉ប៉ែហ្នឹងនៅក្នុងខែ5វាមានអួនតិចហើយប្រហែលហ្នឹងវាចិត្តអំនួតអញ្ចឹងគ្នានឹងវាក្មេងណោះប្រហែលហ្នឹងតមកគឺផ្ទះសំបែងផ្ទះសំបែងហ្នឹងគឺផ្ទះនេះគឺរកលុយយើងបានណានៅផ្ទះក៏បានលុយដែរនៅផ្ទះក៏បានលុយដែរណាយើងបានលុយហ្មងគឺយើងនៅផ្ទះហ្នឹងយើងបានលុយយើងកំភៃថាយើងអត់លុយផ្ទះហ្នឹងគឺវាឲ្យសេចក្តីល្អឲ្យយើងគឺវានឹងរកលុយឲ្យយើងបានច្រើនណាផ្ទះហ្នឹងតោះមកសាច់ញាតិរបស់យើងសាច់ញាតិរបស់យើងនឹងមានធ្វើដំណើរផ្លូវឆ្ងាយណាយើងក៏អាចមានធ្វើដំណើរផ្លូវឆ្ងាយជាមួយអីចឹងទៅតោះមកបុតបរិវារបុតបរិវារហ្នឹងគឺប្រុងប្រយ័ត្នដែរបានព្រះភ្លើងណាខាអញ្ចឹងបុតបរិវារហ្នឹងមានឲ្យជាក្រៅខ្លួនអីតិចតួចអីចឹងទៅឈឺចឹងទៅបរិវារក្រៅមានឲ្យថាបើយើងនឹងគឺកាចយើងនឹងអាចមានបដ្ឋសម្ដីប៉ះសម្ដីជាមួយនឹងបរិវារបុតបរិវារបរិវារមានន័យថាអ្នកនៅក្រោមមកគាត់យើងអ្នកដែលនៅជុំវិញខ្លួនយើងយើងនឹងមានឱកាសបដ្ឋគ្នាបដ្ឋមានន័យថាប៉ះសៀងមាត់សម្ដីគ្នាចឹងទៅនឹងមានឲ្យដឿតកើតឡើងចឹងណាប្រហែលហ្នឹងយល់ឲ្យយើងមានអាចឆ្លុះម្នាក់ចិត្តខាងចឹងយើងអង្គទៅយូអត់ឆ្លុះណាអូខេតមកសត្រូវឧបសគ្គសត្រូវឧបសគ្គគឺខុសគ្រូបាអាចារ្យខុសគ្រូបាអាចារ្យមានន័យថាគឺអាចនិយាយអីខុសចឹងណានិយាយអីខុសឆ្គងទៅបែបបនអីចឹងខុសអីចឹងទៅអាចជាគ្រូបាអាចារ្យហ្នឹងគឺគាត់ប្រកាន់តោសអូសដំណើរអីចឹងទៅណែនាំឲ្យយើងហ្នឹង
គឺបើសិនជាយើងនឹងអ៊ីស្លាមឲ្យយើងដុតទៀនដាក់ទឹកមួយកែវផ្លែឈើទីទួចមកណាឬក៏យើងទៅធ្វើបាយស្ពកបាយល្មៀតអីយកទៅដល់ខាងសាសនារបស់យើងនៅតាមសារាវអញ្ចឹងទៅដើម្បីយើងសុំកមាទោសបើយើងបានមានកំហុសខុសឆ្គងអញ្ចឹងហើយយើងខុសណាតែបើយើងជាខ្មែរដែលយើងកាន់សាសនាព្រះពុទ្ធនេះក៏យើងនឹងអុជធូប5ដសៃទឹកមួយកែវហើយយើងពាក់អោសបែបនេះអង្គុយសមាធិហើយក៏សុំក្រាបសមាទោសថាបើសិនជាខ្ញុំម្ចាស់មានខុសឆ្គងពាក្យសម្ដីគឺដោយកាយវិការណាមួយមិនសមរម្យទៅដល់លើគ្រូបាអាចារ្យបព្វបរសូមអោយអភ័យទោសឲ្យខ្ញុំម្ចាស់បើកផ្លូវឲ្យខ្ញុំម្ចាស់ជួយខ្ញុំម្ចាស់ឲ្យចម្រើនរុងរឿងចាប់ពីវិនាទីនេះតទៅអញ្ចឹងទៅគាត់បើកផ្លូវឲ្យឯនេះគឺគាត់ប្រកាន់គាត់អន់ចិត្តព្រោះអីយើងនឹងអាចជាមានសម្ដីមាត់ធំមាត់តូចតបតមេដាបេដាត្រូវអត់ហ៎យូប៉ះណែខាអញ្ចឹងយូទៅក្រាបសំទោសណាកូនយូខុសក៏ដោយយូត្រូវក៏ដោយយូជីកូនយូមិនត្រូវទេកូនធ្វើឲ្យមេដាទឹកភ្នែកធ្វើឲ្យពុកយើងទឹកភ្នែកយើងក៏ខុសខាណាអានឹងចឹងធ្វើឲ្យបងប្អូនយើងអីមានវិវាទចំនួនគ្នាអញ្ចឹងណាគឺយើងអ្នកខងកូនអញ្ចឹងទៅយូធ្វើជាប្អូនហ្នឹងយើងធ្វើជាកូនហ្នឹងយើងត្រូវទៅទៅទិញកន្ត្រកផ្លែឈើអីទៅក្រាបសុំទោសគាត់ទៅនឹងអត់បងប្អូនយើងទេទៅធ្វើតាមម៉ែណាខាអានឹងហៅខុសមួយចាស់តុំគេខាអាខ្លះវាទៅយកគ្នាអត់មានសែនព្រេនអីអញ្ចឹងទៅវាខុសអញ្ចឹងទៅប្រហែលហ្នឹងហ្នឹងហ៎អានឹងយូមិនមិនម៉ែណាយូកបងថ្ងៃបើយូមិនម៉ែដូចម៉ែយូទៅយកអាណាក៏បានណាកូនវៃអានឹងតមកគូក្រងខុនរាក់យូមានគូយូចង់លះលែងឆៃម៉ៃយូលែងយ៉ាងមិនដែរកូនយូយ៉ាងនៅតលែគ្នាតលែមានន័យថាយូនៅបតៈបតិបតោគ្នាអញ្ចឹងទៅយូនឹងអានេះក៏មិនប្រមអានោះក៏មិនអើអើមិនយកមិនអូនទៅអានេះអញ្ចឹងអើប្រហែលហ្នឹងណាវាមិនមែនបលែងកូនស្រួលស្រួលទេកូនចង់រត់ចោលវាក៏មិនមែនរត់ស្រួលយូលែកូនកូននៅអញ្ចឹងសិនណាយូកុំបកាយតវ៉ាអីទាំងអស់អីអើអានេះអញ្ចឹងណាអើហើយវាមិនប្រមលែងកូនស្រួលស្រួលទេដឹងអត់តែបើសិនជាកូននឹងមានអត់គូទេនៅលីវកូនបានគូល្អឯងម៉ៃណៃនាំប្រយ៉ាសុគ្រីបនឹងគឺមិនណៃនាំឲ្យយកទេគឺគាត់តែខាងថាគាត់តែឆ្លងកាត់មកតែប៉ុណ្ណោះទេកុំទាន់ប្រញាប់សម្រាប់យកធ្វើប្រដីយើងព្រោះមនុស្សប្រុសនឹងគឺមិនទាន់មានអ្វីដែលជាស្រុកស្ដង់ឲ្យយើងឡើយយូលែយើងក៏មិនស័ក្តិសមទៅយកគាត់មកធ្វើប្រដីទេអានេះប្រហែលហ្នឹងហើយគូយើងមានក្អោអាយឈឺហើយណាគេមិនផុតទេណាមានមុតរបស់មុតស្រួយហើយអានេះអញ្ចឹងមានជាងឈាមទីអីហើយគូយើងនឹងប្រហែលហ្នឹងតមកទៀតក៏រោគភ័យវិបត្តិរោគភ័យវិបត្តិការទូខុសត្រូវការរែកគឺទូខុសត្រូវហត់ដល់ខ្ញុំនឿយម៉ែខ្ញុំនឿយខ្ញុំឈឺក្បាលខ្ញុំវិលមកម៉ែហេតុអីខ្ញុំនៅដល់ស្រែមិនទាន់រួចទៀតខ្ញុំមានអារម្មណ៍ថាខ្ញុំហត់ណាស់ខ្ញុំនឿយណាស់រោគភ័យវិបត្តិឯកូនកើតមកគឺកូនដេកមិនលក់ទេកូនវិលមកសន្លប់ភីងលេខាអញ្ចឹងយូមានសន្លប់ណែនអនយូមានដេកស្អាតជួសរោមនៅក្នុងខែ5យូនឿយហត់ចិត្តហ៎វាហត់ចិត្តវាហត់ចិត្តហត់ចិត្តនៅលើក្រុមគ្រួសារអញ្ចឹងទៅយូជួសរោមហ៎កូនណាកូនយូលេអឺហ្នឹងប្រហែលហ្នឹងហើយឥឡូវនេះវាតែមិនទាន់ដល់ខែ5ផងអាចជាអ្នកខ្លះជួសរោមមុនតិចឡើងអើហ្នឹងអញ្ចឹងមិនមែនណាខាអឺតមកក្តីសុខក្តីសំប្រាថ្នាផាយាយមរាជលេណាក្តីសុខក្តីសំប្រាថ្នាបានស្ដេចយមរាជបែបនេះគឺកូនម៉ែណែនាំកូនរោស៊ីពាក់ព័ន្ធនឹងអបិយជំនឿកូនរោស៊ីពាក់ព័ន្ធនឹងគ្រូបាអាចារ្យទាំងអស់ដែលអ្វីដែលគេហៅថាលក់ដូចមិនលក់របស់ដូចមិនរបស់យល់ទេគឺរបស់នៅលើអាកាសគឺមានន័យថាអនឡាញទី1ក្តីសុខក្តីសំប្រាថ្នាគឺកូនមានន័យថាគឺកូនចង់បញ្ចប់គ្រប់យ៉ាងទាំងអស់ទី1បញ្ចប់រឿងក្តីស្រឡាញ់ទី2បញ្ចប់រឿងក្រុមគ្រួសារចង់ទៅឆ្ងាយពីក្រុមគ្រួសារអត់ចង់នៅរំខានចិត្តទេទី3គឺការងារទាំងអស់ចង់ចាប់ដើមជីវិតថ្មីតែយ៉ាងថាមិនដែរកូននឹងបានតែកូនមិនទាន់ឥឡូវនេះយល់ទេគឺការងារអាជីពរបស់កូនកូននឹងភាពបានភាពស្ដុកស្ដំភាពរុងរឿងមកបានណែ 100% ប៉ុន្តែកូនត្រូវទៅបណិតឈាមសិនណាព្រោះអីឌួងកូននៅក្នុងខែ5នេះគេហៅឌួងតុកឌួងធ្លាក់នឹងអត់អញ្ចឹងទៅឌួងគេហៅឌួងមានការឆុង
ពាក្យតាឆុងវានិយាយរួចល្អស្ដាប់បាទវានិយាយទៅល្អស្ដាប់វាអត់មានថាដួងគ្រោះទេយល់ទេពេលថាម៉ែនិយាយថាដួងគ្រោះវាកាចពេកយល់ទេអញ្ចឹងទៅកូនក៏ទៅងូតទឹកស្រោចទឹកលើករីសីអីចឹងទៅនឹងអត់មានម៉ែមានអ៊ុយយើងឲ្យត្រូវទឹកឲ្យយើងក៏បានដែរតែប៉ុណ្ណឹងឈាមចេញពីខ្លួនអាហ្នឹងអញ្ចឹងកុំមកសាដើរទាំងប្រេះប្រាសដើរទៅណាអីយើងសុំគ្រូបាអាចារ្យយើងឲ្យការពារគុំក្រងយើងពាក់ព្រះអង្គវេសវ័នឲ្យជាប់ខ្លួនដើម្បីការពារគុំក្រងយើងនឹងអត់ប៉ុន្តែខាវគ្រោះមកជាលៀបយ៉ាងណាយើងដួលក្រិចតិចតួចតែយើងក៏បានលៀបត្រឡប់មកវិញធ្វើយើងភ័យតក់ស្លុតអញ្ចឹងទៅប៉ុន្តែយើងអត់មានបញ្ហាគ្រោះថ្នាក់ដល់ជីវិតឡើយអូខេយល់ទេយ៉ាងអាជីពយើងយើងបានលុយដោយសារភាពស្មោះត្រង់របស់យើងយើងនឹងបានលុយបានលុយដុំដុំទៀតធំធំណាកុំភ័យបានមានសល់តិញមាសបានមានសល់តិញមាសតុកសល់តិញសម្បត្តិតុករោស៊ីតិចតួចទេកុំយើងមានលុយដុំសល់នឹងគេដែរពីថ្ងៃនេះទៅយើងស្រុកស្រាមហើយអានឹងប្រហែលហ្នឹងយើងកុំភ័យគេឈ្មោះកិត្តិយសបានណាគឺរាជបុត្រយុតិធររាជបុត្រយុតិធរមានន័យថាអ្នកដែលគាត់ណាគឺឆ្នាំបបែនឹងមានពាក់ព័ន្ធប៉ះពាល់នៅក្នុងការដែរគាត់នឹងឡើងតុលាការដោះស្រាយរឿងក្តីความឯកសារឲ្យពាក់ព័ន្ធនឹងឯកសាររបស់គាត់ព្រោះវាពាក់ព័ន្ធនឹងកិត្តិយសគេឈ្មោះរបស់គាត់ដែរអញ្ចឹងបើយើងអាចថាយើងនឹងអភ័យគ្នាបានយើងអភ័យគ្នាមិនបាច់ប្តឹងប្តល់គ្នាទេអញ្ចឹងណាតែអ្នកខ្លះបើគាត់មានពាក់ព័ន្ធវគ្គវិនពាក់ព័ន្ធប៉ះពាល់នឹងរឿងដែរខ្ចីលុយខ្ចីកាក់គ្នាអញ្ចឹងអាចមានឱកាសខឹងគ្នាអន់ចិត្តគ្នាប្តឹងគ្នាអញ្ចឹងទៅតែបើម៉ែណែនាំម៉ែមិនណែនាំឲ្យពួកកូនប្រឹងគ្នាទេណាប៉ុន្តែវាចូលមកយ៉ាងនេះឲ្យយុប្រយ័ត្នឯកសារណាប្រយ័ត្នខ្លួនកុំឲ្យនាំខ្លួនឯងទៅរឿងក្តីតុលាការអានឹងប៉ុណ្ណឹងណាសរុបការទូទាយគឺការមេត្តាគឺជាគ្រប់យ៉ាងនៃច្រកចេញថាសម្រាប់ដួងចិត្តរបស់យើងឆ្នាំបបែខែ5នេះខាអញ្ចឹងទៅយើងកែបានយើងកែដោយការមេត្តាធម៌នឹងគ្នាអីអញ្ចឹងចឹងតើគ្រប់យ៉ាងវាទៅទៅតាមនឹងហើយតែយើងចាប់ពាក់គេពាក់ព័ន្ធនឹងរឿងចាប់ពាក់គេណែនតែគ្រប់យ៉ាងវាដោះស្រាយបានអត់មានបញ្ហាណាគ្រប់យ៉ាងវាស្រាយបានចំណងនឹងតែយើងបាក់ចិត្តយើងអាចចាប់ពាក់គេស្រាប់តែយើងមកចាប់ពាក់គេយើងដេកកើតទុកបាក់មិនលហើយទេតើអ្នកណាជួយយើងបានគ្មានអ្នកណាជួយកូនបានទេកូនត្រូវជួយខ្លួនឯងខាកូនត្រូវខិតក្រំប្រឹងប្រែងដោយខ្លួនឯងធ្វើការអនឡាញរកស៊ី2លុយគេប៉ុណ្ណឹងបើកូនចាប់ពាក់គេណាតែមើលទៅចាប់ពាក់កូនមិនឃើញចាប់ពាក់ណាធ្វើតាមម៉ែនិយាយមិនមែនហ៎ឃើញមែនវោខាចាប់ចប់ហើយវោអើអញទៀនសើហ្នឹងសើហ่ะវោខាសើជាទីស្រឡាញ់របស់ម៉ែវោមកแล้วค่ะវោកូនដឹងហើយមួយខែម៉ែមកមើលរិស័យឲ្យកូនតែម្ដងណាកូនត្រូវរក្សាពេលវេលានេះឲ្យមានតម្លៃយល់ឬអត់ព្រោះវេលានេះវាមានតម្លៃណាស់ហើយម៉ែមើលឈុតណាកូនខែ5ណាគេម៉ែមិនយ៉ាងឌូតែเวลาឌូไปมันทุกข์มากแล้วตองที่สุดเลยฮะแม่นยามที่สุดค่ะสวัสดีค่ะสุสดีจ้าឥឡូវនឹងគឺម៉ែនឹងមកមើលរិស័យឲ្យអ្នកដែលគាត់ឆ្នាំវោឆ្នាំវោតើគាត់កើតរឿងអ្វីខ្លះនៅក្នុងដួងចិត្តរបស់គាត់ប្រចាំឆ្នាំ2024នេះនៅក្នុងខែ5មើលសម្រាប់30ថ្ងៃខែ5ប៉ុណ្ណោះវាមានឥទ្ធិពលចាប់ពីថ្ងៃនេះតទៅរហូតដល់ថ្ងៃទី30ខែ5ខាចន្ទោគឺផៃវាសនារបស់អ្នកឆ្នាំវោដួងចិត្តាគឺចតាចរៈតកោចក្រឡារាស៊ីហ្នឹងវាមកហើយមិនបាច់ទិញមិនបាច់រោមកខ្លួនឯងរាឆាឈូក
ណាអ្វីដែលប៉ងកំភៃវានឹងបានខាតមកទ្រពសម្បត្តិលុយកាក់បានមកពីការខិតខំប្រឹងប្រែងការសាងបុណ្យសាងបារមីនៅឆ្នាំមុនណាណាវាក៏បានមកផ្ដល់ឲ្យយើងនឹងអត់តែនៅពេលដែលយើងបានលុយនឹងមកហើយកុំឲ្យយើងទៅចាយទាំងខ្ជិះខ្ជិលកុំឲ្យទៅចិត្តល្អពេកចិត្តល្អមួយខ្លួនឯងហាមចិត្តល្អជាមួយអ្នកដទៃខាតមកផ្ទះសំបែងផ្ទះសំបែងចូលអាសរិនរាហូមានន័យថាផ្ទះសំបែងមានយករបស់អពមង្គលចូលទៅហើយអញ្ចឹងទៅគិតមើលពិចារណាមើលមើលតើមានយករបស់អីគេដូចជាមានសកាសកាពស់ទេពាក់ព័ន្ធនឹងពស់អីអញ្ចឹងណាខៀវខៀវបៃតងបៃតងណារូបសំណាក់អីអញ្ចឹងខ្មៅខ្មៅអីអញ្ចឹងឈើឆ្លាក់អីអញ្ចឹងណាយកទៅអភិស័យឲ្យបានរៀបរយរួចរាល់មុននឹងយកចូលផ្ទះមានឯរបស់អពមង្គលចូលទៅហើយព្រោះវាចូលទៅដល់ក្នុងផ្ទះតែម្ដងវានឹងកករឿងឲ្យយើងមានតែរឿងអពមង្គលក្នុងផ្ទះយើងអាហ្នឹងគឺបញ្ហាកន្លែងហ្នឹងឯងយើងដេកលក់អីយើងនៅក្នុងផ្ទះហ្នឹងគឺផ្ទះហ្នឹងគឺចង់និយាយថាបាច់ថាហុងសុយវាខុសមុនហ្មងខុសហុងសុយចឹងណាវាពោពេញទៅដោយសិងអពមង្គលមានវិញ្ញាណនៅក្នុងផ្ទះហ្នឹងធ្វើឲ្យយើងមានរឿងមានរាវយើងទៅបានទ្រព្យសម្បត្តិយើងមិនសល់ទេតោះមកសាច់ញាតិរបស់យើងណាសាច់ញាតិរបស់យើងហ្នឹងក៏មានការធ្វើដំណើរចឹងទៅសាច់ញាតិរបស់យើងចង់មកខ្ចីលុយកុំឲ្យអីព្រោះអីសាច់ញាតិនេះខ្ចីឲ្យមិនសងទេតោះមកទៀតក៏គឺបុត្របរិវារបុត្របរិវារហ្នឹងមានសុំលុយទៅរៀនអីចឹងទៅណាសុំលុយទៅរៀនបន្តអីចឹងទៅបុត្រនៅក្នុងសេចក្តីល្អគឺយើងអាចចិញ្ចឹមបានឲ្យបានយើងក៏ឲ្យនៅក្នុងការដឹងគុណបរិវាររបស់យើងចឹងយើងមានអស់លុយចាយទៅលើបរិវារបានប្រាក់ខែបានអីឲ្យចឹងទៅតោះមកសត្រូវឧបសគ្សត្រូវឧបសគ្ងាកទៅណាក៏លុយដែរខាបូអើយណាសត្រូវឧបសគ្គហ្នឹងក៏គឺបានព្រះម៉ៃរកស្មីមានន័យថាយើងនឹងបានទ្រព្យសម្បត្តិលុយកាក់យើងចឹងណាមកជាសត្រូវឧបសគ្គអញ្ចឹងមានន័យថាឲ្យយើងបានលុយហើយយើងចេះមើលថែលុយយើងឲ្យបានល្អខាកុំឲ្យហ្នឹងទៅចាយខ្ជះខ្ជាយងាយវានឹងខ្លាចជាឧបសគ្គធ្វើឲ្យយើងអាចទៅពាក់ទីបានទៅគ្រាក្រោយណាគូក្រងខុនរាគូក្រងក្តីស្រឡាញ់ស្នេហាអ្នកដែលមានគូក៏គឺនឹងបានឆ្លោះវិវាទជាមួយគូដោយភាពក្តៅក្រហាយជាមួយគ្នាគឺមានន័យថាគឺនិយាយមិនចំសម្រងគ្នាទេក្តៅក្រហាយអញ្ចឹងទៅមានតែការអត់ធ្មត់តែយើងក៏អត់ធ្មត់សិនទៅគូយើងកែអត់កែនៅក្នុងខែ5គឺគាត់ក្តៅក្រហាយហ្មងគាត់រស់ស៊ីអីហ្នឹងគឺបែបក្តៅក្រហាយក្រហាយអញ្ចឹងទៅប្រហែលហ្នឹងណាអញ្ចឹងយើងគាត់ខាំងគាត់ខ្លះទៅឲ្យគាត់ស្ដាប់យើងខ្លះទៅប្រហែលហ្នឹងអ្វីដែលយើងអាចធ្វើបានក៏គឺមានតែយើងនិយាយល្អនឹងគាត់តមកទៀតគូរបស់យើងហ្នឹងគឺគាត់នឹងមានអីប៉ះត្រូវរលាកនេះរលាកនោះប្រហែលហ្នឹងអញ្ចឹងណាគឺពាក់ព័ន្ធនឹងធាតុភ្លើងទាំងអស់ដែលគាត់អាចជាអើយគាត់ជួយដាំបាយយើងទៅក៏រលាកដៃលាកជើងគាត់អញ្ចឹងទៅហើយបើអ្នកដែលមិនទាន់មានគូទេមានន័យថាគឺបានជួបមនុស្សដែលចិត្តក្តៅចូលក្នុងឆាកជីវិតអញ្ចឹងគាត់ញ៉ែភ្លាមសឹងឲ្យមកយកយើងភ្លាមអាហ្នឹងអញ្ចឹងក៏មិនណែនាំឲ្យយកទេមនុស្សហ្នឹងមិនមែនជាគូយើងទេកូនមនុស្សប្រុសនៅក្នុងហ្នឹងគឺមិននេះទេហើយអ្នកហ្នឹងក៏ធ្វើពាក់ព័ន្ធនឹងការលក់បាយលក់អាហារអីអញ្ចឹងណាបើយើងចង់យកយើងក៏មើលមើលសំនឹងយើងឬអត់យើងក៏អាចយកបានប៉ុន្តែគាត់ចិត្តក្តៅអាហ្នឹងចង់និយាយអញ្ចឹងគឺគាត់ការគាត់លឿនអញ្ចឹងណាតោះមករោគភ័យវិបត្តិរោគភ័យវិបត្តិរបស់យើងហ្នឹងគឺយើងហ្នឹងជាមនុស្សម្នាក់ដែលមានសតិបញ្ញាដឹងអត់រោគភ័យវិបត្តិរបស់យើងយើងបារម្ភយើងចង់ទៅរៀនថែមអញ្ចឹងទៅណាយើងចង់ទៅរៀនថែមយើងចង់ទៅធ្វើម៉េចឲ្យចេះដឹងអញ្ចឹងខ្លាចគ្រូបាអាចារ្យអញ្ចឹងណាសួរតែយើងរៀនបានបានប៉ុន្តែយើងត្រូវនៅក្នុងគុណធម៌គ្រប់ប្រការបើយើងមិននៅក្នុងគុណធម៌ទេគ្រូបាអាចារ្យដែលយើងរៀនមកហ្នឹងណាដែលជាគ្រូដែលយើងដែលជាទេវតាមើលមិនឃើញហ្នឹងគឺនឹងមកចាត់ការយើងអាហ្នឹងអញ្ចឹងណាឲ្យយើងគឺស្មោះត្រង់ទៀងត្រង់តិចទៅរោគភ័យវិបត្តិរបស់យើងហ្នឹងអាហ្នឹងអញ្ចឹងណាហើយយើងមានជើងភ្នែកជើងអីអញ្ចឹងទៅយើងក៏មើលតម្រាប់តម្រាមើលទូរស័ព្ទច្រើនយើងមានឈឺអីណោះអាហ្នឹងអញ្ចឹងហើយមានឲ្យធ្វើដំណើរហត់នឿយប្រោកឆ្ងាយអាហ្នឹងអញ្ចឹងឈឺកឈឺអីនិយាយច្រើនតមកក្តីសុខក្តីសំប្រាថ្នាក្តីសុខក្តីសំប្រាថ្នារបស់យើងនៅក្នុងខែ5ឆ្នាំបុរនេះគឺយើងនឹងបានសំចិត្តសំប្រាថ្នានៅស្ងៀមស្ងៀមចិត្តតិចៗហើយកុំប្រើចរិតខ្លួនឯងគេហៅថាមុខវិញឲ្យរីកមុខនឹងឲ្យគេហៅថាមុខយើងនឹងគឺញញឹមតែគប់យើងនឹងវជូក្តិតជូអាហ្នឹងអញ្ចឹងគេហៅថាជាមនុស្សម្នាក់ដែលពឹសពលយើងអត់ធ្វើអញ្ចឹងឯងបើយើងធ្វើអញ្ចឹងយើងនឹងបានចតាកម្មនឹងទៅតបស្នងឲ្យយើងតាន់ហន់តែម្ដងតែបើយើងនៅក្នុងសេចក្តីល្អយើងនឹងបានមនុស្សល្អចូលក្នុងឆាកជីវិតរបស់យើង
នេះគឺជាឌួងតេតាម៉ៃកំពុងអានឲ្យកូនស្ដាប់ការងារអាជីពការងារអាជីពដូចម៉ៃនិយាយចឹងយើងនឹងមានពាក់ព័ន្ធយើងនឹងចង់ធ្វើទី1យើងធ្វើការងារមួយទៀតយើងកំពុងថ្លឹងថាយើងគួរធ្វើមុខរបរអីថែមទៀតឬអត់ចឹងណាយើងក៏កំពុងតែចង់ថ្លឹងមុខរបរទាំងពីរហ្នឹងតាមមុខរបរទាំងពីរហ្នឹងយើងអាចធ្វើបានឬអត់ទី2យើងឲ្យប្រយ័ត្នរឿងឯកសារទាំងអស់ព្រោះយើងនឹងមានរឿងក្តីកើតឡើងដែលយើងមិនអាចដឹងមុនគឺយើងគេហៅថារឿងក្តីដែលយើងមិននឹកស្មានដល់វានឹងអាចកើតណាសម្រាប់នោះខែ5នេះណាវាបានរីកបុត្រយុតិធម៌ហ្នឹងភាគច្រើនពាក់ព័ន្ធនឹងរឿងក្តីហើយអញ្ចឹងណាយើងមាននឹងប៉ះពាល់ពាក់ព័ន្ធរឿងមេធាវីចាយលុយអស់រឿងមេធាវីរឿងឯកសារប្រសុំឯកសារនេះឯកសារនោះប្រហែលនឹងតមកទៀតក៏លៀបសការៈគេឈ្មោះកិត្តិយសបានមកពីការនិយាយការស្ដីការនិយាយពោពេញទៅដោយសេចក្តីល្អបើយើងនិយាយល្អយើងក៏បានលទ្ធផលល្អទៅគ្រីក្រោយតែបើយើងនិយាយទៅទាំងកុហកទាំងអីហ្នឹងទេវតាដាក់មដាឲ្យណាព្រោះអីផៃមួយវាសិតតែមានខុសទៀតវាមកទឿនយើងឲ្យយើងដឹងថាយើងជាមនុស្សបែបណាអញ្ចឹងណាសរុបការទស្សន៍ទាយើងនឹងទី1យើងនឹងមានឲ្យឈឺដៃស្បូននំតោះនំអីអញ្ចឹងនៅប្រុសយើងក៏មានឈឺចុកពោះនឹងអវយវៈផ្លូវភេទដែរនឹងឈឺចុកអីអញ្ចឹងណាតមកទៀតយើងក៏មានបំណងចង់ជួសជុលផ្ទះមានបំណងចង់ចង់លីណូវេតផ្ទះណោះចង់តុបតែងផ្ទះចង់ធ្វើផ្ទះឲ្យស្អាតគេមើលដើម្បីឲ្យកូននឹងនៅកុំឲ្យផ្ទះលិចធ្លុះធ្លាយរៀបចំក្រែពុកដីឲ្យបានត្រឹមត្រូវអាហ្នឹងគឺការចង់របស់យើងអញ្ចឹងយើងនឹងមានឱកាសបានធ្វើ100% ឲ្យតែយើងចង់ណាប៉ុន្តែយើងត្រូវប្រើវេលាមិនមែនហើយភ្លាមភ្លាមឡើយតមកទៀតបាតផៃរបស់យើងមានន័យថាយើងធ្លាប់ខុសមាត់ខុសសម្ដីឲ្យយើងទៅរៀបចំកាយខៃឲ្យបានត្រឹមត្រូវណាកុំឲ្យខុសមាត់ខុសសម្ដីណាលើហ្នឹងគឺអ្នកដែលគាត់ឆ្នាំវោចាប់ហើយអញ្ចឹងទៅទាំងអស់គ្នាគិតពិចារណាចាំជឿថាជឿរបស់ណាដែលត្រូវនឹងយើងអត់ត្រូវកុំជឿជឿអ្វីដែលធ្វើឲ្យ support ឲ្យយើងបានណាកូនឲ្យយើងរីករាយយូរជឿទៅតែបើអូយម៉ែនិយាយយឺមិនត្រូវផងអត់ជឿជឿអាណាល្អកូនជឿអាណាឲ្យកូនរីករាយ happy សប្បាយចិត្តពួកអីអានេះគឺជាការមើលជារួមណោះចឹងទៅវាមិនបានចោះរិស័យកូនកកូនខតទេឥឡូវហ្នឹងម៉ែមើលដល់ឆ្នាំញុំវោចឯម៉ែឥឡូវហ្នឹងវោរកាថាម៉ែមើលដល់ឆ្នាំតកាណាឥឡូវចាប់ផ្ដើមឆ្នាំតកាណាខាអ្នកដែលគាត់ឆ្នាំតកាកើតអរិយខឿនសម្រាប់ជីវិតគាត់ឲ្យចូលមកទាំងអស់គ្នាព្រីមតកាខាអ្នកឆ្នាំតកាអ្នកឆ្នាំតកាអ្នកឆ្នាំរកាចូលមកកូនអ្នកឆ្នាំរកាគឺការទូទីរបស់ម៉ែបានមកដល់នៅមុខម៉ែហើយការទូទីអ្នកដែលគាត់ឆ្នាំរកាគឺនៅចំពោះមុខម៉ែគ្រប់ប្រការទាំងអស់ម៉ែនឹងអានឲ្យទាំងអស់គ្នាស្ដាប់អំពីដួងចិត្តារបស់ខ្លួនឯងអ្នកដែលគាត់ទាំងម៉ឺនម៉ឺនអ្នកគាត់ឆ្នាំរកាអញ្ចឹងអ្នកក៏គាត់ឆ្នាំរកាគឺផៃវាសនារបស់គាត់ក៏បានទៅលើអាសរិនរីហូមានន័យថាអាសរិនរីហូគាត់ដូចមិនលក់ទេគាត់មានសុខភាពមិនល្អគឺគាត់រឿងដេកមិនលក់បាក់មិនលហើយចឹងណាសុខភាពពាក់ព័ន្ធនឹងសុខភាពទាំងអស់អាហ្នឹងចឹងណាគេហៅដេកមិនលក់អីគិតតែរឿងអូយអាហ្នឹងនឹងអាចជាឆ្លោះឆ្លួយធ្វើឲ្យខ្លួនឯងទៅរឿងអបាយមុខចឹងទៅអាហ្នឹងក៏ត្រូវប្រុងប្រយ័ត្នដែរតមកទៀតក៏ទ្រព្យសម្បត្តិលុយកាក់ទ្រព្យសម្បត្តិលុយកាក់បានខន្ធកុមារមានន័យថាគាត់ត្រូវប្រឹងប្រែងធ្វើការក្រៅផ្ទះដើម្បីបានលុយនឹងយកមកផ្គត់ផ្គង់ក្រុមគ្រួសាររបស់គាត់គាត់នឿយហត់ចឹងណាប៉ុន្តែយ៉ាងណាគាត់នឹងបានលៀបគាត់មិនអត់លុយឡើយគាត់មានលុយគាត់បានណាប៉ុន្តែណៃនាំឲ្យទៅចង់បានលុយឲ្យធ្វើបុណ្យថ្វាយផ្កាឈូកនឹងអត់ធ្វើបុណ្យថ្វាយផ្កាឈូកឲ្យផ្ទះសំបែងមិនបាច់ទិញមិនបាច់រស់មកខ្លួនឯងផ្ទះសំបែងនឹងគឺមានបុណ្យមានបារមីណាផ្ទះល្អណាផ្ទះហ្នឹងទោះបីថាផ្ទះហ្នឹងមិនទាន់បានរៀបគួរនឹងហើមនេះអីទេប៉ុន្តែផ្ទះហ្នឹងមានការសូត្របុណ្យដែលស័ក្តិសិលយ៉ាងល្អមានទេវតាការពារគុំគ្រងដ៏ល្អកុំឲ្យបារម្ភនឹងអត់
ហើយនឹងបានលៀបនឹងអត់នឹងមានលុយថាមានលុយហ្នឹងមានលៀបចូលផ្ទះថាមានលៀបចូលផ្ទះទាំងអត់អឺមិនបាច់ទិញមិនបាច់រស់មកខ្លួនឯងដល់ឆាឈោគេហៅថាដួងយើងវាបើកតែថាដួងយើងវាបើកលើរឿងលុយកាក់តែសំបីរបស់យើងអញ្ចឹងណាតមកទៀតក៏គឺតំណែងសាច់ញាតិនឹងគឺចាក់ទុំនៅក្នុងសាច់ញាតិយើងក៏នឿយហត់ណោះគាត់មានជំងឺចាស់របស់គាត់ដូចជាឪពុកអីចឹងនៅរស់អញ្ចឹងណាឪពុកយើងនៅរស់អីចឹងគាត់មានឈឺមានអីចឹងទៅប្រហែលហ្នឹងគាត់ជំងឺចាស់របស់គាត់តមកទៀតបុតបរិវារហ្នឹងក៏ឌឺដែរចង់និយាយអញ្ចឹងគឺមិនមែនមិនឌឺណាអានេះគឺចង់និយាយថារាជគ្រូបែបនេះគឺមកធំជាងយើងអាហ្នឹងអញ្ចឹងណាបើយើងមិនចេះរៀបចំទេស្រួលបុតទេបុតយើងឌឺខាអាហ្នឹងអញ្ចឹងព្រោះអីគឺបុតបរិវារមកធំជាងយើងអាហ្នឹងប្រហែលហ្នឹងយល់ទេកូនសត្រូវឧបសគ្គសត្រូវឧបសគ្គបានទៅលើស្ដេចយមរាជថាសត្រូវឧបសគ្គបានស្ដេចយមរាជបែបនេះមានន័យថាអ្នកទាំងអស់គ្នាទី1នឹងទៅបន្សពគេណានឹងទៅបន្សពគេនៅពេលដែលយើងទៅបន្សពគេហាមពីគេហ្នឹងគឺហាមអ្នកដែលគាត់ឈ្មោះមកាណាហាមអត់ឲ្យញ៉ាំអីញ៉ាំតែទឹកបានហើយអត់ឲ្យញ៉ាំហូបញ៉ាំអីណាប៉ុន្តែឲ្យញ៉ាំតែទឹកបានហើយបើជៀសបានជៀសកុំទៅកន្លែងហ្នឹងហើយសត្រូវឧបសគ្គចំស្ដេចយមរាជបែបនេះគឺយើងបញ្ចប់ការងារហ្នឹងត្រូវដូរការងារថ្មីកន្លែងហ្នឹងណាណែនាំឲ្យទៅស្រោចទឹកលំដាស់គ្រោះចេញអាហ្នឹងហាមលើស្រោចទឹកលំដាស់គ្រោះគឺចង់ប្រាប់ប៉ុណ្ណឹងគូស្ដេចយមរាជមកសួរស្ដីបែបនេះគឺមានឈឺអីប៉ះប៉ះគាត់សុខភាពដែរអត់លក់ហ្មងគឺសុខភាពសំខាន់ណាសុខភាពជាចម្បងតែម្ដងណាតមកគូក្រុងខុនរ៉ាគូក្រុងខុនរ៉ារបស់អ្នកទាំងអស់គ្នាហ្នឹងក៏គឺនៅក្នុងសិលធម៌ដ៏ល្អណាអ្នកដែលគាត់មានឆ្នាំការហ្នឹងគឺគាត់នឹងបានគូក្រងនៅក្នុងសិលធម៌ដ៏ល្អបរិបូរណាគឺជាសោធរៈសាសិលណាដើម្បីសើបដួងឲ្យខ្លួនគាត់ហើយអាហ្នឹងអញ្ចឹងណាហើយបើសិនជាអ្នកហ្នឹងមិនទាន់មានគូទេនឹងបានជួបអ្នកដែលនៅក្នុងសិលធម៌ដ៏ល្អដែលយើងបួងសួងអធិដ្ឋានចិត្តយើងនឹងបានជួបគេណាមកធ្វើជាគូសកតមកទៀតក៏រោគភ័យវិបត្តិរោគភ័យវិបត្តិនៅពាក់ព័ន្ធប៉ះពាល់សុខភាពដូចខ្ជិលខ្ជិលច្អូចច្អូអត់ចង់ទៅធ្វើការទេចង់សម្រាកចង់ធ្វើការនឹងឲ្យចប់ឲ្យហើយអាំងដេកអាំងសម្រាកខ្ញុំហត់ខ្ញុំនឿយនឹងហើយប្រហែលនឹងអត់គឺជាមនុស្សមានរោគខ្ជិលកើតឡើងអត់ចង់ងើបចង់អីទាំងអស់អានេះអញ្ចឹងគឺជាមនុស្សដែលមានសុខភាពទ្រុឌទ្រោមបញ្ហាសុខភាពមកទាំងអស់នេះឆ្នាំការសុខភាពខ្សោយមែនតើជួយពេញខ្លួនទាំងអស់ណាតមកក្តីសុខក្តីសំប្រាថ្នាណាចង់មានកម្មវិធីផាធីអីចឹងណាគេហៅថានឹងបានទៅកម្មវិធីជប់លៀងអីចឹងផាធីអីចឹងប៉ុន្តែគាត់នឹងបានសំជាសម្ប្រាថ្នារបស់គាត់ណាសុខភាពនឹងគាត់នឹងមានពេទ្យល្អមកមើលគាត់បានមិនបាច់បារម្ភទេអត់ជួយអីធ្ងន់ធ្ងរទេគាត់ថាជួយជំងឺយើងវិវ័យយើងចូល3 40ហើយវាមានជំងឺប្រចាំកាយហើយតែវាមិនធ្ងន់ទេប៉ុន្តែធ្ងន់នឹងគឺដូចជាតាមរបស់យើងវាស្រុតនឹងវាធ្លាក់ហ្នឹងវាធ្លាក់វាមានដួងគេហៅដួងតែពេលយើងហែកមើលទៅវាដឹងថាអូដួងនេះធ្លាក់ចំឧបសគ្គយើងនេះចឹងណាយើងមានបញ្ហាអាចជាយើងមានត្រូវចិញ្ចៀមចឹងណាតោះមកការងារជីបការងារជីបនឹងមានធ្វើដំណើរទៅមានទៅនោះចឹងនៅឆ្លងទួយឆ្លងតំបន់ទៅឆ្ងាយដើរលេងចឹងទៅមានឱកាសណាខែ5មានឱកាសទៅដើរលេងអូឡាឡាទៅមើលភ្នំមើលចាបមើលព្រៃព្រឹក្សាទឹកធ្លាក់អីចឹងទៅណានឹងបានទៅមើលហើយក៏បានទៅធ្វើការផងអានឹងប្រហែលនឹងដើរលេងផ្សាយគូក្បាលខ្លះទៅតមកទៀតលៀបសការៈគេឈ្មោះកិត្តិយសរៀបការៈគេឈ្មោះកិត្តិយសបានព្រះរៀបបាញ់ធ្នូមានន័យថាគឺគាត់នឹងណានឹងបានធ្វើដំណើរដែលគាត់ផងប្រាថ្នានឹងអត់គាត់ចង់ធ្វើដែលគាត់សន្យាអីហ្នឹងគឺគាត់នឹងបានធ្វើតាមចិត្តប្រាថ្នារបស់គាត់ហើយហើយគាត់នឹងក៏ក៏មានអារម្មណ៍ថាចង់បានផ្ទះសំបានដែលចង់ជួសជុលដែរណានឹងបានជួសជុលដូចគ្នាកុំឲ្យបារម្ភហើយនឹងមានហើយឈ្មោះពាក់ព័ន្ធនឹងចុពួរដូចថាម្ដងនោមអីចឹងណាបើស្រីវិញនោមតោះនោមអីចឹងគេបំផុតលេខឆ្នាំម៉ែអញ្ចឹងពេលដែលឈ្មោះលេខ2គ្រាប់ជាថាលេខអានេះបើថាឈ្មោះនោមតោះវិញហើយពីនេះណែពីនេះណាយូជាលុយណាអានេះលកាใช่មั้ยសចសពីឆ្នាំទៀតរួចហើយយូ2ឆ្នាំទៀតរួចថាកបលម៉ែប្រាប់ថាធន់មិនได้แล้วម៉ែកបលកូនទ្រាំមិនបានទេម៉ែកូនចង់ធ្លាក់អញ្ចឹងម៉ែពាក់ម្ដងទៀតឲ្យយូកុំតន់ធ្លាក់យូឲ្យម៉ែស្អាតសិន
្នាំអីគេហើយមិញណាមកអាការចឹងហ៎មានអត់មិញឆ្នាំអាការចឹងហ៎កូនឥឡូវឆ្នាំចណាត្រូវអត់តិចម៉ែមើលច្រឡំណាមិញអីម៉ែមើលឆ្នាំឆ្នាំអាការឥឡូវឆ្នាំចចឹងហ៎អឺណោះឆ្នាំចនៅសល់តែ2ឆ្នាំទៀតរួចទេយើងអឺយូព្រីមមកកូនឆ្នាំចឆ្នាំចខាមកแล้วខាខ្វះជាតិទឹកជំងឺជំងឺខ្វះជាតិទឹកជំងឺប្រចាំខែនេះខ្វះជាតិទឹកអត់មានអ្នកគេទៅផឹកទឹកគ្នាជឿច្រើនហេពុំមើលឲ្យគ្រប់គ្នាអីណាមិនណាអាឯងចិត្តល្អមកមើលឲ្យយីមិនដឹងទៀតហ្វ្រីដែរណាឆ្នាំចោខាមកแล้วខាត្រូវមកលៀនភាគរយឆ្នាំចោយូរមកព្រាមអត់គឺអ្នកឆ្នាំចោមកចង់ប្រាប់កូនថាអញ្ចែផៃវាសនារបស់កូនហ្នឹងគឺបានព្រះអនគឺបើកូនមកធ្វើអនឡាញលេខ1តែម្ដងនៅក្នុងខែ5គឺជាខែនៃការចាប់ផ្ដើមធ្វើអាជីវកម្មរបស់កូនដល់ល្អបំផុតបើកូនកំពុងរេរៀចណាមិនចង់ធ្វើទេចង់តិចអត់តិចបើកូនចូលមកបើករោស៊ីអ្វីក៏ដោយដាក់មកលើអនឡាញយូរលំដាប់លេខ1យូរមានឱកាសល្បីល្បាញណាប្រាប់ហើយយូរចង់លក់ដីធ្វើអីក៏ដោយយូរមានឱកាសអ្នកណាក៏ឃើញកូនណាយូរមានឱកាសយូរបញ្ញាំហក់ចូលមកអនឡាញណាហើយរឿងដែររោគភ័យវិបត្តិរបស់យើងដែលគេគេហៅថាភ័យវាសនាទាំងមូលហ្នឹងណាវាសនារបស់យើងនៅក្នុងបានព្រះអត់ហ្នឹងមានន័យថាយើងមានឱកាសខ្លះជាមេដឹកនាំនឹងគេយើងមានលុយកាន់ដុំធំនឹងគេពីអនឡាញយល់ទេអឺតមកគឺទ្រព្យសម្បត្តិលុយកាក់របស់យើងបានកុមារថងបើយើងបានលុយមកយើងចាយបែបកូនក្មេងចាយសាហាវហ្មងអាហ្នឹងអញ្ចឹងយើងចាយប្រេះប្រដាសមែនទែនយល់ទេចាយសាហាវណាចាយអីចេះគិតឲ្យសបអីខ្លួនឯងមែនទែនមួយថ្ងៃដូរសក់3ពោចឹងហ្នឹងប្រហែលហ្នឹងយូរប្រយ័ត្នខ្លួនតិចអផ្ទះសំបែងផ្ទះសំបែងរបស់យើងនឹងយើងចង់ទៅក៏ទៅមិនបានខាយើងអត់មានសិតទៅណាទាំងអស់ឡើយហ្នឹងចង់ទៅក៏ទៅមិនបានយើងត្រូវទៅនៅនឹងសិនយើងអត់ទៅប្រញាប់ទៅណាបានទេអញ្ចឹងយើងក៏នៅនឹងសិនយើងមិនអាចទៅចោលអ្នកណាបាននៅក្នុងផ្ទះហ្នឹងយើងត្រូវរាប់ពិឈប់ទូក៏ត្រូវសិនយល់អត់យើងកុំនេះអីយើងកុំថានេះអីថាចង់ទៅឲ្យយូរទៅមិនได้ខាគឺសាច់ញាតិរបស់យើងពោពេញដោយក្តីស្រឡាញ់នៅក្នុងសេចក្តីល្អសាច់ញាតិរបស់យើងចង់ថាបើយើងមានសាច់ញាតិវិញគឺសាច់ញាតិគេល្អគេអត់មានញាញមកញាញយើងទេតមកបុតបរិវារយើងអ្នកជំនាញខ្លួនយើងក៏នៅក្នុងសេចក្តីល្អទាំងអស់គ្រូបាអាចារ្យទាំងអស់គឺគេហៅថាជាមនុស្សល្អចឹងណានៅក្នុងជំនាញខ្លួននៅក្នុងខែហ្នឹងគឺយើងជួបតែមនុស្សល្អឯងយល់ទេយើងវិដួងល្អសត្រូវឧបសគ្គវិបញ្ហាសត្រូវឧបសគ្គបានមូរ៉ាហ្នឹងគឺមានន័យថាយើងនឹងមានហើយពាក់ព័ន្ធនឹងប៉ះពាល់ការដែលគេហៅថាគឺយើងបាត់របស់ចឹងណាបាត់របស់ចឹងទៅយើងនឹងមានអឺអូនបងខ្ចីអូនសិនអ្នកដែលយើងស្រឡាញ់ចឹងមកបោកលុយយើងចឹងណាប្រហែលហ្នឹងយើងជួបណែនណាបោកយកលុយយើងណាហើយគូក្រុងខុនរ៉ាក់គឺកំពុងថ្លឹងមាន2នាក់ថាយូអ្នកដែលគាត់ឆ្នាំចដែលនៅលីវអត់ទាន់មានប្តីទេអញ្ចឹងយូមានសង្សារគឺយូកំពុងលើកដាក់អញ្ជើញយូថ្លឹងអញគួរយកអានេះឬអត់អញគួរយកអានេះអញគួរយកអានេះអញគួរយកអានេះអានឹងប្រហែលហ្នឹងតែនៅពេលដែលយើងមានប្តីរួចគូយើងមានពាក់ព័ន្ធប៉ះពាល់រឿងក្តីប្តឹងចំនួនអីអញ្ចឹងទៅណាតមកទៀតគូរបស់យើងស្ដាប់ម៉ែអ្នកយើងមានប្តីណាគឺគេទេខុសគ្នានៅពេលដែលយើងមានប្តីគឺនៅពេលដែលអានយ៉ាងនេះឃើញយ៉ាងនេះមានន័យថាប្តីរបស់យើងកំពុងតែប្រពន្ធរបស់យើងយកយើងដាក់លើជីងឯងយល់អត់អញ្ចឹងគឺជីវិតគូហ្នឹងវាចូលមករកសាមសៅរៅសាមខុន3នាក់ឯងគឺយកមកដាក់លើជីងយល់ឬអត់ម៉ែនិយាយយូរឆ្នាំចងឯង
អញ្ចឹងស្វាមីរបស់យើងលើកយើងដាក់លើអញ្ចឹងឯងថ្លឹងសិនតើគួរយកយើងឬគួរយកគេកំពុងថ្លឹងឯងថាយកឬអត់តន់អាបើប្រុសក៏ដូចគ្នាណាក៏ថ្លឹងថាប្រុសនឹងឆ្នាំចោប្រុសនឹងថ្លឹងតែអញគួរយកនាងកហ្នឹងឯងតែអញគួរយកនាងខហ្នឹងឬអត់អាហ្នឹងអញ្ចឹងវាហៅថ្លឹងហើយក្តីស្រឡាញ់គឺនៅលើតំណមអ្នកគេហៅថាពីរនេះឯងយល់មកនិយាយណាអឺយល់យូយូគិតលើយអឺតមកទៀតរោគភ័យវិបត្តិគឺយូនឹងមានលុយច្រើនណាយូមានលុយធ្លាយដល់ថ្នាក់យកលុយទៅធ្វើបុណ្យទៀតកូននឹងអត់យូនឹងបានលុយណាម៉ែប្រាប់កូនយូមានលុយណែណារោគភ័យវិបត្តិរបស់កូនក៏គឺយូចិត្តល្អធីសុទ្ធលើយការដែលយើងស្រឡាញ់ស្វាមីមិនមែនយើងស្រឡាញ់គូយើងគឺប៉ុនឲ្យលុយវាទេយល់ទេអានឹងមួយដែរណាយូប្រយ័ត្នពេកព្រោះអីយូមានលុយថ្ងៃគេនៅមួយកូនដើម្បីមានមើលលុយឃើញលុយកូនណាយល់ហើយអានេះឃើញច្បាស់ចឹងហ្មងយូមានអនាគតថ្ងៃយូមានថ្ងៃអឺមកនិយាយមកចឹងណាយូមានពូយើងមានថ្ងៃអឺប្រហែលហ្នឹងអានេះវាប្រាប់ថាជាមនុស្សស្រីច្រើនជាងណាក្នុងនេះណាក្តីសុខក្តីសំប្រាថ្នាណាក្តីសុខក្តីសំប្រាថ្នាយើងវិញគេមិនដឹងថាយើងការຕົកបុកម្នាក់យ៉ាងណាយើងនឹងពោពេញទៅដល់ជីលើក្នុងខ្លាតើទួខុសត្រូវពោះហ្នឹងលឿនណាហត់ណាអីក្រេមម្នាក់ឯងជិះក្បាលវល់មុខម្នាក់ឯងកាត់ជំងឺម្នាក់ឯងមានណាដឹងឯងអត់ដឹងឯងអាហ្នឹងចឹងដឹងតែមកហែកមកទាញពីយើងឯងអាហ្នឹងចឹងតែយើងកាត់ទុកយើងទួខុសត្រូវច្រើនហើយយើងបាក់ចិត្តយើងចាប់គេទៀតយើងឃ្លាចាប់គេណាអាដៅសោគឺចាប់គេតោះមកការងារអាជីពរបស់យើងការងារអាជីពរបស់យើងវានឹងផ្ដល់លុយដុំធំឲ្យយើងណែនอน 100% ប៉ុន្តែឲ្យយើងប្រុងប្រយ័ត្នដែរនៅក្នុងការងារមួយដែលពាក់ព័ន្ធនឹងរាហូបែបនេះគឺការងារហ្នឹងអាចត្រូវច្បាប់ក៏មិនត្រូវអាចខុសក៏មិនខុសណាបើយើងអាចនៅក្នុងគុណធម៌បានយើងកុំធ្វើល្អជាងវានឹងនាំទោសឲ្យយើងមកគ្រាក្រោយយកឬអត់អាហ្នឹងអញ្ចឹងណាយើងត្រូវប្រុងប្រយ័ត្នឲ្យច្រើនមុននឹងយើងទៅធ្វើការរោស៊ីអ្វីក៏ដោយជាមួយអ្នកណាក៏ដោយប្រយ័ត្នអាហ្នឹងអញ្ចឹងលុយធំវាបានហើយបានប៉ុន្តែនៅក្នុងការប្រើល្បិចកលលេលៀមយើងយូរតងរវាំងឲ្យមកប្រយ័ត្នច្រើនលៀបសការៈបានមកពីដាវអង្ខានមានន័យថាការនឿយការធ្វើខត់ខំប្រឹងនៅខ្លួនឯងទៅបានគឺញើសឈាមរបស់យើងចេញប៉ុណ្ណាយើងនឹងបានប៉ុណ្ណឹងណាខាប៉ុន្តែបើយើងបានបាយបតិហាវាអត់មានឃើញព្រោះអីអានេះយូរប្រយ័ត្នតែអស់លុយចាញ់បោកគេទៅបានហើយណាការងារជីវប្រយ័ត្នតែអូអានេះបងអូននឹងឲ្យលុយបងអូននឹងជួយបងឲ្យបានលុយប៉ិនប៉ិនប៉ិនវាក៏ហោអីណាយូរប្រយ័ត្នណាវាបោកណាប្រយ័ត្នតមកទៀតតមកទៀតសរុបការទស្សទាយព្រះភិរុនព្រះភិរុនមានន័យថាយើងកំពុងជួចជុលផ្ទះកសាងផ្ទះចង់បានផ្ទះចង់មានកន្លែងស្នាក់អាស្រ័យយ៉ាងប្រកបឲ្យខ្លួនឯងគឺយើងនឹងមានឱកាសមានយើងកំភៃណាអានឹងយើងកុំបារម្ភហើយមួយទៀតសរុបការទុតិយយ៉ាងនេះមានន័យថានឹងមានហើយនោមតោះនោមអីឈឺខ្លួនឈឺប្រាណអញ្ចឹងណាអឺធ្វើដំណើរអញ្ចឹងទៅអានឹងវាប៉ុណ្ណឹងដូរផ្ទះដូរសំបែងឬផ្ទះឬសំបែងហើយយើងនឹងមានបំណងចង់ធ្វើផ្ទះជួសជុលផ្ទះកសាងផ្ទះណែនอน 100% អានឹងគឺម៉ែវាហ៊ាននិយាយអញ្ចឹងព្រោះអីគឺម្នាក់ចូលផៃនឹងមកសឹងតែគ្រប់ផៃទាំងអស់ហើយខែ5នេះហើយណែនាំឲ្យទៅលើករិស័យខ្លួនឯងតិចទៅណាចោលទឹករំដោះគ្រូផ្នែកឈាមឲ្យឈាមចេញពីក្នុងខ្លួនតិចទៅព្រោះអីបាត់ផៃនេះវាបានអញ្ចឹងចឹងវាកំពុងតឿនយើងនឹងមានឆុងកាលឡើងឧបតិហេតុឆុងហ្នឹងគេហៅបែបហ្នឹងដួលខ្លោះក្រិចចឹងអឺប្រហែលហ្នឹងម៉ៃអានឲ្យម្ដងហ្នឹងកាត់មកពីតួឯងកូនកំភៃតោះឆ្នាំកុលខាណាគេឆ្នាំកុលចូលមកភ្លាមឆ្នាំកុលខាមកแล้วខាកុលអើយកុលម៉ែកូនឆ្នាំកុលមកแล้วចាកូនអញឆ្នាំកុលបានខូចខ្លួនបានសម្រាប់ហីកូនយូរទៅព្រាមនឹងអត់មកគ្រប់ត្រូលនឹងអត់ហើយចង់ថាវាមិនបានរលឹកនឹងមកសោះហ៎มันบ้านหมองอัญเอ้ยอัญกะเอาจัดฮะ
អាយកុលវាថាម៉ៃកុំចង់បានសិលឹកហ្នឹងហ្នឹងបានបានណាខាកូនអើយយូអើយយូបានណែអើយយូដឹងសិលឹកហ្នឹងវាមានន័យសម្រាប់ម៉ែឬអត់កុលណាខាមកឡែវខាកុលអឺកូនកុលម៉ែអូយអញមើលមើលរីតែឡើងឡើងចង់ចុកពោះច្រើនពេកនឹងចង់សន្លប់ឯម៉ាគ្រូគ្រូគ្រូ drama ក្តៅចិត្តបណ្ដោយម៉ែកូនឆ្នាំកុលម៉ែហ៎ម៉ែនៅ drama អីម៉ែអូយម៉ែ drama ម្លែសិនកូនឆ្នាំកុលតោះមកឡែវខាឆ្នាំកុលឡែគេឆ្នាំកុលខាម៉ែកូនឆ្នាំកុលម៉ែអឺយូចូលមកភ្លាមកូនអើយយូចូលមកឆ្នាំកុលម៉ែអានេះស្ដាប់គឺផៃវាសនារបស់ឆ្នាំកុលរបនេះណាគឺបានតាពុតខាដាពុតនឹងមានន័យថាកូននឹងហត់កូននឹងនឿយនៅក្នុងការធ្វើដំណើរកូនវាឆ្លាតយល់ទេអឺវានៅក្នុងឆ្នាំនៅក្នុងឆ្នាំ2024ខែ5ហ្នឹងវាទៅជាឆ្លាតយើងហ្នឹងវាឆ្លាតបែកគំនិតបែកបញ្ញាណាយកបញ្ញាមកនាំផ្លូវអឺវាអញ្ចឹងអឺអាហ្នឹងអញ្ចឹងហើយនឹងមានធ្វើដំណើរទៅគ្រប់ទិសទីទាំងអស់ជើងជីបចរហ្នឹងធ្លាក់នៅលើបាត់យើងយូរនឹងមានដាវច្រើនណាខាអឺតមកទ្រព្យសម្បត្តិទ្រព្យសម្បត្តិរបស់កូនដែលបានលុយមកយូរមានហើយវាឆ្លោះរឿងសំជារឿងមានឆ្លោះមួយប្រកែកមិត្តភ័ក្តិអ្នកចិត្តខាងអាហ្នឹងអញ្ចឹងណាត្រឹមតែប្រកែកទៅបានហើយកុំឲ្យដល់ថ្នាក់ប្រដេប្រដឹងគ្នាអាហ្នឹងអញ្ចឹងវារឿងអបិយោជន៍ទៅយល់ទេទ្រព្យសម្បត្តិបានតិចតួចស្ដួយស្ដៅអាហ្នឹងអញ្ចឹងបើបានច្រើនបានមកពីការធ្វើអនឡាញអាហ្នឹងអញ្ចឹងណែនាំណាហក់ចូលអនឡាញគ្រូអីកន្លែងនេះគឺកន្លែងអនឡាញដែលគេហៅថាបេមេកាឡាស៊ូកាប់ស៊ូហ្នឹងមានន័យថាគឺធ្វើអនឡាញបានលេខ1ចម្រុងជោគជ័យការប្រកួតប្រជែងនៅលើអនឡាញគឺនឹងបានទ្រព្យសម្បត្តិអាហ្នឹងគឺគេអានណាផៃមួយមួយវាមានខសៀហើយវាមានខល្អបវិដូចគ្នាតមកតែសំបែងតែសំបែងមានទេវតាការពារឃុំក្រងមុននឹងធ្វើអីក៏ដោយអុជធូបបួងសួងសុំសិនចាំចេញទៅធ្វើការរោស៊ីណាទេវតាការពារណាធ្វើឲ្យយើងបានសម្រេចថាឲ្យយើងមានแสงសว่างឲ្យយើងមានគេហៅថាឲ្យយើងនឹងមានពន្លឺនៃជីវិតបារមីយើងមានតមកសាច់ញាតិនឹងធ្វើតែដើម្បីអ្នកដទៃសាច់ញាតិនឹងនឿយណាហត់ណាសាច់ញាតិនឹងជាមនុស្សល្អណាបើយើងបានជួយសាច់ញាតិនឹងសាច់ញាតិនឹងជួយយើងមកវិញដឹងគុណមែនតើសាច់ញាតិជាមនុស្សដឹងគុណនឹងអត់តមកបុត្របរិវាររបស់យើងមានឲ្យផ្ដាសាយមានឲ្យហៀសបោអញ្ចឹងទៅយើងក៏ត្រៀមខ្លួនមើលថែបុត្របរិវាររបស់យើងឲ្យបានត្រឹមត្រូវតែនៅក្នុងសេចក្តីល្អណាក៏មិនអីទេមិនឈឺធ្ងន់ទេសត្រូវឧបសគ្គសត្រូវឧបសគ្គនឹងគឺនឿយហត់តែច្រើនដែលច្រើនធ្វើការច្រើននឿយហត់មែនតើប៉ុន្តែការនឿយហត់នៃគ្រប់មីតិទាំងអស់ទេវតានៅការពារគ្រប់មីតិគ្រប់ជំហានមិនឲ្យវេទនាឡើយតមកគូក្រងខុនរាកសួរថាម៉ែខ្ញុំដល់គូនៅម៉ាបើគូបែបនេះម៉ែក៏មិនណែនាំឲ្យកូនយកយ៉ាងណាឡើយគូក្រងនឹងចង់និយាយថាមនុស្សប្រុសគាត់បានមកនិយាយបានឆ្លងកាត់អញ្ចឹងណាញ៉ាយតប៉ែយើងអញ្ចឹងទៅប៉ុន្តែបើសិនជាយើងនឹងចង់យើងក៏បានតែខូចខ្លួនគូនណាប៉ុន្តែក៏គេមិនមែនមានតែយើងទេណាខាយល់ឬអត់មនុស្សប្រុសនៅចូលក្នុងជីវិតយើងនៅក្នុងខែ5នេះជាប្រុសដែលមានគូរួចនឹងអត់អញ្ចឹងយើងអាចថយបានថយខាយល់ទេអាហ្នឹងសម្រាប់អ្នកដែលគាត់នៅលីវតែនៅពេលដែលគាត់មានគូរួចហើយណាគាត់មានគូហើយគាត់នឹងមានហើយអន់ចិត្តអីគ្នាខ្លះអញ្ចឹងទៅដឹងអត់មានមាត់មានសម្ដីប្តីយើងនឹងប្រពន្ធយើងនឹងមានឈឺកមានរបស់មុតស្រួលធីមថែងមានន័យថាធីមថែងមានណាមុតដៃមុតជើងចិញ្ចៀនទីអីអញ្ចឹងទៅហ្នឹងឯងណាតោះមកទៀតហ្នឹងក៏មានឲ្យណាត់គ្នាដូចថាយើងខឹងគ្នាឆ្លោះវិវាទគ្នាក៏ដោយប៉ុន្តែមកជួបគ្នាក៏ឡើងក្រែមួយគ្នាបានថើបគ្នាស្វីតនឹងគ្នាយូរស្រឡាញ់គ្នាណាយូរមិនទាន់បែកបាក់គ្នាអីឥឡូវហ្នឹងទេកូនយូរនៅស្រឡាញ់លឹកស៊ឹងមកលើចាដឹងអត់យូរនឹងមានណាត់គ្នាទៅជួបគ្នាទៅមលោកគ្នាបានយល់
ក្តីសុខក្តីសំប្រាថ្នាក្តីសុខក្តីសំប្រាថ្នាចង់បានសំចិត្តសំប្រាថ្នាគ្រប់រឿងទាំងអស់សូមណែនាំទៅបានព្រះម៉ែធរណីណាគាបងថ្ងៃទី9ណាគាទី9ក៏បានទី21ក៏បានណាគាអុជធូប9ដសៃគាទៅសុំគាតមកការងារអាជីពម៉ែខ្ញុំធ្វើការយូរទៅម៉ែខ្ញុំទៅពាក់គេវ៉ាន់ក៏ម៉ែគិតយ៉ាងម៉េចណាខ្ញុំសងគេរួយឬអត់គុណទៅបានព្រះម៉ែធរណីគាត់នឹងដឹងចម្លើយយូរទៅពាក់គេណែនอนម៉ែខ្ញុំបានទៅពាក់គេអីមរៀលខែ5យូរទៅពាក់ខាបំណុលនឹងមិនតូចទេបំណុលនឹងធំណាស់ណាបំណុលនឹងកូនប្រៅវេលាពេញឆ្នាំលើចូលមិនមែនកូនដោះងាយទេយល់ទេកូនបើកូនមិនជួបគ្រូដូចម៉ែកូនដោះយាកលុយណាយូរពិបាកដោះណាតែបើកូនជួបគ្រូបែបម៉ែកូននឹងដោះលឿនបំផុតព្រោះបំណុលនេះមិនមែនតូចបំណុលនេះធំណាស់ណាលៀបសការៈបានមកពីការខិតខំប្រឹងប្រែងដោយខ្លួនឯងការពុះពៀរគ្រប់ឧបសគ្គគឺដោយខ្លួនយើងតែម្នាក់គត់គ្មានអ្នកណាមកជួយយើងយល់អត់មានតែទេវតាយើងឲ្យជួយយើងមានតែចិត្តវិញ្ញាណដ៏ក្លាហានរបស់យើងឯងមកជួយយើងព្រោះយើងគឺជាស្រីឆ្លៀសវ័យគឺជាមនុស្សឆ្លៀសវ័យម្នាក់នៅក្នុងខែ5នេះមិនដឹងកើតបញ្ញាមកពីណាខ្លាចជាឆ្លាតពីមុនភ្លើងហើយឥឡូវវាឆ្លាតណាព្រោះឯងជួបឧបសគ្គទាំងអស់ហាទេពធីតាម្លេងបំនឹងអត់ព្រមនឹងនៅម្នាក់ឯងថាបើប្រុសនឹងមិនល្អអត់យកឯងទៅប្តីប៉ណ្ណឹងឯងលែងឲ្យចោលចប់អឺឃើញទេតែយូរនឹងបានលៀបទេវតាគុណមិនឲ្យគុណងាប់នៅមើលថែកូនណាគាកំភៃហើយយូរនៅក្នុងខែ5នេះយូរមានវិញ្ញាណទី6ទៀតយូរដឹងហ្មងអាណាក្រក់អាណាល្អយូរដឹងទាំងអស់ណាណែមកលែវខានេះហើយយូរចាប់ផ្ដើមឲ្យទៅរៀនហុងស៊ុយយូរចាប់ផ្ដើមទៅមើល YouTube ពាក់ព័ន្ធនឹងហុងស៊ុយមកតាមលួចមើលចៅម៉ែអូអញលើកល្បែងចៅម៉ែវាល្បែងណាស់មីនេះអូវាប្រកាយណាស់មើលឆុតម្លេះអញមកអុយមើលលួចមើលវាណែឃើញហ៎អាថ្ងៃណាមួយយូរនឹងបានជួបម៉ែទៀតណាមិនប្រាប់កូនហើយច្បាស់ដល់ឆាក់ហ្នឹងផៃនេះមិនធម្មតាឯណាហើយនឹងបានជួបបុណ្យបារមីដែលកូនសាងមកនឹងនាំផ្លូវកូនឲ្យមកជួបមនុស្សដ៏ល្អល្អក្នុងឆាកជីវិតកូនយូនឹងបានជួបគ្រូល្អមកបរៀនកូនយូនឹងមានភាពស្ដុកស្ដំក្នុងជីវិតណែនอน 100% យូកុំអស់សង្ឃឹមយូលេយូឆ្លាតបំផុតទៅហើយអបអរសាទរឲ្យអ្នកឆ្នាំកុលខាណាគឺឆ្នាំកុលមានតែវិជ្ជាជាប់ខ្លួនទេនៅក្នុងខែ5នេះណាទ្រព្យសម្បត្តិស្ដួយស្ដើងអាបានលុយតិចតួចដែលអាចចិញ្ចឹមប្រកងជីវិតខ្លួនឯងបានគឺអឺបានពីអាចចែកតែវ៉ៅប៉ុណ្ណឹងយូចង់មានយូត្រូវជួបម៉ែអូខេណាខាអឺឥឡូវហ្នឹងគឺការមើលរីសីទាំងអស់12ឆ្នាំ12សិលឹករបស់ម៉ែដោយផៃទេវតាបានបញ្ចប់រៀបរយខាកូនសាធុទាំងអស់គ្នាណាខាកូននឹងអត់ហើយនៅក្នុងការមើលរីសីរបស់ម៉ែដែលម៉ែបានមើលឲ្យទាំងអស់គ្នាដោយក្តីពេញចិត្តនៅថ្ងៃនេះបើមានការខុសឆ្គងដោយពាក្យសម្ដីប្រការណាមួយសូមឲ្យទាំងអស់គ្នាអហោសិកម្មឲ្យម៉ែហើយម៉ែអហោសិកម្មឲ្យអ្នកទាំងអស់គ្នាគ្រប់ប្រការគឺផុសពីក្តីស្រឡាញ់ដៃចៅម៉ែរីនេះនឹងចែករំលែកដល់សិស្សជាទីស្រឡាញ់ទាំងអស់គ្នាដោយការពេញចិត្តអញ្ចឹងទាំងអស់គ្នាជឿសូមពិចារណាចាំជឿព្រោះម៉ែនឹងមិនបានចោះរីសីឲ្យក៏ខទេប៉ុន្តែជារួមគឺតែងតែមកមើលប្រចាំខែមានថ្ងៃទី30/29ថ្ងៃ1អញ្ចឹងម៉ែក៏អាចមានឱកាសមើលបានម៉ែក៏រីនឹងមកមើលឲ្យទាំងអស់គ្នាជារៀងរាល់ខែមានថ្ងៃហ្នឹងគេហៅថាថ្ងៃហ្នឹងគឺជាថ្ងៃល្អបបៃដំគោះអីជំនាញរបស់ម៉ែបំផុតគឺការរៀបចំផ្ទះចោះនឹងហើមនេះចោះដង្ហើមនាគហ្នឹងម៉ែចង់ប្រាប់កូនថាអញ្ចេះគឺនៅពេលដែរទាំងអស់គ្នាកំពុងតែមកចូលមើលម៉ែនៅក្នុងការទស្សទាយណោះនៅក្នុងការទស្សទាយម៉ែកំពុងទស្សទាយឲ្យកូនយ៉ាងនេះណាម៉ែនិយាយឲ្យកូនអធិប្បាយឲ្យកូនស្ដាប់បន្តិចណោះគឺពេលដែលម៉ែកំពុងទស្សទាយឲ្យពួកកូនគឺគេហៅថាការពឹងដួងចិត្តាអញ្ចឹងនៅពេលដែលយើងពឹងដួងចិត្តានាំផ្លូវយើងគឺនៅពេលដែលយើងប្រើដួងចិត្តានាំផ្លូវអ្វីដែលយើងគួរពឹងមួយទៀតក៏គឺ
យើងត្រូវតែមានសិលធម៌សោតធម៌រក្សាសិលគឺការពៀដួងចិត្តាយើងដូចគ្នាដើម្បីកុំឲ្យមានអវ័យមកធ្វើបាបដួងចិត្តាយើងបានការដែលយើងនៅពឹងដួងចិត្តាមានន័យថាយើងអត់ទាន់ស្ដុកស្ដំនេះយើងអត់ទាន់ជប់គ្រូដល់ល្អពិតប្រាកដទេអញ្ចឹងយើងត្រូវពឹងដួងចិត្តាឲ្យនាំផ្លូវយើងនាំយើងទៅធ្លាក់រណ្ដៅខ្លះទៅនាំយើងទៅចូលភក់អញ្ចឹងទៅនាំយើងឡើងភ្នំអញ្ចឹងទៅនាំយើងចុះនេះចុះនោះយើងគឺមិនអាចហាមគាត់អវ័យបានឡើយអ្នកខ្លះគឺគាត់ខ្លួនតាទេអញ្ចឹងនៅពេលដែលគាត់ខ្លួនតាទេគឺគាត់មានតែដួងចិត្តានាំផ្លូវគាត់ទៅវិជ្ជទៅវេវគាត់អត់ដឹងទេអានឹងប្រហែលហ្នឹងប៉ុន្តែនៅពេលដែលយើងមានគ្រូដែលខ្លាំងខ្លាម្នាក់ដែលនាំផ្លូវយើងដូចម៉ែមើលរិស័យឲ្យកូនយ៉ាងនេះម៉ែក៏កូនកែដោយរបៀបណានៅក្នុងខែនេះនៅពេលដែលកូនឈឺកូនកែយ៉ាងម៉េចអានឹងគឺគេហៅដួងចិត្តានាំផ្លូវត្រូវអត់អញ្ចឹងទៅអាអ្វីដែលកូនគួរគប្បីនឹងធ្វើនៅក្នុងបច្ចុប្បន្នខណៈដែលកូនមិនទាន់មានផ្ទះដែលពោពេញទៅដោយដង្ហើមអ្នកត្រៃភូមិទេគឺមានន័យថាកូនអត់ទាន់មានភាពស្ដុកស្ដម្ភយ៉ាង 100% ទេអញ្ចឹងទៅណែនាំឲ្យកូនកូនរបស់ម៉ែសូត្រធម៌សមាធិសូត្រធម៌សមាធិដើម្បីកើតបញ្ញាយកបញ្ញានោះមកការពារធម៌សម្បត្តិរបស់ខ្លួនឯងបញ្ញានេះคล้ายជាអតិពលកម្លាំងដ៏មហាសាលឲ្យយើងអានឹងនៅពេលដែលយើងនឹងប្រើដួងចិត្តនាំផ្លូវប៉ុន្តែនៅពេលដែលយើងនឹងគឺមានសមត្ថភាពដែលអាចមានបុណ្យមានបារមីឲ្យយើងនឹងជួបរបស់ល្អបំផុតគឺដោយជាចៅម៉ែយ៉ាងនេះជាគ្រូនាំផ្លូវអ្នកទាំងអស់គ្នាបានយ៉ាង 100% គឺម៉ែទៅរៀបក្បួនផ្ទះឲ្យទាំងអស់គ្នានៅពេលដែលទាំងអស់គ្នាកំពុងមានបានរុងរឿងមែនតើទាំងអស់គ្នាគួរតែប្រុងប្រយ័ត្នឲ្យច្រើនពួកអីគឺឧបតហេតុគឺការដែលយើងខាតបង់ពេលណាយើងអត់ដឹងឯងអានេះអញ្ចឹងគឺសិតតែរឿងដែលនឹកស្មានមិនដល់ប៉ុន្តែវាកំណត់ឲ្យរៀបរយនៅក្នុងផ្ទះរបស់យើងអានេះអញ្ចឹងអញ្ចឹងទៅដូចផ្ទះរបស់កូនកូនបងកូនខ្ពស់ជាងតួផ្ទះគឺកូនជាពាក់គេណែនอน 100% អានឹងគេហៅថាក្បួនចោះដង្ហើមនេះត្រៃភូមិដែលជាជំនាញលេខ1របស់ចៅម៉ែហើយទៅចៅម៉ែទៅមើលផ្ទះឲ្យទាំងអស់គ្នាវាមានចាយខាគ្រូមានការដែលជួសជុលទាំងអស់គ្នាត្រូវត្រៀមខ្លួននៅក្នុងការជួសជុលផ្ទះអញ្ចឹងការជួសជុលផ្ទះធ្វើម្ដងគឺរួចស្អាតជារៀងរហូតទាំងអស់គ្នាចេះក្បួននឹងតែម្ដងគឺម៉ែបង្រៀនក្បួននឹងហើយអ្នកណាដែលគាត់នៅក្រៅប្រទេសមិនអាចមានលទ្ធភាពជួលម៉ែទៅទេទាំងអស់គ្នាក៏អាចចូលរៀនក្បួនរបស់ម៉ែបានដែរគឺតម្លៃ3500ដុល្លារនោះណាគឺរៀនទៅដើម្បីចេះកែតែខ្លួនឯងមកហើយវិជ្ជានេះគឺជារបស់មហានគររបស់យើងអាណាចក្រកម្ពុជារបស់ពួកយើងគឺទាំងអស់គ្នាគួរគប្បីយកត្រឡប់ទៅវិញណាគាហើយដូចម៉ែនេះមិនមែនចេះមកក្បួនទេម៉ែរៀននឹង15ឆ្នាំសញ្ញាបត្រពេញទេទាំងអស់អញ្ចឹងបើម៉ែទៅរៀបទេឲ្យអ្នកណាម៉ែដើរចេញមកផ្ទះអ្នកនឹងមានបានរុងរឿងដោយបតិហាហើយនៅពេលដែលយើងរៀបផ្ទះក្បួនដង្ហើមនេះវិញមកចង់ប្រាប់កូនថាអញ្ចឹងគឺកូនធ្វើ30កូនបាន100ណាកូនប្រើរយៈពេលលានៅក្នុងការកសាងគ្រប់យ៉ាងដែលជាដល់កោដៅនោះគឺកូនប្រើ3ឆ្នាំនេះប៉ុន្តែនៅពេលដែលកូនខ្លួនទៅទេទម្លងមូលសុទ្ធយើងអត់មានអ្វីទាំងអស់គឺយើងត្រូវប្រើវេលាដាក់កម្លាំង 100% ហើយទាំងរំដោះកោដៅយូរប្រើ10ឆ្នាំ20ឆ្នាំអ្នកខ្លះពេញមកជីវិតអត់ទាន់មានភាពជោគជ័យទេយូរគិតយ៉ាងម៉េចខាអានឹងមួយតែបើយូរមានគ្រូកូនប្រាប់គ្រូប្រាប់ទាំងអស់គ្រប់យ៉ាងទាំងអស់ឲ្យកូនចេះដល់ខ្លួនឯងហើយវិជ្ជានេះគឺកូនជួលម៉ែតែម្ដងក៏ចប់ណាមិនបាច់ជួល2ដងមិនចាំបាច់ជួល3ដងអានឹងអញ្ចឹងណាអញ្ចឹងទៅណែនាំបានប៉ុណ្ណឹងសម្រាប់អ្នកណាចង់ជួលម៉ែឲ្យទៅមើលហុងស៊ុយឲ្យគឺជំនាញរបស់ចៅម៉ែតែម្ដងគឺកូនមានក្តីសង្ឃឹមភាពស្ដុកស្ដំគឺជារបស់កូនឯងហើយម៉ែតើកូនយ៉ាងម៉េចទៅកូនស័ក្តិសមនឹងជួលម៉ែទៅគឺកូនស័ក្តិសមនឹងជួលម៉ែទៅពេលដែលកូនគឺកំពុងតែស្ដុកស្ដំបំផុតណាកូនគួរទៅទៅឆៃផ្ទះកូនដើម្បីភាពគេហៅថាការយឺនយ៉ាន់ថាការដៃកំណត់ថាបញ្ជាក់ថាគឺយកអ្នកជំនាញទៅពិនិត្យផ្ទះកូនដើម្បីថាផ្ទះកូនគឺមានសុវត្ថិភាពនៅក្នុងការស្ដុកស្ដំឬអត់ណាព្រោះអីអ្នកខ្លះមានចង់ងាប់កប់មេឃតែទីបញ្ចប់ធ្លាក់កប់អាចលេណាយូក៏ដឹងហ៎យូអត់ដឹងហ៎ថាពេលណាយូធ្លាក់ព្រោះអីដឹងហ៎កូននៅពេលដែលយូធ្លាក់បែបហ្នឹងយូកក់នោះយូខ្ពស់មេឃយូធ្លាក់ម្ដងហ៎បាយក្បាលហូរឈាមណាបាត់ចិត្តសាហៈនេះអាណាគេជួយកូនតន់វើយដល់ពេលហ្នឹងយូអត់មានលទ្ធភាពមកជួបម៉ែទេតែនៅពេលដែលកូនមានលទ្ធភាព 100% កូនត្រូវបញ្ញាប់
នាំខ្លួនឯងមកជួបម៉ែដើម្បីទៅឃ្លាផ្ទះកូនឲ្យរៀបរយរួចរាល់ដើម្បីការពារនៅអវ័យដែលជាយថាហេតុកើតឡើងសម្រាប់ជីវិតយើងនៅពេលដែលយើងមានផ្ទះដែលយើងរស់នៅជាមួយផ្ទះដង្ហើមនេះគេហៅថាភ្នោមនុស្សរស់ភ្នោមនុស្សរស់ហ្នឹងវាជួយយើងខ្លាំងមែនទែនធ្វើឲ្យយើងមានសុវត្ថិភាពមានបានតកូនតចៅតផៅសណ្ដាន1លានភាគរយអានេះមកការ៉ាន់ទីតែម្ដងហើយដូចទ្វារផ្ទះរបស់យើងដែលគ្រូមួយចំនួនគឺក៏អត់ដែរដឹងប្រាប់កូនទេចង់និយាយចឹងណាគាត់ដឹងឯថាតើផ្ទះរបស់កូនមានចំណុចកន្លែងណាដែលធ្វើឲ្យកូនរលុយចូលផ្ទះបានជារៀងរហូតតែម្ដងគឺលុយចូលមកមនុស្សនៅពេលដែលវារលុយចូលណាគឺវាសុបាយចិត្តវា happy ទោះបីវាចាយលាយយ៉ាងណាក៏វាអត់ខ្វល់ទេសំខាន់លុយវាបានចូលវាក៏ happy ពេលដែលលុយចូលហើយអញ្ចឹងទៅគឺយើងមានទូនាទីគឺយើងរៀបចំមាត់ទ្វារផ្ទះយើងឲ្យបានត្រឹមត្រូវមាត់ទ្វារផ្ទះរបស់យើងត្រូវមានខ្នាតណាខ្នាតនេះមាន3ខ្នាតទ្វារផ្ទះរបស់យើងគឺអាហ្នឹងដកស្រង់ចេញពីក្បួនដង្ហើមនេះរបស់យើងអញ្ចឹងទៅមាត់ទ្វារផ្ទះរបស់យើងគឺអាទ្វារធំចូលផ្ទះមួយសន្លឹកសន្លឹកមួយចំហៀងណាតែវាត្រូវពីសន្លឹកបើកចូលតែម្ដងអាហ្នឹងប៉ុន្តែមួយចំហៀងហ្នឹងគឺខ្នាតតូចជាង89កម្ពស់210ឡើងទៅតមក107សេនទីម៉ែត្រចាប់ពីកម្ពស់វា210សេនទីម៉ែត្រឡើងទៅយើងចង់250ដល់ចំពោះប៉ុណ្ណាក៏បានដែរតមកក៏វាមាន120សេនទីម៉ែត្រគឺជាសន្លឹកអត់មានពាក់ព័ន្ធជាមួយនឹងសុំទ្វារទេឃើញទេតមកទៀតយើងត្រូវមានកាន់ធរណី 5x5 ធរណី 5x5 ដើម្បីអីនៅពេលដែលយើងមានទ្វារដែលបើកចូលហើយគឺយើងមានធរណីខាងទ្វារយើងទៀតគឺមានន័យថាទ្រព្យសម្បត្តិរបស់យើងនឹងចូលរាល់រាល់ថ្ងៃចូលមកមិនដាច់គេហៅថាវាមិនខកខានទេអានេះអញ្ចឹងគឺវាចូលវានាំទ្រព្យចូលតែឲ្យយើងរហូតយើងមានឱកាសពួកអីធម្មតាតែតែយើងធ្វើនៅលើចក្រវាលនេះយើងនឹងជួបខ្យល់មានខ្យល់แน่นอนចឹងតើវានឹងនាំខ្យល់ចូលផ្ទះយើងបានឡើងល្អតែម្ដងអាហ្នឹងគឺក្បួនគេហៅថាដានរ៉េតគឺជំហានទី1ច្រកទី1នៅក្នុងការដែលយើងចាក់ហុងស៊ុយដែលគេហៅហុងស៊ុយដែលហៅមៀនហ្នឹងណាអឺប៉ុន្តែក្បួននេះដែលម៉ែឈ្មោះរបស់វាពិតក៏គឺត្រៃភូមិនៅហៅមៀនណាគឺជាក្បួនវិស្ណុលោករបស់ពួកយើងដែលក្បួនសាងនគរទាំងមូលដែល10000ឆ្នាំដែលបាត់បង់កន្លងមកអញ្ចឹងទៅទាំងអស់គ្នាជាកូនខ្មែរគួរស័ក្តិសមយកទៅវិញថាចឹងទៅត្រូវចេះរៀងខ្លួនឲ្យចេះទាំងអស់គ្នាទៅហើយទាំងអស់គ្នារៀបហើយ3ខែដឹងលទ្ធផលហើយតាមពិតវាអត់ដល់ទេប៉ុន្តែវាទៅរឿយរឿយតែបើ3ឆ្នាំគឺកំឡុងពេញបឹបយូរមានលុយគឺសល់ឆ្ងល់ហេះរលុយបានតែអសល់ហេះលាយនឹងបិលចឹងអានឹងមួយដែរណាមុននឹងយើងចង់ជួគ្រូហុងស៊ុយយើងត្រូវមានកាតព្វកិច្ចអីខ្លះមុននឹងយើងចង់បលោកចូលនៅក្នុងវិស័យដែលយើងរៀបចំផ្ទះរៀបក្បួនតម្រាគ្រប់គ្រប់យ៉ាងទាំងអស់យើងត្រូវមកសិក្សាឲ្យដឹងថាអ្វីដែលភាពច្បាស់លាស់ភាពច្បាស់លាស់កូនម៉ែចង់ប្រាប់កូនថាអញ្ចឹងថាក្បួនហុងស៊ុយច្បាស់លាស់បំផុតគឺកូនត្រូវដឹងខ្នាតផ្ទះព្រោះអីការរៀបផ្ទះយូរត្រូវដឹងខ្នាតផ្ទះបើគ្រូម្នាក់នឹងចូលទៅដល់ក្នុងផ្ទះកូនអត់ដឹងខ្នាតផ្ទះហ្នឹងអត់ដឹងកែបែបណាហ្នឹងអានេះអញ្ចឹងមិនមែនវាយដំផ្ទះកូនប្រេះប្រដាសយល់ទេកូនដូចជាដើរជីដើមជីដើរហ្នឹងគ្រូនឹងត្រូវដឹងថាជីដើរវាជួយអីបានខ្លះជីដើរហ្នឹងគឺជួយសុខភាពជីដើរហ្នឹងគឺជួយអាយុជីវិតណាតំណាងឲ្យអាយុរបស់ម្ចាស់ផ្ទះអញ្ចឹងជីដើរហ្នឹងគឺមើលយ៉ាងម៉េចជីដើរហ្នឹងគឺដើរចូលទៅណាគឺជីដើរហ្នឹងខាងស្ដាំដៃគឺជីដើរហ្នឹងគេហៅថាណាគឺជីដើររបស់មនុស្សស្រីខាងស្ដាំដៃដើរចូលទៅខាងស្ដាំដៃអញ្ចឹងបើជីដើរហ្នឹងខាងឆ្វេងដៃគឺជីដើរហ្នឹងរបស់មនុស្សប្រុសបើជីដើរហ្នឹងគឺជីដើរហ្នឹងគូគឺមានន័យថាអញ្ចឹងម្ចាស់ស្រីនឹងនៅក្នុងផ្ទះនឹងគឺឈឺច្រើននឹងអត់សុខភាពមិនសូវល្អទេអាយុខ្លីនឿយហត់អាយុខ្លីហើយនៅពេលដែលយើងកែចិត្តកែបែបណាកែចិត្តគឺចិត្តគឺកុំឲ្យចិត្តនឹងគឺមានលេខគូគឺគេហៅថាចិត្តដែលសេះគូដែលយើងយកអីមកកែកែឲ្យវាសមរម្យភាពស្រស់ស្អាត 50% តម្រា 50% ការប្រើជីវិតរស់នៅយ៉ាងប៉ិនប្រកបរបស់កូនកូនសិស្សរបស់ម៉ែអានឹងគឺគេហៅថាការកែយ៉ាងត្រឹមត្រូវនឹងអត់អញ្ចឹងមុននឹងយើងចូលប្រឡូកនៅក្នុងពិភពក្បួនអនឡាញអ្វីក៏ដោយគឺពាក់ព័ន្ធនឹងតម្រាអ្វីក៏ដោយហុងស៊ុយអីក៏ដោយយើងត្រូវមកដឹងឲ្យច្បាស់សិនតើគ្រូដែលយើងជួលទៅនឹងចេះពិតប្រាកដឬអត់មិនមែនជួលតែគ្រូមួសួរយកទៅបោកលុយយើងទេណាកូនព្រោះអីរឿងនេះរឿងធំមិនមែនតូចទេនៅពេលដែលយើងជួលគ្រូដែលមិនចេះទេទៅរៀបចំផ្ទះឲ្យយើងគឺគ្រូនឹងបំផ្លាញយើងបានបំផ្លាញមិនខ្មិចគឺក៏អត់ចេះរៀបទៅទាំងខុសទាំងវិនិច្ឆ័យឲ្យយើងអ្នកខ្លះរៀបពី3ខែទៅ
ខ្ទេចអស់លេងអាលាយដូច7ចឹងទៅអានឹងប្រហែលនឹងមានរឿងគ្រប់យ៉ាងទាំងអស់កើតឡើងទាំងអស់តែម្ដងចឹងទៅគឺគ្រូគេត្រូវដឹងចំណុចកន្លែងណាសំខាន់នៅក្នុងហួចចៃបេះដូងឆ្អឹងនេះរបស់កូនហ្នឹងគឺគេដឹងមកអានឹងចឹងគ្រូមួយតែគេធ្វើជាគ្រូយើងដែលគេហែកមកថាអឺខ្ញុំជាគ្រូហើយដែលមានសញ្ញាបត្រហើយបើគេប្រៀបជាដុកទ័រវិញដុកទ័រដែលគេជាប់សញ្ញាបត្រពីបែបបរទេសមកហើយអានឹងចឹងទៅគេហ៊ានទៅវះទៅកាត់យើងបានត្រូវអត់អ្នកខ្លះចេះទិញទួចក៏ហ៊ានថ្លើមធំពីសមែនទៅវះគេអានឹងប្រហែលហ្នឹងណាកូនណាហើយក៏កុំជឿគេប្រេះប្រាស់នៅក្នុងការវះតែយើងគឺមានតម្លៃដូចរូបរាងរបស់យើងចឹងបើយើងធ្វើខុសឆ្គងកន្លែងណាមួយស្មើនឹងយើងវះកាត់ខ្លួនឯងភ្លេចយកកត្រៃចេញមកពីក្នុងពោះហ្នឹងណាយើងចាំបាច់ទៅវះយកចេញថាអានឹងបញ្ហាវាកើតឡើងហើយយើងអស់លុយណាមិនមែនអត់អស់លុយការវះដំទេគឺអស់លុយអានឹងចឹងណែនាំបើយើងមិនចេះទេសូមអ្នកទាំងអស់គ្នាឲ្យអ្នកជំនាញទៅមើលទេហើយយើងមើលនៅពេលណានៅពេលដែលយើងអសន្នយើងមានលុយឯងមានលទ្ធភាពឯងព្រោះជួលគ្រូតែតែយើងអស់លុយឯងហើយយើងត្រូវត្រៀមលុយសម្រាប់ការជួសជុលទៀតអានឹងគឺគ្រូបាអាចារ្យរបស់យើងតមកទៀតម៉ែណែនាំមួយទៀតក៏គឺណែនាំឲ្យកូនកូនទាំងអស់គ្នាមកសិក្សាសិនដូចថាកូនចង់ជួលម៉ែទៅកូនត្រូវមកមើលសិនតើកូនពេញចិត្តឬអត់ទាំងស្នាដៃទាំងការនិយាយចៅម៉ែវិចេះប៉ុណ្ណាអញជួលវាបានឬអត់លុយអញណាអានឹងប្រហែលនឹងយូរត្រូវមកសិក្សាឲ្យដឹងប្រវត្តិសិនតើគ្រូនឹងយើងសង្ឃឹមបានឬអត់ទុកចិត្តបានប៉ុណ្ណាតើគ្រូនឹងទទួលខុសត្រូវឬអត់កន្លែងនឹងមានអ្វីឲ្យយើងខ្លះនៅពេលដែលអ្នកទាំងអស់គ្នាជួលទៅអានឹងចឹងអញ្ចឹងទៅម៉ែក៏សូមឆ្លៀតឱកាសនៅក្នុងការនិយាយនៅពេលដែលទាំងអស់គ្នាជាសិស្សរបស់ម៉ែនៅក្នុងការចោះដង្ហើមនេះគឺទាំងអស់គ្នានឹងបានទី1ទាំងអស់គ្នានឹងបានប្រែនរបស់ម៉ែនេះបានចេះណាម៉ែនឹងឲ្យទាំងអស់គ្នានៅក្នុងការជីកដោជុំមុខឲ្យទាំងអស់គ្នាណាអានេះលេគឺជីលេសើមដួងលេហុងសុយរបស់ម៉ែលេសេរីមង្គលដែលម៉ែអបិស័យរៀបរយរួចរាល់អស់ហើយអញ្ចឹងតោះទាំងអស់គ្នាលៀបទៅដើម្បីសើមដួងសើមងៅហេងឲ្យខ្លួនឯងអញ្ចឹងម៉ែក៏ថែមអានឹងគឺឲ្យអ្នកទាំងអស់គ្នាចំនួន12ដបគឺ12មុខណា12មុខណាគឺឲ្យទាំងអស់គ្នាលៀបសើមដួងចៃកូនចៃប្តីលៀបតមកទៀតទាំងអស់គ្នានឹងបានយន់មកគូដើម្បីបិទនៅលើធ្នឹមផ្ទះណាអានឹងគឺការរៀបចំក្បួនផ្ទះតមកទៀតទាំងអស់គ្នាក៏បានក្រុមកម្មពុទ្ធរក្សាដែលជាគឺហៅថាក្របសីមាក្របសីមាកប់ដែលពត់សីមាឲ្យផ្ទះទាំងអស់គ្នាដើម្បីសេរីមង្គលគឺក្បួនត្រៃភូមិម៉ែរៀបក្បួនឲ្យ5ក្បួននៅក្នុងការចោះដង្ហើមនេះហើយម៉ែនឹងក៏នាំខ្លួនឯងទៅចោះដង្ហើមនេះឲ្យកូននៅក្នុងផ្ទះរៀបចំកន្លែងដេកគ្រប់បែបយ៉ាងឲ្យកូនទាំងអស់តមកទៀតអ្វីដែលទាំងអស់គ្នាបានមួយទៀតគឺមេរៀនដែលកូនត្រូវចេះដល់ខ្លួនឯងណាគឺតម្លៃ3500ដុល្លារគឺម៉ែបកុលឲ្យកូនអេតចូលក្រុមគឺរៀនតឡត់ការជារៀងរហូតមិនដកកូនចេញពីមេរៀនទេរៀននៅក្នុង Channel Telegram តមកទៀតអ្វីដែលទាំងអស់គ្នាបានមួយទៀតគឺទាំងអស់គ្នាបានសិតជាសិស្ស VIP របស់ម៉ែចូលទៅក្នុងក្រុម VIP ដែលជាក្រុមដែលមានសិតទេគ្រប់វិនាទីទាំងអស់រហូតដល់កសាងផ្ទះរៀបរយរួចរាល់ជោគជ័យតអរគុណមានសិតម៉ែអើយខ្ញុំយ៉ាងនេះម៉ែខ្ញុំទិញទូយ៉ាងនេះម៉ែខ្ញុំទិញកៅអីយ៉ាងនេះត្រូវទេម៉ែម៉ែខ្ញុំធ្វើទិញទូយ៉ាងនេះម៉ែត្រូវទេម៉ែខ្ញុំតតសរយ៉ាងនេះត្រូវទេគឺកូនមានចេះក្បួននឹងទាំងអស់យល់អត់គឺម៉ែនៅចាំជួយកូនគ្រប់វិនាទីរហូតដល់កូនកសាងផ្ទះរួចអានេះហើយគឺជាភាពទទួលខុសត្រូវរបស់ចៅម៉ែនៅពេលដែលម៉ែជាគ្រូរបស់កូនណាជាមាតាគឺជាបងស្រីគឺជាកល្យាណមិត្តដ៏ល្អឲ្យកូនអានឹងគឺជាភាពទទួលខុសត្រូវរបស់ក្រុមហ៊ុនរចនាផាឡេថៃឡែនរបស់ម៉ែអញ្ចឹងទៅម៉ែបើក្រុមហ៊ុនយ៉ាងស្របច្បាប់ត្រឹមត្រូវអញ្ចឹងទាំងអស់គ្នាអាចជឿទុកចិត្តបាន1%នៅក្នុងការដែលទាំងអស់គ្នាមកមើលម៉ែហើយទាំងអស់គ្នាជឿទុកចិត្តនៅក្នុងការអញ្ជើញម៉ែទៅរៀបចំផ្ទះសួរថាម៉ែនៅប្រទេសណាម៉ែទៅខ្លះទៅប្រទេសណាក៏ទៅដែរឲ្យតែមានលុយជួលម៉ែទៅទាំងអស់ព្រោះម៉ែជាមនុស្សស្រីដែលពោពេញទៅដោយសេរីភាពអញ្ចឹងទៅបានគ្រប់ប្រទេសទាំងអស់គ្មានអ្នកណាខាត់ខាំងមនុស្សវាអត់ប្តីអាហ្នឹងអញ្ចឹងទៅបានគ្រប់ប្រទេសអូខេម៉ែណាខាបើកូនចង់មានស្ដុកស្ដាំចង់សធីលឿនជួលម៉ែទៅរៀបផ្ទះការ៉ាន់ទីអាហ្នឹងការ៉ាន់ទីថាមានខាអត់មានមកលេងសើចមួយទេប៉ុន្តែយូរត្រូវត្រៀមលុយច្រើនបន្តិចទេយល់អត់ត្រៀមលុយហ្នឹងហើយយូរត្រូវត្រៀមលុយគោះដំផ្ទះតើទៅមានហើយបើកូនខុសបើកូនវាយហើយតែនិយាយហើយណាបើកូនកូនត្រូវចាក់ការដូចថាបើកូនកូនណាខ្ពស់ជាងតួផ្ទះចឹងទៅម៉ែប្រាប់ឯងបើកូនកូនត្រូវធ្វើកន្លែងណាទ្វារចំណាកន្លែងណាធ្វើអីម៉ែតែម្នាក់គាត់ដែលមានសិទ្ធវាយដំផ្ទះកូនគ្រូសេងយូរកុំឲ្យវាយប្រច័ណ្ឌអាលាយដូចបិលយល់អត់ម៉ែនិយាយហើយកុំថាបានប្រាប់អាហ្នឹងនិយាយឲ្យច្បាស់ព្រោះអីម៉ែឃើញសិស្សម៉ែយំច្រើននេះអីណា
្រូម្នាក់ម្នាក់ចេះរៀងរៀងខ្លួនប៉ុន្តែអត់មានកម្លាំងមកវាយទេកូនដំទេកូនឯណាតែគ្រូម៉ែនេះគឺមានសិទ្ធមានកម្លាំងបរិបូរនៅក្នុងការរៀបត្រីភូមិឲ្យកូនមានយ៉ាងមលានភិរយព្រោះម៉ែមានគុណធម៌ព្រោះម៉ែមានក្បួនបំៃយ៉ាងច្បាស់លាស់មានសញ្ញាបត្រក្នុងការសិក្សាត្រឹមត្រូវមានកម្លាំងមានការទទួលខុសត្រូវពិតប្រាកដនៅចាំឈរមើលឲ្យកូនធ្វើមិនអត់ទទួលខុសត្រូវមលានភិរយឲ្យកូនអត់ឲ្យកូននៅម្នាក់ឯងឡើយមិនអនុញ្ញាតឲ្យសិស្សខ្ញុំវេទនាម្នាក់ឯងឡើយអានឹងគឺអ្វីដែលជាខ្ញុំអញ្ចឹងទៅទាំងអស់គ្នាអាចជឿទុកចិត្តបាន1លានភិរយយូកំភៃណាបើកូនហ៊ានរៀបដង្ហើមនេះយូហ៊ានមានភាពស្ដុកស្ដំមួយជីវិតតពុជតចៅតសណ្ដានយើងយើងលែងក្រទៀតហើយកូនណាម៉ែប្រាប់កូនបានប៉ុណ្ណឹងយូលែងក្រនៅពេលដែលផ្ទះកូនណាបង្គុនទៀបជាងតួផ្ទះមួយទឹកយូមានណែណោះយូមិនអាចទៅពាក់ទេយូមិនអាចក្រទេកូនប៉ុន្តែវាផ្ទះមួយវាមានរឿងកើតឡើងដូចទ្វារបុកប៉ះទ្វារវាប្រហែលមាត់សំដីប៉ឹងគ្នាត្រូវអត់អើអីចឹងណាវាមានរឿងឡាយយ៉ាងមកមកមានរឿងជាច្រើនអញ្ចឹងនៅពេលដែលផ្ទះវាឲ្យតយូរាប់មិនដែរយូទទួលមិនបានទេព្រោះវាឲ្យតវាហ្វឹកមកហ្មងណាជាពិសេសទឹះដែលដូចដាក់អ្នកណាក៏ចង់ទិញផ្ទះចឹងត្រូវជួលគ្រូទៅរើសតើគួរទិញផ្ទះប្រភេទណាអង្សាយ៉ាងម៉េចមើលទាំងអស់ផ្ទះហ្នឹងអាហ្នឹងមុននឹងគេទិញផ្ទះមួយមួយគាត់ណាមិនចេះទិញពឹបៗអាខ្លះណាធ្វើភូមិគ្រឹះហើយអត់មានបាននៅទេជំនាញរបស់ម៉ែជាងគេគឺការដែលរៀបក្បួនដង្ហើមនេះចោះដង្ហើមនេះសើមអក្រយ័ន្តពេញខ្លួនឲ្យទាំងអស់គ្នាអញ្ចឹងម៉ែមកអង្គុយកន្លែងនេះបានគឺម៉ែអញ្ចឹងយល់ទេម៉ែជាគ្រូខាម៉ែគឺជាគ្រូដែលជាគ្រូខ្លាំងខាមែនថាអឺមកនិយាយបែបអូមានគ្រូណាខ្លាំងគេមកអួតហ្នឹងបើខ្ញុំមិននិយាយអ្នកខ្ញុំមិនដឹងមិនស្គាល់ខ្ញុំអញ្ចឹងសម្រាប់ខ្ញុំវិញគឺដូចថាសិស្សរបស់ខ្ញុំហ្នឹងគឺគាត់ដើរគាត់លំបាកហើយគាត់ក្រណាអញ្ចឹងទៅទាំងអស់គ្នាមកជួបម៉ែទាំងអស់គ្នាមានឱកាសមានណាទាំងអស់គ្នាមានឱកាសធ្វើលោកជំទាវព្រោះខ្ញុំហ្នឹងក្រខ្ញុំសាងឲ្យខ្លួនឯងខ្លាចជាលោកជំទាវហ่ะយល់ទេខ្ញុំហ្នឹងកើតមកតកោក្រទេខ្ញុំមិនមែនមានទេខ្ញុំមានកើតមកចាំមានទេតែខ្ញុំហ្នឹងចាំថ្ងៃធ្វើខ្ជិលនិយាយហ្នឹងអញ្ចឹងនាំទាំងអស់គ្នាប្អើលហ្នឹងអូខេក្រហោមលឺហ្នឹងហើយក្រហោមលឺតោះម៉ែទៅគុនយូចង់ក្រហោមលឺយូក៏នៅដល់សិនណាប៉ុន្តែបើយូចង់មានយូទៅហៅម៉ែទៅមកជីវិតគុនត្រូវជួបម៉ែតែឱកាសនៅក្នុងការជួបមិនគុនចង់ជួបជួបទេណាគុនណាព្រោះអីដឹងហ៎ព្រោះថាគឺម៉ែក៏ចិត្តធ្វើដំណើរចេញទៅប្រទេសប្តីម៉ែហើយបើគាត់មកម៉ែនឹងទៅតាមគាត់ភ្លាមតែម្ដងគាត់ក៏មិនព្រមឲ្យម៉ែមកឡាយមកបែបនេះទេអានយូត្រូវដឹងដែរណាមានរយៈវេលាកំណត់របស់ម៉ែដែរវាមិនមែនម៉ែត្រូវតែនៅនឹងរហូតទេកូនអានេះចឹងណាឥឡូវនឹងម៉ែក៏លាកូនទៅព្រោះអត់ថ្មហើយទូរស័ព្ទវាអត់ថ្មហើយនៅទីនេះគឺក្តីស្រឡាញ់គឺជាការពិតដោយភាពស្មោះត្រង់ចេញពីកៅអោបេះដូងកូនពេញឬមិនពេញអត់សំខាន់នឹងអត់សំខាន់គឺកូនត្រូវមកស្គាល់មកដឹងសិនមុននឹងកូនចង់ពេញអីកូនត្រូវសួរសិនណាតើវាមានប្រយោជន៍អីសម្រាប់កូនឬអត់អានេះពេលដែលកូនចាយអីទៅកូនចាយឲ្យសុខចិត្តបើកូនចាយលុយឲ្យអត់សុខចិត្តខាងក្រុមហ៊ុនម៉ែក៏ត្រូវការដែរកន្លែងហ្នឹងណាគឺកន្លែងម៉ែសំណាក់របស់ម៉ែបើទាំងអស់គ្នាចាយទៅទាំងអស់គ្នាទាំងអឺតអត់មិនរីករាយពួកយើងក៏អត់ពេញចិត្តឲ្យទាំងអស់គ្នាចាយដែរចាយដោយការជឿជាក់ចាយដោយក្តីស្រឡាញ់ចាយដោយការពេញចិត្តចាំចាយកន្លែងហ្នឹងណាអូយមើលបងតើមកនៅណាតើមកអនឡាញចិត្តចប់ឲ្យ2ម៉ោងហើយណា2ម៉ោងកន្លះអុយអ្នកណាហ្នឹងអូនបងអើយអូនអានមិនត្រូវទេបងសំឡាញ់ណាបងអសេះស្អីគេសេះអសសត់អង់គ្លេសមិននឹកមិនចេះអង់គ្លេសផងអង់គ្លេសអូនបានចេះញ៉ែអារ៉ាប់ទេអង់គ្លេសបាននិយាយញ៉ែប្តីណាអឺឃើញគេបានប្តីអារ៉ាប់ឃើញគេធ្វើអារ៉ាប់អត់ណាឃើញអត់គេដូចអត់ឥឡូវហ្នឹងមានហ្នឹងហាចាយអ្នកតែងខ្លួនឯងខ្ញុំអូអ្នកតែងខ្លួននោះអ្នកតែងខ្លួនថ្ងៃមុនទៅដាក់ទៅដល់តែបងឯងហ្នឹងអ្នកតែងខ្លួនណា
អើនិយាយអស់ថ្មណាឲ្យទៅពេលបាន live ផ្ដាច់ព្រលឹងយ៉ាងណាឃើញហើយ live ផ្ដាច់ព្រលឹងអូអូយ៉ាពីដឹកគ្នាខ្លៅយ៉ាងណាអោកើនเวลาแล้วเนาะចាំមើលម៉ែទៅអារ៉ាប់បាត់យូរស្ដាយក្រោយយូរយូរឡើយយូរចង់ជួបក៏ជួបមិនដែរជួបលែងបានហើយគឺខ្លាចជាមនុស្សស្រីសូងសាក់ទៅហើយខ្លាចជាមនុស្សស្រីដែរយូរជួបយ៉ាទៅแล้วค่ะដឹងឬអត់ទាំងអស់គ្នាស្រឡាញ់ព្រោះអីយើងជាស្រីដូចគ្នាគេយើងជាស្រីដូចគ្នាយើងក៏មានអារម្មណ៍ថាអុយវាស្និទ្ធស្នាលគ្នាអីចឹងណាអុយយូរស្រឡាញ់ហើយថ្ងៃនេះគេគេធ្វើស្រីអារ៉ាប់ឯណាគេថាខ្ញុំមិនកុំសាអ៊ីមតាមព្រះម៉ែកុំសាអ៊ីមម៉ូតកៅឲ្យគ្រប់បែបយ៉ាងទាំងអស់បងអើយម៉ូតកៅអូននេះណាមនុស្សវាចឹងណាតែងកៅគ្រប់ម៉ូតគ្រប់ម៉ាទាំងអស់ស្រួយម៉ាកៅនេះវាឆែកអូប្រហែលរាប់ឃើញពេញចិត្តក្លឹបនឹងអត់ប្រហែលរាប់ឃើញគាត់គាត់ពេញចិត្តហ្មងពួកអីយើងពាក់កៅបែបហ្នឹងវាស្មូតលេងណាវាស្រួយងាមលេណាកៅអូនទិញហ្នឹង1000 2000បានអូនទិញពាក់ទៅអញ្ចឹងអគេថាមិនមានមានសាច់អាអូឡូវហ្នឹងហ่ะគឺខ្ញុំហ្នឹងវាមិនមិនធាត់ទេណាខ្ញុំវាអួបណាខ្ញុំ 1.59 អញ្ចឹងដល់ពេលដែលខ្ញុំ 1.59 គីឡូខ្ញុំ55គឺអួបស្អាតគួរឲ្យស្រឡាញ់ខ្ញុំមិនអាចឆ្កុំកំប្រឹងដូចកំប្រឹកព្រៃលើកមុនទៀតទេលើកមុនដូចខ្ញុំអាយុដូចខ្ញុំ45ឯងខ្ញុំលេមណាំនេះគឺកំពស់គីឡូអូខេអត់មានធាត់ឯងនេះណាណាំនេះឥឡូវហ្នឹងអស់ថ្មចាប់គ្នាត្រឹមហ្នឹងយើង